អានឹងជាការធម្មតាមិនមែនជាការលោភៈនេះគឺជាឆន្ទៈទៅវិញបាទហើយថ្ងៃនេះខ្ញុំចង់សួរអំពីរឿងទោសៈទៅដល់ប្រគុណម្ដងដើម្បីចង់ដឹងថាទោសៈនេះគឺខឹងខឹងដោយថាចំពោះអ្នកណាអ្នកណីអញ្ចឹងក៏ប៉ុន្តែអ្វីដែលអ្នកផ្សេងធ្វើឲ្យយើងខឹងថាតើពេលហ្នឹងយើងមានទោសៈដែរអត់ឬក៏យើងធ្វើរបៀបយ៉ាងម៉េចដើម្បីយើងទប់កំហឹងរបស់ផងយើងដើម្បីកុំឲ្យយើងធ្វើបាបប្រគុណជាបឋមសូមនមស្ការគណៈថ្វាយបង្គំចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគណៈថ្វាយបង្គំចំពោះព្រះធរានុធរៈគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយជាពិសេសសូមគណៈថ្វាយបង្គំចំពោះព្រះអង្គគ្រូអាចារ្យការវត្តពុទ្ធមង្គលវុទ្ធិធម្មវានស្ងួនហើយសូមចម្រើនពរចំពោះបងតនីដែលជាអ្នកសម្របសម្រួលនិងជាម្ចាស់នៃទូទស្សន៍ខ្មែរ TV នៅក្នុងថ្ងៃនេះយើងសិក្សាបន្តការលើកឡើងនេះចាត់ទុកថាជាការរៀនជាការសិក្សាទាំងអស់គ្នានៅពាក្យថាទោសៈទោសៈនឹងជាកិលេសទី2ដែលយើងកំពុងតែសិក្សាឬក៏ថាជាបាបទី2ដែលបាបហ្នឹងពុទ្ធជាម្ចាស់ព្រះអង្គលើកឡើងថាក្នុងចំណោមរបស់3គឺលោភៈទោសៈនិងមោហៈ3នោះព្រះអង្គសម្ដែងថាងាយលះជាងគេក្រោតក្រៀតជាងគេប៉ុន្តែងាយលះជាងគេប៉ុន្តែបើសិនបើលោភៈពិបាកលះដោយសារវាកើតជាមួយនឹងឆន្ទៈវាបន្លំគ្នាចា៎វាបន្លំគ្នាជាមួយមេត្តាអញ្ចឹងយើងមើលអត់សូវដឹងគេថាវាបែងភាគច្រើនជាប់ចិត្តគេថាជួយហើយមោហៈដោយសារវាកើតគ្រប់ពេលគ្រប់វេលាអញ្ចឹងទៅការវង្វេងឬការមិនជល់ហ្នឹងក៏វាជ្រៅអវិជ្ជាហ្នឹងគឺវាជ្រៅហ្នឹងណាអញ្ចឹងក៏ពិបាកលះប៉ុន្តែបើទោសៈងាយលះជាងពីព្រោះអ្នកដែលខឹងទាំងឡាយមិនដែរញញឹមស្រស់ទេតែខឹងហើយមកកញ្ញាខឹងញញឹមអត់ស្រស់ទេគឺថាដឹងហ្មងគឺថាងាយសម្គាល់ណាអញ្ចឹងកាលណាងាយសម្គាល់ទាំងខ្លួនឯងទាំងគេគឺច្បាស់ជាឆាប់បំបត្តិវាពីព្រោះមុខកញ្ញូវមុខក្រៀមដោយការមិនពេញចិត្តហ្នឹងវានឹងធ្វើឲ្យបុគ្គលហ្នឹងដឹងខ្លួនឯងលះគេក៏ដឹងយើងក៏ដឹងធ្វើឲ្យអត់ស្អាតទៀតបាទធ្វើឲ្យអត់ស្អាតអញ្ចឹងកាលណារបស់ណាដែលងាយដឹងគេឆាប់ដឹងគេឆាប់លឺអញ្ចឹងគឺងាយស្រួលនឹងរកវិធីគឺមនុស្សម្នាក់ៗចេះប្រឹងប្រែងរកវិធីដើម្បីគ្រប់គ្រងសេចក្តីក្រោធហ្នឹងពីព្រោះថាអ្នកដែលក្រោធទាំងឡាយក៏មកពីប៉ះអារម្មណ៍ដែលមិនពេញចិត្តចា៎ប៉ះអារម្មណ៍ដែលមិនពេញចិត្តឬក៏ថាមិនដូចបំណងរបស់ខ្លួនណាពាក្យថាទោសៈហ្នឹងប្រែមកថាការបន្ទោសការខឹងការក្រោធឬក៏ការបន្ទោសបន្ទោសហ្នឹងឧទាហរណ៍ថាបុគ្គលម្នាក់ធ្វើខុសហើយដល់ពេលអាខឹងក្នុងចិត្តនេះក៏ជាទោសៈហើយដល់ពេលអាបន្ទោសចេញមកក្រៅនេះក៏ជាទោសៈប៉ុន្តែតាមធម៌ហៅថាសេចក្តីក្រោធអានៅខាងក្នុងអាក្នុងចិត្តឬថាខឹងនៅក្នុងចិត្តហៅថាក្រោធហៅថាក្រោធដល់ពេលអាបន្ទោសចេញហៅថាទោសៈទោសៈបាទអញ្ចឹងវាមានយើងខ្មែរយើងថាខឹងក្រោធណាបាទខាងក្រោតបូករួមជាមួយគ្នាប៉ុន្តែពេលនេះគឺពាក្យថាក្រោតនិងពាក្យថាទោសៈហ្នឹងគឺដាក់ចូលជាមួយគ្នាទាំងអស់ចា៎ណាតែមួយតែបើយើងបែងចែកពាក្យថាក្រោតនិងពាក្យថាទោសៈគឺក្រោតខាងងុំក្នុងខ្លួនចា៎ណាដល់ពេលបញ្ចេញមកក្រៅដោយការនិយាយអាក្រក់ឬក៏ដោយឥរិយាបថអាក្រក់ណាចេញមកចង្អេងចង្អាងអាហ្នឹងជាប្រភេទនៃទោសៈនឹងបើយើងបែងចែកឲ្យផ្សេងគ្នាណាតែបើយើងមិនបែងចែកទេគឺនៅជាមួយគ្នាទេណាបាទអញ្ចឹងសំណួរបងលើកឡើងបាញ់មិញពាក់ព័ន្ធទៅនឹងការកំចាត់អញ្ចឹងហ្នឹងណាបាទកំចាត់បងនៅទោសៈឧទាហរណ៍ថាខឹងហើយត្រូវធ្វើម៉េចគេធ្វើឲ្យខឹងហើយតើធ្វើរបៀបយ៉ាងម៉េចដើម្បីកុំឲ្យខឹងតបទៅវិញតើកាលណាខឹងតបទៅវិញយើងនឹងធ្វើអាក្រក់ដែរនៅក្នុងពុទ្ធសាសនាហ្នឹងពាក្យខ្មែរហ្នឹងក៏មានប្រើពាក្យថាទោសៈហ្នឹងកំចាត់ដោយសិល
ដោយមានសិលណាគឺថាការមានសិលហ្នឹងកំចាត់មួយយ៉ាងគឺកំចាត់ត្រង់ថាមិនបន្ទុះចេញក្រៅណាកាលណាមិនបន្ទុះចេញក្រៅវាអត់យូរទេវាដូចភ្លើងបន្ទុះស័ក្តិហ្នឹងឆេះកាលណាយើងមិនបញ្ចេញមកក្រៅគឺវានឹងអស់ដូចយើងអត់ថែមអស់អូវាគ្រាន់តែអញ្ចឹងឯងណាគឺថាយើងខឹងប៉ុន្តែយើងកុំបន្ទុះដោយសម្ដីកុំធ្វើអេរិយាបថខាងក្រៅនឹងចងេងចងាងណាយើងទុកឲ្យខាងដែរអញ្ចឹងគឺវាឆាប់រលត់យូរយូរទៅវាអស់ទៅវិញវាចាញ់តិចម្ដងតិចម្ដងយូរយូរទៅវាអស់ទៅវិញវាឆាប់រលត់ដោយសារវាអត់មានអស់ដូចភ្លើងដែលឆេះហើយយើងអត់មានថែមអស់ណាហើយបើសិនបើយើងនិយាយអាក្រក់ទៅយើងនិយាយតាមកំហឹងយើងថែមអស់ថែមអស់ហើយចាក់សាំងទៀតហ្នឹងហើយថែមអស់ថែមសាំងទៅវាកាន់តែឆេះកាន់តែខ្លាំងកាន់តែខ្លាំងអញ្ចឹងបើគ្រាន់តែខឹងអញ្ចឹងគាត់ខឹងហើយគាត់អត់មាត់អីទាំងអស់គាត់ឆាប់បាត់វិញចាអូក៏អត់មាត់អត់និយាយអីទាំងអស់វាអាចគាត់ដូរអារម្មណ៍ទៅលឿនតែបើថាគាត់នៅនិយាយអីគឺគាត់នៅទៅជាប់នឹងជាប់នឹងកំហឹងបានយូរចេះទៅវិញទៅវិញទៅហ្នឹងទីមួយគឺយើងដោយការមិនបន្ទុកតាមទ្វាមកាយឬក៏វាចាណាមួយទៀតគឺដោយការចម្រើននៅមេត្តាចាណាមេត្តាចិត្តរបស់យើងហ្នឹងគឺយើងគិតដល់អ្នកដទៃនឹងចង់បានសុខណាគិតថាចង់បានសុខមេត្តាដោយថាយើងប្រើការស្រឡាញ់ចំពោះអ្នកដទៃប៉ុន្តែពេលដែលខឹងកើតឡើងវាអត់ស្រឡាញ់ទេណាព្រោះខឹងវាអត់ស្រឡាញ់ដល់ស្រឡាញ់វាអត់ខឹងវាផ្ទុយគ្នាព្រោះដូចថាងងឹតនិងភ្លឺកាលណាមានពន្លឺគឺបាត់ងងឹតកាលណាមានងងឹតគឺបាត់ភ្លឺណាអញ្ចឹងកាលណាយើងខឹងគឺអត់មានមេត្តាទេណាកាលណាយើងស្រឡាញ់គឺអត់មានស្អប់ទេអឺហ្នឹងហើយទុយគ្នាបាទតោសាស្មាស្អប់តែយើងស្អប់ហើយលែងស្រឡាញ់បាត់ស្រឡាញ់បាត់ហើយតែស្រឡាញ់លែងស្អប់អាហ្នឹងវាបច្ច្រាំងគ្នាចឹងមេត្តាទៅយើងអត់មានខ្លាំងការទេបាទអញ្ចឹងពុទ្ធសាសនាហ្នឹងឲ្យយកមេត្តាគឺតាមរយៈមានខន្តីនិងមេត្តាធម៌ពីរហ្នឹងសម្រាប់ពន្លត់ខន្តីនិងមេត្តាខន្តីគឺការអត់ធន់អត់ធន់ហ្នឹងចូលនៅក្នុងសិលដូចអាត្មាលើកឡើងថាមិនបន្ទុះដោយទ្វាកាយឬក៏ទ្វាវាចាគឺទុកធម្មតាទៅប្រកាយខឹងគឺទុកធម្មតាទៅវានឹងបាត់ទៅវិញតែមួយទៀតគឺដោយតាមរយៈប្រើមេត្តាមេត្តាហ្នឹងគឺដោយការពិចារណាដល់ទៅសត្វទាំងឡាយចង់បានសុខឃើញថាមនុស្សទាំងឡាយចង់បានសុខហើយធ្វើនឹងក្នុងគោលបំណងថាចង់បានសុខមិនមែនធ្វើនឹងព្រោះចង់ឲ្យយើងអាក្រក់ទេណាមិនមែនធ្វើព្រោះផ្កើនយើងឬក៏ធ្វើនឹងព្រោះហេតុអីទេគឺមកអំពីសត្វទាំងឡាយនឹងចង់បានសុខហើយស្មានតែធ្វើអញ្ចឹងទៅបានសុខណាដូចថាដូចប្រៀបបានដូចជាមនុស្សច្រឡំដូចយើងឃើញគេដួលពេលថាល្អល់ជើងដួលព្រោះអញ្ចឹងយើងអត់មានខឹងគេទេព្រោះយើងឃើញថាអ្នកហ្នឹងដួលមកពីគិតថាជន់ទៅជន់កន្លែងត្រឹមត្រូវជន់កន្លែងដែលល្អឈរនឹងបានល្អអីអញ្ចឹងទៅចឹងឃើញគេដួលគឺយើងអត់មានបន្ទុះថាអីអាគាត់ហ្នឹងមិនបានដួលមុខអញគឺមិនសមមកដួលមុខអញទេដួលណាណៃព្រមមកដួលមកដួលមុខអញអានេះគឺកាលណាយើងមានមេត្តាដែរយើងឃើញដល់ទៅបំណងរបស់សត្វហ្នឹងគឺគិតថាសុខឧទាហរណ៍សម្រាប់គេផ្កើនយើងក៏ដែរគេធ្វើផ្កើននេះគឺគិតថាគេបានសុខតែតាមពិតគឺជាការយល់ខុសឧទាហរណ៍ថាយើងមិនឲ្យមាត់អញ្ចឹងយើងថាកុំមាត់នៅពេលអ្នកនឹងស្ដាប់ឮគាត់គិតថាស្អីមកហាមខ្ញុំអីថាខ្ញុំមាត់ខ្ញុំអីតាអញ្ចឹងគាត់ខឹងគាត់គិតថាបើសិនបើគាត់ផ្កើនទៅគាត់នឹងសំតាមបំណងរបស់គាត់ចា៎បើសំតាមបំណងរបស់គាត់គាត់ពេញចិត្តនឹងធ្វើអញ្ចឹងក៏ប៉ុន្តែដល់ទៅយើងអ្នកដែលមានមេត្តានេះវិញយើងពេលនេះយើងខឹងដែរប៉ុន្តែយើងទប់មកវិញយើងឃើញថាបុគ្គលហ្នឹងគាត់មានបំណងចង់ឲ្យយើងបាក់គាត់មានម្ដងចង់បានសក់ខ្លួនគាត់ទេចង់បានពេញម្ដងរបស់គាត់ទេក៏ប៉ុន្តែគាត់ធ្វើខុសខុសទំនងព្រោះមិនត្រូវតាមទំនងដែលនាំឲ្យបានសក់អញ្ចឹងធ្វើឲ្យយើងខឹងដែរធ្វើឲ្យយើងខឹងហ្នឹងហើយអញ្ចឹងវាចំមកកន្លែងដែលយើងខឹងតែយើងអាចមិនខឹងបានមិនមែនថាយើងត្រូវតែខឹងដោយធម៌មេត្តាដោយធម៌មេត្តាបាទធម៌មេត្តាឬក៏កណាហ្នឹងអញ្ចឹងយើងឃើញដល់សត្វទាំងឡាយនឹងចង់បានសុខដោយថាម្នាក់ម្នាក់នឹងគ្នាយើងគិតដល់អញ្ចឹងអាមេត្តានឹងគិតឃើញដល់ដីទុករបស់សត្វណាគិតឃើញសត្វទាំងឡាយមានទុកសត្វអ្នកមានទុកទាំងអស់ទៅគ្នាឧទាហរណ៍ថាដូចយើងរត់ចេញពីសម័យប៉ុលពតអញ្ចឹងដូចបែម្នាក់នឹងលួចអីរបស់យើងក៏ដោយយើងគិតថាចេះយើងគិតថាសត្វអ្នកអត់ដូចគ្នាលួចគ្នាឬអីយើងគិតឃើញអញ្ចឹង
គាត់ឃើញថាសត្វទាំងឡាយកើតមកវាជាទុក្ខហើយជីវិតនឹងវាជាទុក្ខហើយហើយការស្វែងរកដើម្បីចិញ្ចឹមជីវិតការចិញ្ចឹមកូនចិញ្ចឹមប្រពន្ធវាជាទុក្ខលំបាកមួយជាន់ទៀតហើយប៉ុន្តែបែរជាគាត់មិនបានឃើញអំពីការធ្វើនឹងវាជាទុក្ខគាត់ខំប្រឹងធ្វើសាងកំហុសពីលើនឹងទៀតបាទអញ្ចឹងយើងឃើញដល់សេចក្តីទុក្ខរបស់សត្វឃើញសត្វទាំងឡាយចង់បានសុខអញ្ចឹងទៅយើងមានសេចក្តីស្រឡាញ់ចំពោះសត្វនឹងទៅវិញមានមេត្តាគឺយើងហាក់បីដូចជាថាបានបន្សាបនៅទឹកចិត្តរបស់យើងដែលមានទោសៈហើយនឹងបែរទៅជាអត់មានទោសៈវិញបាទអូបើចិត្តវិធីដោះស្រាយទោសៈគឺប្រើមេត្តានិងករុណាដល់អ្នកដែលប្រើទោសៈមកចំពោះលើយើងនេះដូចថាបើគេប្រើបើគេយកភ្លើងមកជះយើងយើងត្រូវតែយកទឹកទៅប្រឡូតយើងមិនយកសាំងទៅចាក់ថែមទេយកទៅទូលឲ្យភ្លើងអស់ចាក់ថែមដល់សាំងចាក់ថែមនេះកាន់តែខ្លាំងឡើងបើនិយាយថាបើគេតបមកគេមកយើងខ្លាំងខ្លាំងយើងគឺត្រូវប្រើពាក្យឲ្យទន់ភ្លន់ឬក៏បន្ធូរបន្ថយអារម្មណ៍យើងដើម្បីយើងប្រើភាពមេត្តាហើយនឹងករុណាចំពោះអ្នកនោះបានជាបានសុខទាំងអស់គ្នាបាទដល់ពេលឡើយកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទបាទពីកម្មវិធីសូមសម្រាប់មួយផ្លែសិនបាទហាងមេភ្នំពេញយើងខ្ញុំមានលក់គ្រឿងអលង្ការគ្រប់ម៉ូដថ្មីថ្មីទាន់សម័យដូចជាខ្សែកងខ្សែដៃក្រវិលចិញ្ចៀននិងបន្តោងជាពិសេសខ្សែកមាសមកពីអ៊ីតាលីនិងសិង្ហបុរីហាងមេភ្នំពេញយើងខ្ញុំមានទទួលទិញចូលមាស 14K 18K 24K មានទទួលធ្វើនិងជួសជុលនៅគ្រឿងអលង្ការគ្រប់មុខបានរហ័សទាន់ចិត្តហាងមេភ្នំពេញយើងខ្ញុំបានបើកបម្រើអស់លោកជាច្រើនឆ្នាំមកហើយធានាគុណភាពល្អនិងស្វាគមន៍អស់លោកជាប់ជានិច្ចហាងមេយើងខ្ញុំស្ថិតនៅលើផ្លូវ9200 Boza Avenue បន្ទប់លេខ212នៅ Westminster California ទូរស័ព្ទលេខ714-891-0500 ហាងមីយើងខ្ញុំនៅក្នុង Agent Garden Mall ជាន់ទី2ហាងមីយើងខ្ញុំសម្រាប់នៅថ្ងៃពុទ្ធហាងមីភ្នំពេញយើងខ្ញុំសូមថ្លែងអំណរគុណអស់លោកទុកជាមុនសូមអរគុណតើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំតាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះជំរាបសួរនាងខ្ញុំឈ្មោះដុកទ័រ Christina Lee នាងខ្ញុំជាវេជ្ជបណ្ឌិតខ្មែរមួយរូបដែលមានការដកពិសោធន៍ក្នុងការព្យាបាលជំងឺទូទៅប្រចាំគ្រួសារអស់រយៈពេលជាង20ឆ្នាំមកហើយចា៎ឥឡូវនេះខ្ញុំបានមកបើក clinic នៅទីក្រុង Long Beachការស្ទាត់ជំនាញរបស់ខ្ញុំគឺព្យាបាលជំងឺគ្រប់វ័យពីកូនងាដល់មនុស្សចាស់ទាំងប្រុសទាំងស្រីកន្លែងយើងខ្ញុំស្អាតមានប្រដាប់ប្រដាទំនើបព្រមទាំងមានកន្លែងក្មេងលេងផងយើងខ្ញុំទទួលយក insurance គ្រប់មុខដូចជា medical medicare និង HMOs នាងខ្ញុំសូមស្វាគមន៍និងរងចាំទទួលលោកនិងលោកស្រីនិងបងប្អូនទាំងអស់គ្នាគ្រប់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង5សូមតាក់ទងនឹងលេខទូរស័ព្ទ562 591 6890ហើយអាសយដ្ឋានរបស់យើងខ្ញុំគឺ817 Atlantic Avenue នៅទីក្រុង Long Beach យើងខ្ញុំសូមអរគុណហើយសូមជម្រាបលាបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអតគុណមានចង់សូមជួយបន្ថែមបន្តិចព្រោះអាត្មាដល់ឬលោកគ្រូអធិប្បាយចេះអាត្មានឹកដល់យោមម្នាក់ហ្នឹងដែលកាត់ទឹបតោចោះឈ្មោះធ្វើការថ្មីយោម
ថ្ងៃមុនដំបូងគាត់ដើរទៅធ្វើការដើរទៅអានេះដែលគេឈោចាំគៀនទ្វារណាយមជេរគាត់ជេរដាក់បដាសាគាត់គាត់ដល់ទៅគាត់ត្រឿមគាត់ត្រឿមចូលទៅធ្វើការចេញមកវិញគេជេរគាត់ទៀតតាមជេររាល់ថ្ងៃគាត់ថាគាត់ត្រឡប់មកវិញដេកអលក់ដេកអលក់គាត់នឹកខឹងអាម្នាក់ដែលជេរដល់ថ្ងៃក្រោយមកបានគាត់ដឹងការពិតគាត់ឈប់ខឹងដឹងថាមនុស្សដែលជេរនេះលើកមុនក៏ធ្លាប់មនុស្សដែលជេរនេះគឺកូនថៅកែកូនម្ចាស់ការងារម្ចាស់ក្រុមហ៊ុនឯងតែគ្នាទៅសាយប្រសាទពួកគ្រួប្រពន្ធតមានពមានអ្នកដតៃអូចាំខូចគូក្បាលដល់នេះមកអត់អោយទៅណាក៏អត់ទៅទេមកនៅតែចូលតែគៀនទ្វាចូលចាំទេចាំតែជេរណាចូលក៏ជេរចឹងក៏ជេរមកឡើងចូលទៅក៏ថាវាដូចស្លាស់គេថាដល់តែពេលដឹងការពិតទៅឈប់ខឹងអូមនុស្សហ្នឹងខឹងណាស់ព្រោះយើងអាទោសៈនេះតែនិយាយទៅវាមានមោហៈជាប្រធានអាស្រីល្ងងនេះវាជាប្រធាន control control គ្រប់គ្រប់សង្កត់អាទោសៈនេះអត់ដឹងរឿងពិតណាអត់ដឹងរឿងពិតអាទោសៈនេះវាអត់ផលធ្ងន់ណាស់ណាយោសម្រាប់គេខឹងតែមួយភ្លែតនេះសម្រាប់គេជាប់គុកជាប់ច្បាប់ក៏មានឬអ្នកខ្លះខឹងមួយភ្លែតនេះធ្វើដល់អរន្តរកម្មគឺសម្រាប់ប្រពុកម្ដាយខ្លួនឯងក៏មានដែរណាធ្លាក់នរកណានេះគឺនេះហើយតែអាទោសៈនេះថាយើងកែវាបានឡើងទៅដល់នោះព្រមចម្រើនមេត្តាមេត្តានេះសង្ឃាចរណមេត្តានេះបានដល់ជាតិខ្ពស់ទេវតាជាតិខ្ពស់ព្រោះណាដូច្នេះអាទោសៈនេះលោកប្រៀបដូចកិលេសទាំងពីរណាយមគឺកិលេសប្រែថាអាសោមងចិត្តណាធ្វើចិត្តយើងអត់ស្លាស់អត់សុបាយមានលោភៈនិងទោសៈអានេះគឺកូនចៅរបស់មោហៈនេះមោហៈនេះអ្នកខនត្រូលរបស់មោហៈដែលខនត្រូលទៅខនត្រូលទាំងអស់ដូច្នេះអាលោកប្រៀបដូចថាទោសៈនេះដូចក្បាលពស់ពស់ពឹសបើកពពីស្លត់អ្នកដតៃណាអាហើយអាមោហៈនេះអូអាលោភៈនេះដូចកន្ទុយពស់ហ្នឹងពេលពស់វិញវាតាំងចឹងណាយោចាប់មួយណាក៏ចាប់កន្ទុយវាក៏ខំហ្នឹងវាបត់មកខំដែរចាប់ក្បាលវាក៏ខំដែរហ្នឹងដូច្នេះអាថាប្រលេងវាទៅតាមធម្មតាទៅវាអត់មានអីទេលោកគ្រូកងប៉ែមានសង្ឃនិកាយថាយើងអត់ចាប់អារម្មណ៍វាអត់មានអីមកធ្វើយើងបានទេបើកឲ្យអស់ដល់យើងបើកអស់វាចង់ខឹងឲ្យវាខឹងមកខឹងឲ្យអស់ដល់វានេះទៅយើងកុំទៅចាប់អារម្មណ៍រឿងនោះវិធីសាស្ត្រដែលកែមិនអោយយើងខឹងវាមានច្រើនវិធីចឹងណាអឺយើងក្រោកពីព្រឹកយើងជម្រះរាងកាយយើងឲ្យស្អាតហើយថ្វាយបង្គំព្រះតាមមើលថ្វាយបង្គំព្រះឲ្យចិត្តយើងស្ងប់ហើយដល់ពេលយើងទៅជួបគេជេរជួបគេអីគឺសុបាយអត់វាអត់ជ្រាបដល់បេះដូងតែថាយើងអត់បានត្រៀមហ្នឹងយោមដូចយើងមានដើរផ្លូវឆ្ងាយយើងអត់បានដើរ exercise ទុកឲ្យហើយអត់បានវ៉មទុកឲ្យហើយណាយោមដល់ពេលដើរផ្លូវឆ្ងាយរត់ walk up ដល់ដើរផ្លូវឆ្ងាយមែនទែនតោអត់សូវរួចជឿជើងជឿតែចុកជើងដូច្នេះអ្នកកលាបដាលគឺគេត្រូវទៅហ្វឹកសមរងហើយយើងអ្នកកាន់ពុទ្ធសាសនាដូចគ្នាតែយើងអ្នកប្រយុទ្ធកើតមកដើម្បីប្រយុទ្ធជាមួយទីលេះ3នេះទីលេះ3នេះច្បាំងយ៉ាងម៉េចឲ្យឈ្នះទូក្របព្រឹកឡើងមកងុចទឹកឲ្យស្អាតថ្វាយបង្គំព្រះសិនថ្វាយបង្គំព្រះទៅយើងចង្លេតមើលអថ្ងៃនេះខ្ជិលណាខ្ជិលធ្វើខ្ជិលយើងក៏ធ្វើល្អឯងយើងក៏ធ្វើជូតផ្ទះជូតសំបែងចាត់ត្រៀមនេះត្រៀមនោះឲ្យយមប្រុសត្រៀមនេះត្រៀមនោះឲ្យកូនចេះណាយមគឺធ្វើការដល់ឡាធ្វើការទៅយើងចម្រើនសតិរឿយរឿយចំណាំតការួចចម្រើនសតិពេលព្រឹកណាឧទាហរណ៍ដូចនៅខ្មែរស្រុកខ្មែរយើងទៀតយើងត្រៀមចង្ហាន់ដាក់បាតដាក់អីលោកលោភៈវាក៏ធូរថយយើងចេះអយលោភៈលះបានដោយការអយទោសៈលះបានដោយចិត្តដែលមានមេត្តាធ្វើការងារឲ្យស្ងប់ជួយចិត្តយើងឲ្យស្ងប់ទៅទោសៈវាអត់កើតអត់បានទេវាកើតអត់បានទេព្រោះចិត្តយើងស្ងប់ហើយយើងដល់ស្ងប់ទៅវាប្រកបដោយបញ្ញាដូច្នេះដោយលោកគ្រូលោកមានសង្ឃការគឺប្រយ័ត្នបំផុតគឺសាល់យើងតែយើងសាល់យើងដាច់ហើយធ្វើចិត្តសំងដល់ចិត្តសំងគេប៉ះបន្តិចក៏មិនដាក់អំបានទេដូចលហុងចឹងប៉ះបន្តិចចេញជឿចេញជឿដូច្នេះយើងអ្នកកាន់ពុទ្ធសាសនាចេញជឿបានតែរៀបបាត់ឲ្យលឿនអ្នកដែលវោះមិនថាលោកមិនថាប្រសពទេដែល
គុណធម៌ដែលល្អបំផុតគឺលះបីនៃបានអ្នកណាលះទោសៈបានច្រើនជាងអ្នកនោះបានលោកច្រើនជាងឬបានកើតជាពុកម្ដាយឬកើតជាមនុស្សបានល្អជាងអ្នកណាលះលោភៈបានច្រើនជាងអ្នកនោះបានសុខច្រើនជាងណាអ្នកណាជៀបលោភៈច្រើនជាងអ្នកនោះទុកច្រើនជាងអ្នកណាខឹងយូរអ្នកនោះទុកយូរឧទាហរណ៍ដូចឧទាហរណ៍ណែដូចសភៅណែណាយោសភៅមកក្បាលនេះទំងន់ប្រមាណយើងគេមើលនេះណាទំងន់ប្រមាណចាប់យូរប៉ុណាធ្ងន់ប៉ុណ្ណោះឯងតែយើងដាក់ទៅស្រាលធោសៈដែលវាកើតមកកើតទុកព្រោះយើងគិតតែយើងអត់គិតអត់ទុកទេកូនគេងើបយើងមិនយំផងតែកូនខ្លួនឯងស្លាប់យំព្រាមព្រោះយើងស្រឡាញ់ទុកកើតមកព្រោះស្រឡាញ់ឯងដល់ស្រឡាញ់ទៅហេតុឲ្យកើតធោសៈមិនបានដូចចិត្តអោយធ្វើឲ្យអោយរស់នៅទៀតមិនចង់ឲ្យអោយរស់នៅទៀតក៏មិនព្រមណោះក៏ស្លាប់ដល់ស្លាប់ដល់បានដូចចិត្តអានេះគឺតណ្ហាដែរយោណាតណ្ហាធ្វើឲ្យយើងជៀបចម្ពាក់ដូច្នេះវិធីសាសដែលពុទ្ធសាសនាលោកពុទ្ធលោកមានលោកបរិញ្ញវិធីដែលធ្វើឲ្យយើងផុតទុកបានគឺត້ອງយល់ត្រូវសិនណាយល់ត្រូវសិនដល់យើងយល់ត្រូវទៅការគិតក៏ត្រូវណាណាគិតត្រូវការនិយាយក៏ត្រូវដែរការនិយាយត្រូវការងារក៏ត្រូវការងារក៏ត្រូវការចិញ្ចឹមជីវិតក៏ល្អក៏ត្រូវការចិញ្ចឹមជីវិតល្អសេចក្តីព្យាយាមដែលយើងធ្វើទៅក៏ត្រូវក៏រីចម្រើនរីចម្រើនយើងមានស្មារតីក្នុងការធ្វើការមានសេចក្តីសុខក្នុងការធ្វើការដល់មានសេចក្តីស្របធ្វើការចិត្តយើងក៏ស្ងប់ក្រុមគ្រួសារយើងក៏ស្ងប់អត់មានច្បុកច្បល់ទេនេះគឺវិធីដែលធ្វើឲ្យយើងមិនកើតទុស្សៈវិមានច្រើនវិធីយើងសែបគប់ទៅនេះល្អល្អតែយើងសែបគប់នេះមិនល្អក៏ទុកណាយោមមានចំនួនព្រះនោះក៏ដូចគ្នាដែរតរៃស្ដាប់តែរឿងសម្លាប់រឿងដែលមិនល្អណាយោមដល់តែពេលម្ចាស់ទៅមើលទឿតម្ចាស់ស្លាប់ក៏មានដល់តែពេលនេះមានអ្នកប្រាយប្រាប់បញ្យល់ថាអូលើកមុនតរៃឬស្លូតពេលនេះវាតរៃវាកាចពួកអីដល់ដឹងសារហេតុថាអូមកពីភូមិចោវាទៅគឺតែរឿងសម្លាប់គេវាទៅភាសាគ្នាតរៃវាស្ដាប់បាននេះនៅក្នុងកម្ពីហ្នឹងណាបើចោទៅវាចាំតែព្រឿងមិនល្អណែចាំទុកទៅដល់តែពេលម្ចាស់មកលេងម្ចាស់ស្លាប់រហ្នឹងណាដល់ហើយចោឲ្យលោកប្រទេសនាឲ្យពយលរោតានេះដែលមានគុណធម៌ទៅនិយាយតែពាក្យល្អល្អតែមេត្តាដល់និយាយតែពាក្យល្អល្អទៅសុបាយចិត្តណាដល់សុបាយចិត្តទៅអត់មានចង់បៀតបៀនអ្នកដតីទេជីវិតអ្នកដតីទេមានតែការអោយព្រោះណាការអោយនេះលោកនេះតែយើងចេះអោយមានសុខហើយណាដាក់ចិត្តអ្នកដតីបានទី1យើងចេះចែករំលែកវត្ថុដែលយើងមានហើយធ្វើឲ្យមានសេចក្តីសុខទី2ចេះនិយាយប្រុសចេះចែករំលែកពាក្យសម្ដីល្អល្អណាឃើញគេនិយាយមិនល្អយើងជួយតម្រង់ណានិយាយមិនប្រុសយើងចែកប្រុសដាក់គេទៅយូរយូរទៅតាមយើងណាគឺដោយអាត្មាថាឯអ្នកកាន់ពុទ្ធសាសនាចាំទុកតែប៉ុណ្េះបានណាចាំងាយងាយគេសុកយើងទុកអើគេទុកយើងសុកណាគេសុកយើងក៏សុកទៀតអានេះត្រូវយើងសុកទាំងអស់ណាសុកទាំងអស់ចេញផ្លូវណាក៏យើងត្រូវឈ្នះគឺដាក់ចិត្តឲ្យត្រូវដាក់ចិត្តឲ្យត្រូវតែដាក់ចិត្តត្រូវត្រូវហ្នឹងយើងកើតមកមកជាតិនេះថាយើងចង់ឲ្យជីវិតយើងយឺនយូរអាចដោយលោកគ្រូមានសង្ឃកាចអានគឺចិត្តត្រូវមានមេត្តាតែមេត្តាជាបកគោលដល់យើងមេត្តាទៅចិត្តយើងស្ងប់ដេកក៏លក់មែនណាអត់កើតច្រើនដេកលក់ទទួលទានអាហារបានអីបានសម្រានក៏សបាយហើយគឺសាយផងឲ្យផងទៅល្អដូច្នេះរាងកាយនេះត្រូវការបាយសម្លម្ហូបចំណីល្អល្អដើម្បីចិញ្ចឹមជីវិតត្រូវការខោអាវត្រូវការទីកន្លែងដេកត្រូវការថ្នាំដង្កូវតែសម្រាប់ចិត្តយើងនេះក៏ត្រូវការដែរណាត្រូវការទី1គឺឲ្យមានស្មារតីដឹងនៅកាយនេះតែកាយនេះមានយូរប្រមាណក៏បែកធ្លាយទៅហើយយើងធ្វើឲ្យប្រញាប់ប្រញាល់ណាវ័យ10ឆ្នាំ20ឆ្នាំ30ឆ្នាំនេះខំប្រឹងរៀនខំប្រឹងសិក្សារកការងារធ្វើឲ្យល្អបំផុតទទួលនូវនីតិយើងអត់មានពេលទេមិនមែនវ័យ50 60ឬ70មុនទិញធឿមុនទិញអីវាទិញអត់ចាំទេមូលសិក្សារៀនសូត្រអត់ចាំទេដូច្នេះយើងចង់ឲ្យសប្បាយនៅពេលចុងក្រោយត្រូវធ្វើពីដើមឲ្យល្អណាពេលដើមល្អដូចយើងធ្វើផ្ទះខ្ពស់ៗយ៉ាងណាយើងផ្ទះថ្មខ្ពស់ៗត្រូវតែមាន
ថ្មដែលរឿងរឿងមើលល្អណាមាន inspector ល្អត្រួត foundation ល្អ foundation ល្អដូច្នេះចង់ឲ្យកូនល្អនឿមតើលោកគ្រូគង់ខែងណាដាក់គ្រឹះល្អសិនដាក់គ្រឹះល្អដល់គ្នាចេះចង់ឲ្យកូនមានសេចក្តីសុខត្រូវតែនឿមកូនទៅធ្វើអំពើល្អចឹងដាក់គ្រឹះល្អដល់គេចាក់គ្រឹះបានតែសេចក្តីល្អទៅដល់តែពេលមានបញ្ហាអីគេជៀនប្រាំងបានមានយោម្នាក់យោកូនគាត់រៀនឆ្លាតណាស់ឃើញណាដូចនៅឡុងប៊ីចនេះដែរណាកូនគាត់រៀនឆ្លាតមានតែ AA លបូតដល់តែពេលថ្ងៃមួយបាន F សម្រាប់ខ្លួនបាយខ្លួនឯងស្លាប់ណាស្លាប់បដូរហើយអានេះគឺជៀនប្រាំងអត់ណៅដោយអន់ចិត្តណាអន់ចិត្តដូច្នេះវិធីតែយើងឆ្លាញ់កូននឿមកូនទៅធ្វើអំពើល្អយោមទៅរៀនភាសានេះដោយលោកគ្រូលោកប្រហាត់ចឹងមានរៀនតែភាសាខ្មែរមួយមុខទេយោមរៀនឲ្យចេះកតញ្ញូកតវេទីចំពោះពុកម្ដាយបរិយធ្វើចិត្តឲ្យស្ងប់ធ្វើយ៉ាងម៉េចវិធីធ្វើចិត្តឲ្យស្ងប់លោកបរិយឲ្យសួតធឿសួតអ្នកមូតសាពុវេតតសួតទៅរឿយៗដល់សួតទៅអារម្មណ៍វានៅនឹងការសួតដល់ការសួតទៅវាអត់គិតរឿងផ្សេងវាស្ងប់បានបាទអានេះគឺល្អហើយនិយាយមិនព្រោះឯងចេះលោកប្រាប់អូមកដល់វត្តចេះលើកដៃសពះលោកចេះអានេះណាវាមានច្រើនណាយោណាដូច្នេះដើមឈើដូចដើមឈើដែរដើមឈើដែរមានការមានផ្លែបានល្អត្រូវតែមានម្ចាស់នេះដាក់ជីដាក់ទឹកស្រោចទឹកស្រោចឲ្យល្អទៅល្អណាពុកម្ដាយល្អក៏នាំកូនធ្វើអំពើល្អណាយោសូមចូលរួមប៉ុណ្ណេះចុះណាអរគុណចា៎ណាPK Committee សូមសម្រាប់មួយផ្លែតសិនបាទ Hello everyone, Pi TV is giving away two big prizes this year. The first offer is $1,000 in September and the second prize will be in December. All you have to do is call 562-372-3789 and leave your name and phone number. Please note only one phone number per person.នាងខ្ញុំឈ្មោះចានីមកពីក្រុមហ៊ុនលក់ផ្ទះទីងផ្ទះនាងខ្ញុំមានមុខរបរជាអ្នកលក់ផ្ទះទីងផ្ទះនេះជិត11ឆ្នាំហើយហើយនាងខ្ញុំមានការរៀបចំខ្លួនឯងដែលស្ថិតនៅក្នុងទីក្រុងឡុងបិចនៅម្ដុំខេមរៈឆានយើងនេះចាជាមួយគ្នានេះដែររាល់ពេលដែលនាងខ្ញុំជួបជាមួយនឹងអតិថិជនជាពិសេសបងប្អូនខ្មែរយើងគាត់តែងតែមានសំណួរតាក់ទងក្នុងការលក់ផ្ទះទីងផ្ទះឬមួយក្នុងការរៀបចំកាសស្នាមឆៃលុយសម្រាប់នាងខ្ញុំគឺនាងខ្ញុំតែងតែឲ្យយោបល់អ្នកទាំងអស់គ្នាទៅទូរស័ព្ទមកនាងខ្ញុំឬមួយក៏អាចណាត់ appointment ជួបនាងខ្ញុំនៅកន្លែងធ្វើការដើម្បីនាងខ្ញុំឆ្លើយសំណួរដែលតាក់ទងក្នុងការរៀបចំកាសស្នាមលក់ផ្ទះទីងផ្ទះរបស់អ្នកទាំងអស់គ្នាមិនថាលោកអ្នកធ្លាប់ទីងផ្ទះឬមួយលក់ផ្ទះពីមុនមកលោកអ្នកនឹងអត់មានចម្ងល់តែគ្រាន់តែលោកអ្នកទេតតមកក្រុមការងារយើងខ្ញុំហើយបើសិនជាលោកអ្នកមានសំណួរតាក់ទងបន្ថែមនៅក្នុងការរៀបចំកាសស្នាមទីងផ្ទះលោកផ្ទះលោកអ្នកអាចតាក់ទងមកនឹងខ្ញុំបានតាមរយៈទូរស័ព្ទដៃ213-608-6403ចឹងអរគុណច្រើននាងខ្ញុំនឹងទទួលស្វាគមន៍រាល់សំណួរដែលលោកអ្នកមានហាង Chinese Fast Food នៅ LA ត្រូវការលក់បើកតែ6ថ្ងៃក្នុងមួយអាទិត្យប្រាក់ចំណូលក្នុងមួយខែពី50,000ទៅ60,000ដុល្លារលក់តម្លៃសមរម្យព្រោះម្ចាស់ត្រូវការចូលនិវត្តន៍ព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ323-742-3875 For sale Chinese fast food in LA Monthly income from $50,000 to $60,000Open only 6 days a week For more information please call 323-742-3875បាទសូមសាគមត្រឡប់មកវិញបាទបើអញ្ចឹងការបំបត្តិនៅលោភៈគឺត្រូវប្រើមេត្តាឲ្យដាក់ទានឲ្យទានបំបត្តិបំបត្តិលោភៈបំបត្តិទោសៈត្រូវប្រើមេត្តាករណាមេត្តាបុហៈហើយបើសិនជាយើងមិនអាចធ្វើបានទេប្រៀបបីដូចតែយើងនឹងធ្វើបាបខ្លួនឯងដូចឧទាហរណ៍ថាដូចតគុណមានសង្ឃការexample ដូចថាបង្ហាញមកមិញល្អមែនតើយើងកាន់បិចមួយនេះកាន់មិនធួនប្រមាណទេ
ក៏ប៉ុន្តែកាលណាយើងកាន់ទុករាប់ខែរាប់ឆ្នាំទៅយូរយូរទៅកាន់តែធូនទៅធូនទៅបើសិនជាតម្លាក់ទុកចោលភ្លាមអានឹងកាន់តែ10នាទីកាន់តែ10នាទីកាន់តែធូនទៅធូនទៅហើយកាន់តែយូរទៅយើងពិសេសតែលើកដៃដល់ទៅទេចេះក៏តែធូនដែរយូរយូរទៅអញ្ចឹងបានថាម្ល៉េះហើយបើថាយើងមានបញ្ហាអីយើងមានកំហឹងមានអីយើងអាចតម្លាក់វាចោលបានហើយយើងត្រូវប្រើភាពមេត្តាហើយនឹងករណាដើម្បីលុបកំហឹងនៅចំពោះអ្នកដែលធ្វើកំហឹងមកចំពោះនឹងយើងហើយព្រួយកាលណាយើងឲ្យទានទៅអ្នកដតីយើងឲ្យអ្វីទៅអ្នកដតីគឺយើងធ្វើបុណ្យណាអភ័យទានណាអភ័យទានយើងធ្វើជាបុណ្យវិញតែគេធ្វើបាបមកចំពោះយើងក៏ប៉ុន្តែយើងធ្វើបុណ្យទៅចំពោះគេវិញយើងអ្នកបានទទួលគេធ្វើអំពើដែលមិនល្អគេគឺអ្នកទទួលគេអ្នកខឹងគឺគេអ្នកដែលទទួលនៅភាពមិនសុខណាបានដូចជាភ្លើងកាលណាវាឆេះកន្លែងណាគឺវាក្តៅកន្លែងហ្នឹងណាបើដូចថាគេខឹងគេអ្នកទទួលគេឆេះគេក្តៅហើយដល់ពេលគេយកភ្លើងឆេះហ្នឹងចង់ឲ្យយើងណាបើសិនជាយើងចេះទទួលយើងខឹងដែរគឺយើងទទួលយើងទទួលបើយើងប្រើភាពមេត្តានិងករុណាយើងអាចទទួលយកភ្លើងយើងអាចទទួលភ្លើងពីគេបើសិនជាគេតម្លាក់ចោលគេរួចខ្លួនដែរបើគេមិនតម្លាក់ចោលគេនឹងជាប់នៅកំហឹងនឹងខ្លួនឯងរហូតដូចគុណមានសង្ឃការមួយមិញក៏ល្អយើងបានយើងគេមានទុកយើងបានសុខដល់ពេលគេបានសុខយើងក៏បានសុខដែរព្រោះយើងអ្នកអោយយើងអ្នកឲ្យទានយើងអ្នកមានមេត្តាមានមេត្តាយើងអ្នកមានករុណាយើងដើរផ្លូវត្រូវយើងបានធ្វើត្រូវដោយកាយដោយវាចាហើយយើងក៏នេះយើងអត់បានបៀតបៀនអ្នកដតីណាធ្វើអីធ្វើដោយមេត្តាកាយកម្មមនុស្សកម្មណានេះគឺល្អណាព្រោះអីតាមខ្ញុំគណៈគិតទៅគឺថាមនុស្សយើងម្នាក់ម្នាក់គឺថាភាគច្រើនដែរដូចថា 99.9% ចុះកុំថា100តែងតែមានចិត្តចង់ធ្វើអំពើល្អណាពូចង់ធ្វើអំពើល្អចង់ធ្វើបុណ្យចង់ធ្វើចង់ជួយអ្នកដតីគ្រប់គ្រប់គ្នាដូចថាមិនសូវជាមានអ្នកដែលចង់ធ្វើអំពើអាក្រក់ទេប៉ុន្តែជួនកាលដោយមានគូក្បាលមិនល្អអីមួយដូចគុណមានសង្ឃការមិញថាក្មេងដែលគ្នាមានរសៃប្រសាទមិនល្អគ្នាទៅជាឈោជេតាមមាត់ទ្វារនឹងរហូតអ្នកចេញអ្នកចូលអីគ្រប់គ្នាតែបើសិនជាយើងមិនដឹងហើយយើងអត់ប្រើភាពមេត្តាយើងទៅធ្វើបាបក្មេងហ្នឹងយើងទៅជាខុសហិតតែភ្លើងឆេះកាន់តែខ្លាំងណាបើសិនជាយើងការរកការខុសត្រូវស៊ើបអង្កេតឲ្យបានដឹងពិតប្រាកដថាតើហេតុតែក្មេងនឹងជេរដោយសារអ្វីដល់ពេលយើងដឹងថាក្មេងនឹងកើតសាយផ្សាតយើងត្រូវធូរពីក្នុងខ្លួនវិញអញ្ចឹងបើថាការទប់កំហឹងការប្រើមេត្តានេះគឺសំខាន់ណាស់នៅក្នុងជីវិតយើងម្នាក់ៗណាហើយបើយើងអាចជួយបាននៅចំពោះអ្នកណាម្នាក់ដូចថាយើងជួយគេអញ្ចឹងជួយគេតែគេមានកំហឹងយើងជួយគេកុំឲ្យមានកំហឹងគឺយើងបានបន់ដែរអញ្ចឹងព្រោះឯងសត្វតែបន់របស់ខ្លួនយើងពីមិនទេថាអត់អោអត់អោនឹងយើងធម្មតាយើងថាអត់អោនឲ្យអ្នកដតីណាប៉ុន្តែបើនិយាយជ្រៅទៅអត់អោនខ្លួនយើងកុំឲ្យកំហឹងឆេះនៅខ្លួនយើងណាថាកំហឹងមិនឆេះនៅក្នុងខ្លួនយើងគឺស្មើនឹងអត់អោនឲ្យអ្នកដតីដែរយើងសោកទៅអ្នកដតីហ្នឹងក៏រួចខ្លួនពីការយកទោសអស់ដំណើរពីយើងដែរហើយគេក៏អាចជាមិត្តភក្តិជាមួយយើងវិញបានដែរបន្ទាប់ពីខឹងមកអាចខ្លាយទៅជាមិត្តភក្តិណាតាមសួរខ្លាយជាមិត្តភក្តិល្អព្រោះគេគិតថាយើងហ្នឹងមនុស្សល្អអត់ប្រកាន់ជាអត់ធន់កាន់ចេះអត់ធន់ចេះជួយចេះចេះជួយគេហើយអត់ប្រកាន់គេនៅក្នុងពេលគេខឹងអ្នកខ្លាយថាចេះទៀតធ្វើការនេះអីមិនបានមេចិត្តតែជេរចិត្តតែថាគឺមេមាននទីថាមាននទីប្រាប់មាននទីនេះគឺនទីក៏ធ្វើដើម្បីឲ្យការងារល្អនោះណាការងារនោះកូនចៅក៏ត្រូវតែធ្វើតាមមេណាតែប្រកាន់មេមិនបានទេពីព្រោះមេគឺដូចពុកម្ដាយឯងពុកម្ដាយមាននទីគឺត້ອງថាកូនត້ອງប្រាប់កូនរឿយស្ដីកូនវាយកូនសំពុកទាំងអស់ណាដើម្បីឲ្យការងារនោះទៅបានដូច្នេះយើងសង្កេតមើលដែរថាដែលមេឬមេតកែយើងដែលកាត់អរយើងធ្វើការជាមួយនេះគឺក៏ត្រូវការបច្ច័យបានជួលយើងទៅធ្វើមានណាយោមដូច្នេះយោមក៏ត្រូវការក៏ត្រូវការការងារឲ្យល្អបានក៏ជួលយើងក៏ត្រូវការកម្លាំងពីយើងបានក៏ជួលយើងទៅហើយយើងត្រូវការបច្ច័យពីគាត់ត្រូវការប្រាក់ខែពីគាត់បានយើងទៅធ្វើដូច្នេះ
បដូរគ្នាពឹងគ្នាទៅវិញយើងទៅយើងចង់បានប្រាក់ខែច្រើនមែនណាគាត់ក៏ចង់បានការងារច្រើនដែរគឺនីតិឲ្យយើងធ្វើតាមទូនីតិឲ្យត្រឹមត្រូវទៅអត់អីណាអត់អីទេតែគាត់ថាខ្លះអីខ្លះតែយើងក៏ដាក់ចិត្តទៅណាដាក់ចិត្តទៅព្រោះយើងទៅដើម្បីទៅដើម្បីឲ្យកត់កំហឹងណាយើងទៅដើម្បីទ្រលុយតាមែនណាទ្រលុយដូច្នេះយើងធ្វើការងារយើងឲ្យល្អតែយើងធ្វើការងារមិនល្អទេយើងជាពាក្យបំណុលគេណាយោមជាពាក្យបំណុលគេអ្នកខ្លះគិតថាអូតកែមណៅមិនបាច់ធ្វើអីទេអានោះអត់ល្អទេយើងត້ອງគិតថាការងារដែលយើងធ្វើនេះគឺជីវិតរបស់យើងណាហើយយើងណាភារកិច្ចរបស់យើងដែលយើងមានលុយមានស្អីចិញ្ចឹមកូនចិញ្ចឹមប្រពន្ធនេះគឺព្រោះយើងមានការងារបាទយើងមានបច្ច័យព្រោះយើងដាក់ចិត្តល្អថាការងាររបស់តកែក៏របស់យើងដែរណាត្រូវយើងត້ອງធ្វើឲ្យចោះណាយោមមិនមែនថាគេមិនណៅហើយយើងមិនខំប្រឹងធ្វើអញ្ចឹងអត់ល្អទេធ្វើយូរយូរទៅវាជាប់ជានិស័យនេះអំពើអាក្រក់អំពើអាក្រក់អត់ល្អទេតោតណាជួបតែគេប្រវាញ់យើងដូច្នេះកុំឲ្យមានកម្មមានពៀយើងធ្វើការសងគេឲ្យពេញតម្លៃណាជួបតែគេចាយឲ្យយើងប្រមាថព្រោះយើងពេញចិត្តថាគេឲ្យយើង20ដុល្លារគឺត្រូវតែធ្វើប៉ុណ្េះណាហើយយើងធ្វើឲ្យពេញណោធ្វើពេញធ្វើអស់ពីសមត្ថភាពអស់ពីសមត្ថភាពនេះគឺល្អយំគឺល្អព្រោះឯកាណាធ្វើអត់អស់ពីសមត្ថភាពហើយកាណាធ្វើការបើយើងធ្វើការល្អទៅក៏គេអាចមើលឃើញយើងកាយក្រោយទៅក៏គេអាចតម្លើងយើងឲ្យទៅជា supervisor ឬក៏ទៅជាស្អីមានធំខាងណាធំខាងចាស់យើងក៏បានលុយកាន់តែច្រើនដែរម្ល៉េះឲ្យធ្វើល្អចំពោះកន្លែងណាក៏ដោយចំពោះអ្នកដតីក៏ដោយចំពោះចង្វាយក៏ដោយគឺថាល្អប៉ុន្តែមិនដូចតែតើមកឃើញដោយលោកគ្រូលោកធ្វើការបរៀនក្មេងណាយំគឺលោកបដូទោះបីអស់កម្លាំងបណ្ណាក៏ដូចគ្នាដែរលោកញាក់មកគឺក្រោយពីទេសបរៀនយាត់យោមរួចក៏ក្មេងមកដល់គឺបដូធ្វើតឲ្យមានសេចក្តីសុខណាលោកគិតថាអត់មានអីតបស្នងសងគុណយោមដែលគាត់នាំចំណីអាហារមកអោយនេះក៏គិតថាចំណីអាហារដែលបានមកនេះដើម្បីចិញ្ចឹមជីវិតនេះដើម្បីសិក្សាពធឿហើយដើម្បីចែកលំលែកពធឿនេះដល់សពសត្វទាំងអស់មិនថាខ្មែរមិនថាយួនលាវស្អីទាំងអស់គឺលោកពេញចិត្តធ្វើដើម្បីប្រយោជន៍សត្វលោកទាំងអស់នេះគឺអនុមោទនាគឺថាមិញតែគុណមានសង្ឃិកាថាក្មេងដែលបានរៀនឥឡូវនេះខ្ញុំចង់ឲ្យទូតសាជនទស្សនាពីកម្មវិធីយើងសម្រាប់ផ្លែតសិនពេលយើងត្រឡប់មកវិញយើងនឹងឲ្យក្មេងមកសូត្រធរហើយនឹងសូត្រកខហើយនឹង1 2 3ដែលតគុណពេងបានបង្រៀនក្នុងរយៈពេលតែ2អាទិត្យហើយទុក2អាទិត្យអ្នកខ្លះបានតែ1អាទិត្យទេបាទបាទហើយដូច្នេះកម្មវិធីសូមសម្រាប់មកផ្លែតសិនបាទតើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំទាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះជំរាបសួរទូរទស្សនិកជនជាទីមេត្រីខ្ញុំបាទសូមជម្រាបថាចាប់ពីខែ9ថ្ងៃទី1ឆ្នាំ2018ត្រូវនឹងខែកញ្ញាទី1ឆ្នាំ2018ខ្មែរ TV យើងខ្ញុំនឹងបដូរទៅប៉ុស 6.6 លោកអ្នកគ្រាន់តែចុចទៅ Channel Up 3ដងលោកអ្នកនឹងឃើញខ្មែរ TV ដូចពីមុនបើលោកអ្នកប្រើតាមអ៊ីនធឺណិតគឺគេហទំព័រនៅដដែលហើយលោកអ្នកក៏អាច Download App មកពី Apple App Store ឬក៏ Google Play ដោយគ្រាន់តែ Search for Local BTV ហើយបើសិនជាមានចម្ងល់ពីប្រការណាមួយ
សូមទូរស័ព្ទមកខ្ញុំបាទតាមរយៈលេខ562 372 3788សូមអរគុណខ្ញុំបាទឈ្មោះភិរកុងជា agent របស់ក្រុមហ៊ុន State Farm State Farm ជាក្រុមហ៊ុនធានារ៉ាប់រងដ៏ធំនៅសហរដ្ឋអាមេរិកខ្ញុំនិងបុគ្គលិកមានបទពិសោធន៍បម្រើសហគមន៍ខ្មែរយើងអស់រយៈជាង15ឆ្នាំហើយផ្នែកធានារ៉ាប់រងរថយន្តផ្ទះជីវិតសុខភាពនិងពាណិជ្ជកម្មយើងខ្ញុំនឹងជួយពិនិត្យ policy របស់លោកអ្នកដើម្បីឲ្យបាន coverage ត្រឹមត្រូវហើយមានតម្លៃទាបដោយឥតគិតថ្លៃសូមទូរស័ព្ទមកយើងខ្ញុំឥឡូវនេះ562 438 8188ឬទៅ website www.peterscom.com 2 1 Namatho Ratanatayasa សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពនឹងដោយសេចក្តីកោតក្រែងសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូបញ្ញាធិការវត្តពុទ្ធមង្គលវុទ្ធិធម្មោវ៉ាន់ស្ងួនដែលកំពុងតែមានប្រវត្តិមាននៅទីនេះដោយសេចក្តីគោរពនឹងដោយសេចក្តីកោតក្រែងផងដែរហើយសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសហើយជាពិសេសគឺបងដែលជាម្ចាស់ទូទាស់ខ្មែរ TV បងតូនីសូមចម្រើនពរដោយសេចក្តីរាប់អានផងដែរនៅក្នុងថ្ងៃនេះកម្មវិធីដោយសារថាក្នុងវត្តពុទ្ធមង្គលខ្ញុំនាតមាភិបមានកម្មវិធីមួយគឺកម្មវិធីបង្រៀនក្មេងឲ្យចេះភាសាខ្មែរហើយឲ្យចេះសូត្រធម៌ឲ្យចេះលេខខ្មែរនិយាយរួមគឺថាបង្រៀនភាសាខ្មែរហើយក្នុងរយៈកាលប្រមាណជាជាង2សប្តាហ៍មកបានបង្រៀនក្មេងៗហើយដោយដែលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានឃើញស្រាប់ព្រោះក្មេងទាំងអស់មាន9រូបប៉ុន្តែថ្ងៃនេះមកបាន7រូបដែលត្រូវមកចូលរួមដើម្បីបញ្ចេញនៅសមត្ថភាពថាតើក្មេងទាំងអស់នោះអាចសូត្រនិងចេះចាំបានអ្វីខ្លះគ្រាន់តែជាការតេស្តមើលជាវគ្គដំបូងហើយដូច្នេះសូមពុទ្ធបរិស័ទអរគុណជ្រះថ្លាជាមួយនឹងសកម្មភាពនៃការហ្វឹកហាត់ឲ្យក្មេងដែលជាជាកុលបុត្រចំនួនក្រោយដែលបានកើតនៅទឹកដីសហរដ្ឋអាមេរិកបានសិក្សានៅភាសាជាតិរបស់ខ្លួនគឺភាសាខ្មែរហើយដំបូងឡើយនេះគឺខ្ញុំរដ្ឋអាភិបនឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទតាមដាននឹងទស្សនាថ្មនឹងឲ្យក្មេងៗនឹងអស់គ្នាបានរាប់លេខហើយនឹងសូត្រកខហើយព្រមទាំងសូត្រធរថាតើក្មេងៗនឹងបានចាំប៉ុណ្ណាញាតិញោមនឹងបានឃើញជាក់ស្ដែងនៅពេលនេះហើយឥឡូវដំបូងឡើយគឺយើងសូត្រកខអសបន្ទាប់មកយើងសូត្រលេខបន្ទាប់មកយើងសូត្រនមោហើយនឹងសូត្រធរដែលយើងចាំឥឡូវសូមក្មេងៗទាំងអស់ក្មួយៗទាំងអស់ចាប់គឺខេរាចាប់ធរអូខេកាន់បាលមីក្រូអេកាន់អ្នកមោរអឺអ្នកមោសិនអពណាមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធេសាណាមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធេសាណាមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធេសាពុទ្ធាំសរណាំគេឆាមិធម្មាំសរណាំគេឆាមិ
Songkhang saranang kichami tutayam pe pochang saranang kichami tutayam pe chomang saranang kichami tutayam pe songkhang saranang kichami tatayam pe pochang saranang kichami tatayam pe chomang saranang kichami tatayam pe songkhang saranang kichami ete bitsa pekawi harang sama sampo to wejie charana sampana sokata loka witu anuntada poresa chomasa reke sankate wemanu sanang ponto pekawirte Swakatao pekawata tomo santentika akalikao ehebasika obanahikao pachatangwe hitapo wenyo hete Sopa Sopa So Leg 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 Mui, pi, bay, bun, pram, pramui, pram, pi, pram, bay, pram, bun, dot, mapay, sam, sai, ha, hok, chut, bai, kao, maroi. Ka, ka, brahma. Ka, ka, go, ko, ngô, cha, cha, cho, cho, yo, ta, cha, to, to, no, ta, cha, to, to, no, Pa pa bo po mo yo ro la vo sa ha la a. Là on nè. Bạn là on nè. Hay lấy mùi mùi thằng ọc nế bạn sốt thua hay. Hay xôm tăng chất trình o thằng ọc nế xôm ác nô mô tử ni. Sa chú, sa chú, sa chú. Là on nè. ឥឡូវក្មួយដែលកាន់ក្បាលមីក្រូហ្នឹងគឺឈ្មោះអីហើយអាយុប្រហែលខ្ញុំកណាខ្ញុំកណាឈ្មោះខេឡាហើយ10អាយុ10ឆ្នាំមិន10ទេ10ឆ្នាំអាយុ10ឆ្នាំអូខេសាធុហ្នឹងហើយខ្ញុំកណាខ្ញុំកណាឈ្មោះម៉ាយ៉ាខ្ញុំខ្ញុំកណាខ្ញុំកណាអាយុប៉ុន្មានអាយុ5 8ឆ្នាំ5 8ឆ្នាំអឺ8ឆ្នាំសាធុល្អខ្ញុំកណាឈ្មោះខ្ញុំកណាឈ្មោះអីណាខ្ញុំកណាឈ្មោះឈ្មោះណាឈ្មោះអីឈ្មោះព្រះណាព្រះណាអាយុប៉ុន្មានហើយអាយុប៉ុន្មានហើយហើយអូលអាយុ5អី5ឆ្នាំថា5ឆ្នាំខ្ញុំកណាអាយុ5ឆ្នាំថា5ឆ្នាំ5ឆ្នាំអឺល្អណាស់ល្អណាស់បាទមកខាងនេះខ្ញុំកណា Sabrina ឈ្មោះ Sabrina Sabrina អាយុប៉ុន្មានហើយខ្ញុំត10ឆ្នាំ10ឆ្នាំមិនតប10ឆ្នាំ10ឆ្នាំមិនតប ហ្នឹងមើលខាងក្រោយខ្ញុំកណាឈ្មោះអលេណាឈ្មោះអលេណាអាយុប្រហែលហើយអឺ11ឆ្នាំ11ឆ្នាំខ្ញុំកណាឈ្មោះលីអែនហើយខ្ញុំកណាអាយុ13ឆ្នាំ13ឆ្នាំបាទអឺញោមកណាឈ្មោះ Victoria ហើយអឺអាយុ13ឆ្នាំ13ឆ្នាំអរគុណដែលបានចូលរួមនៅក្នុងកម្មវិធីនេះហើយយើងបានសូត្រធម៌ហើយដូចជាញាតិយកបានឃើញស្រាប់គឺមានចាប់ពីអាយុ5ឆ្នាំឡើងទៅដល់អាយុ13ឆ្នាំហើយដោយសារការប្រឹងប្រែងនៅស្រុកនេះគឺមេក្មេងជាទូទៅគឺមិនចង់រៀនភាសាខ្មែរទេប៉ុន្តែសូមសរសើរពួកគាត់ដែលគាត់បានចំណាយពេលវេលាហើយជាពិសេសគឺឪពុកម្ដាយដែលបានបញ្ជូនកូនមកកាន់វត្តដើម្បីសិក្សាថាដូចជាសម័យពីដើមឡើយគឺប្រសងបង្រៀនដល់កុហក
វត្តនឹងគឺជាសាលាហើយដល់ទៅនៅក្រៅប្រទេសគឺយើងយកវត្តនឹងជាសាលាផងដែរយើងចង់ឲ្យមានកម្មវិធីសិក្សាបែបនេះបានមនុស្សជាពិសេសគឺក្មេងចំនួនក្រោយបានចូលមកសិក្សាសរខ្មែរសិក្សាវប្បធម៌បានសិក្សាពុទ្ធសាសនាខ្មែររបស់យើងនៅតាមវត្តខ្មែររបស់យើងហើយជាកិច្ចបន្តមកទៀតខ្ញុំប្រកាសណាសូមរតនាណាគុណម្ចាស់ព្រះអង្គគ្រូព្រះវិខុវុទ្ធិធម្មវ័នស្ងួនណាដែលជាបជាតិការវត្តពុទ្ធមង្គលណាសូមព្រះអង្គគ្រូនិមន្តបញ្ចេញចំណាប់អារម្មណ៍បន្តិចពាក់ព័ន្ធទៅនឹងការបង្រៀនក៏ដូចជាក្មេងៗដែលបានចូលរួមសិក្សារៀនសូត្រអក្សរខ្មែរវប្បធម៌អក្សរសាស្ត្រនៅក្នុងវត្តអារាមរបស់ព្រះអង្គគ្រូផ្ទាល់គណៈសូមរតនិមន្តនមត្ថុរតនតយស្សៈខ្ញុំព្រះករុណាសូមបងអនកាយវាចាស់ចិត្តគោរពចំពោះប្រជុំ3នៃបត្រៃរដ្ឋគឺពុទ្ធពធឿនិងប្រសង់ដោយសេចក្តីគោរពសូមប្រគេនពរចំពោះមហាធិរៈនិងអនុធិរៈគ្រប់រូបជាពិសេសគឺសូមត្រេកអរអនុមោទនាជាមួយលោកគ្រូគង់ផែងដែលបានជួយការងារសាសនានៅប្រទេសក្រៅនៅសហរដ្ឋអាមេរិកនេះហើយក៏សូមចម្រើនពរអនុមោទនាជុំយមញាតិទាំងអស់ដែលជឿជាក់នៅប្រសង់ពុទ្ធពុទ្ធមង្គលដែលអោយតម្លៃណាជួយការងារសាសនាឲ្យបាននាំកូនមកអោយសិក្សាភាសាខ្មែរបកគោលដៅការបង្កើតវត្តពុទ្ធមង្គលនេះគឺត្រូវការបោយបាននៅលក្ខណៈ3គឺស្អាតឆ្លាតស្ងប់ណាស្អាតឆ្លាតស្ងប់គឺអោយមានរបៀបណាចាប់ផ្ដើមបរៀនពីក្មេងឲ្យចេះដឹងនៅភាសាចេះដឹងនៅវប្បធម៌ខ្មែរយើងហើយចេះដឹងនៅសេចក្តីកតញ្ញូកតវេទីចំពោះអ្នកមានគុណឪពុកម្ដាយជាពិសេសគឺជាមនុស្សល្អសម្រាប់ប្រទេសជាតិព្រោះតែកលេចឃើញកូនចៅណាដែលមករៀនដែលយោគកាត់លះបងពេលវេលាលះបងការងារនេះខ្លះសុខចិត្តអត់ទៅធ្វើការដើម្បីយកកូនមកឲ្យសិក្សាព្រះពុទ្ធសាសនាចង់ឲ្យកូនចេះភាសាខ្មែរនេះគឺជាគំរូល្អខ្ញុំកណ្ដាលក៏សូមផ្ញើទៅដល់ប្រគុណម្ចាស់គ្រប់រូបគ្រប់វត្តគ្រប់អារាមណាចង់ឲ្យមានការបរៀនបើករៀនកូនខ្មែរយើងឲ្យចេះភាសាខ្មែរឲ្យដឹងទំនៀមទម្លាប់ខ្មែរឲ្យដឹងប្រពៃណីខ្មែរឲ្យចេះកតញ្ញូកតវេទីដូច្នេះសូមបុណ្យកុសលដល់ញាតិញោមទាំងអស់បានរៀបកូនមកដល់វត្តពុទ្ធមង្គលហើយរួមនឹងអាត្មាភាពជាពិសេសគឺអរប្រគុណចំពោះលោកគ្រូគង់ផែងដែលបានដើរដំណើរមកផ្សាយពុទ្ធសាសនានៅចាំប្រសានៅវត្តពុទ្ធមង្គលនេះដោយកាយក្តីដោយវាចាក្តីណាលោកលះបង់ធ្វើការងារដើម្បីព្រះពុទ្ធសាសនាសូមអនុមោទនាជាមួយមនុស្សទេវតាទាំងអស់រួមអនុមោទនានៅសេចក្តីល្អរបស់លោកគ្រូហើយនឹងញាតិញោមទាំងអស់ដែលលះបង់ការងារហើយនាំកូននាំចៅមកដើម្បីបន្តពូជព្រះពុទ្ធសាសនាយើងឲ្យរីកចម្រើនសូមអនុមោទនាសាធុសាធុសាធុគណៈសូមថ្លែងអរគុណចំពោះចំណាប់អារម្មណ៍របស់ព្រះអង្គគ្រូដែលបានលើកឡើងពាក់ព័ន្ធទៅនឹងការកិតខំប្រឹងប្រែងមិនមែនត្រឹមតែក្មេងៗផ្ទាល់ទាំងអស់ហ្នឹងប្រឹងប្រែងតែប៉ុណ្ណឹងទេគឺជាពិសេសគឺឪពុកម្ដាយដែលបានផ្ដល់ឱកាសនិងជំរុញឲ្យក្មេងៗបានចូលមករៀនបើសិនបើឪពុកម្ដាយមិនចង់ឲ្យមករៀនក៏ក្មេងមិនបានមករៀនហើយបើសិនបើឪពុកម្ដាយនឹងចង់ឲ្យរៀនក៏ប៉ុន្តែក្មេងមិនចង់រៀនក៏នៅតែមិនអាចរៀនបានហើយបើសិនបើឪពុកម្ដាយចង់ឲ្យរៀនក្មេងចង់រៀនប៉ុន្តែប្រសង់មិនបង្រៀនក៏នៅតែមិនអាចរៀនបានដូច្នេះអាស្រ័យដោយការសហការគ្នាគឺទាំងមាតាបិតារបស់សិស្សទាំងសិស្សព្រមទាំងគ្រូដើម្បីបន្តការសិក្សាក៏ដូចជាការស្វែងយល់នៅពុទ្ធសាសនានៅអក្សរសាស្ត្រថែរសាវប្បធម៌អក្សរសាស្ត្ររបស់យើងឲ្យបានរីកចម្រើនដូច្នេះក្នុងនាមខ្ញុំអាត្មាភាពផ្ទាល់ដែលបានបង្រៀនក្នុងរយៈពេលមិនវែងទេ
ក៏ប៉ុន្តែក៏សូមកោតសរសើរចំពោះបងប្អូនក្មួយក្មួយទាំងអស់ដែលបានសិក្សាសូមជូនបុណ្យគ្រប់រូបដល់ពុទ្ធបរិស័ទជាពិសេសគឺមាតាបិតាហើយក្មេងៗដែលនៅទីនេះផ្ទាល់សូមឲ្យបានសិក្សាប្រកបដោយបញ្ញាឆ្លៀសវៃហើយទីបំផុតទៅក៏សូមឲ្យបានជាកូនល្អបានជាបរិសុទ្ធល្អហើយក៏មានអនាគតភ្លឺស្វាងគ្រប់គ្នាផងដែរសូមអនុមោទនាសាធុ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 បាទក្មេងក្មេងដែលរៀនអំបញ្ញវិញនេះគឺថាអស់ចាមែនតែនបានចេះក្នុងតរយៈពេលថាជាមួយអាទិត្យឬក៏ពីរអាទិត្យសោះបានចេះសូត្រធម៌សូត្រអីច្រើនជាងអ្នកខ្លះទៅវត្ត4 10 20ឆ្នាំខ្ញុំតាមខ្ញុំស្វាតាមខ្ញុំមើលទៅអញ្ចឹងបាទថាខ្ញុំកើតសរសើរក្មេងៗអញ្ចឹងបាទថាយើងបរៀនក្មេងពីតូចគឺថាល្អមែនតើប៉ុន្តែឥឡូវនេះកម្មវិធីយើងឈានចូលដល់ទីបញ្ចប់ហើយបាទខ្ញុំសូមអរគុណដល់ទូទាំងយើងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកហើយខ្ញុំសូមអរព្រះគុណដល់ព្រះសង្ឃទាំងពីរព្រះអង្គដែលបាននិមន្តមកពីវត្តពុទ្ធមង្គលមកចូលរួមធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទយើងខ្ញុំសូមអរគុណនិងសូមជម្រាបលា Hello everyone, Pi TV is giving away 2 big prizes this year. The first offer is $1,000 in September and the second prize will be in December. All you have to do is call 562-372-3789 and leave your name and phone number. Please note only one phone number per person. តើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំតាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះហាងដូណាត់ត្រូវការលក់ហាងដូណាត់នៅ City Lawndale តំបន់ល្អសន្តិសុខល្អជិត Hollywood Park Casino ហើយនិង Costco Rent $900ក្នុងមួយខែម្ចាស់មានធុរៈដែលពុំអាចធ្វើបានព័ត៌មានបន្ថែមសូមទាក់ទង Cathy 626-710-0602 ឬ Henry 323-528-6450 Donut Store for sale Donut Store in the city of Lawndale has a good neighborhood close to Hollywood Park Casino and Costco Monthly rent only $900 per month. For more information, please call Kathy 626-710-0602 or Henry 323-528-6450. នាងខ្ញុំឈ្មោះចានីមកពីក្រុមហ៊ុនលក់ផ្ទះទីងផ្ទះនាងខ្ញុំមានមុខរបរជាអ្នកលក់ផ្ទះទីងផ្ទះនេះជិត11ឆ្នាំហើយហើយនាងខ្ញុំមានការរៀបចំខ្លួនឯងនៅស្ថិតនៅក្នុងទីក្រុងឡុងបិចនៅម្ដុំកម្ពុជាឆានយើងនេះចាជាមួយគ្នានេះដែររាល់ពេលដែលនាងខ្ញុំជួបជាមួយនឹងអតិថិជនជាពិសេសបងប្អូនខ្មែរយើងគាត់តែងតែមានសំណួរទាក់ទងក្នុងការលក់ផ្ទះទីងផ្ទះឬមួយក្នុងការរៀបចំកន្លែងស្នាក់ខ្ចីលុយសម្រាប់នាងខ្ញុំគឺនាងខ្ញុំតែងតែឲ្យយោបល់អ្នកទាំងអស់គ្នាទេទូសាមនាងខ្ញុំឬមកអាចណាត់ appointment ជួបនាងខ្ញុំនៅកន្លែងធ្វើការដើម្បីនាងខ្ញុំឆ្លើយសំណួរដែលតាក់ទងក្នុងការរៀបចំកន្លែងស្នាក់លក់ផ្ទះទីងផ្ទះរបស់អ្នកទាំងអស់គ្នាមិនថាលោកអ្នកធ្លាប់ទីងផ្ទះឬមួយលក់ផ្ទះពីមុនមកលោកអ្នកនឹងអត់មានចម្ងល់តែគ្រាន់តែលោកអ្នកទេតាក់ទងមកក្រុមការងារយើងខ្ញុំហើយបើសិនជាលោកអ្នកមានសំណួរតាក់ទងបន្ថែមនៅក្នុងការរៀបចំកន្លែងស្នាក់ទីងផ្ទះលោកផ្ទះលោកអ្នកអាចតាក់ទងមកនាងខ្ញុំបានតាមរយៈទូរស័ព្ទដៃ 213 608
6403ចឹងអរគុណច្រើននាងខ្ញុំនឹងទទួលស្វាគមន៍រាល់សំណួរដែលលោកអ្នកមានមេគង្គមានប្រភពពីខ្ពង់រាបទីបេហូរចម្ងាយជាង4000គីឡូម៉ែត្រដោយកាត់តាមប្រទេសចំនួន6និងហូរកាត់ដែនដីសណ្ដល់ល្វឹងល្វើយនៅប្រទេសវៀតណាមចូលទៅក្នុងសមុទ្រចិនខាងត្បូងវាគឺជាទន្លេដែលវែងបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងជាជម្រករបស់ពពួកសត្វត្រីជាង1200ប្រភេទខុសៗគ្នាប្រជាជនជាង80លាននាក់រស់នៅដោយពឹងផ្អែកទៅលើទន្លេនេះសម្រាប់ការដាំដំណាំការប្រកបរបរចិញ្ចឹមជីវិតនិងសុខភាពចំណីអាហាររបស់ពួកគេប៉ុន្តែតំបន់អាស៊ីអាគ្នេយ៍កំពុងអភិវឌ្ឍយ៉ាងលឿនហើយកំពុងត្រូវការធម៌ពលអតិសនីយ៉ាងខ្លាំងគេកំពុងសម្លឹងមើលទន្លេមេគង្គនិងដៃទន្លេនានារបស់វាពីសក្តានុពល very អតិសនីនៅប្រទេសចិនទន្លេមេគង្គត្រូវបានគេហៅថាទន្លេឡានសានទំនប់ចំនួន4ត្រូវបានសាងសង់រួចរាល់ហើយបែងចែកគ្រប់គ្រងទន្លេនេះជាស្រះធំធំទំនប់កោងដែលខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោកត្រូវបានលាក់កំបាំងនៅក្នុងតំបន់ភ្នំទំនប់ Siowan មានកម្ពស់291ម៉ែត្រដែលស្មើនឹងកម្ពស់ប៉ម Eiffelប៉ុន្តែនេះគ្រាន់ជាការចាប់ផ្ដើមប៉ុណ្ណោះនឹងមានទំនប់ច្រើនជាងនេះទៀតជាការធម្មតាមនុស្សជាច្រើនមិនឃើញថាទន្លេមេគង្គអាចបំពេញបានតម្រូវការកានឡើងនៃធម្មពលអគ្គិសនីរបស់ពួកគេខ្លះបើជាបើឡាវគឺជាប្រទេសមួយដែលសម្បូរទៅដោយធនធានធម្មជាតិប៉ុន្តែគឺជាប្រទេសក្រីក្របំផុតនៅក្នុងពិភពលោកជាមួយសង្គ្រាមក្នុងតំបន់និងសង្គ្រាមស៊ីវិលអរិយ្យពេលជាច្រើនឆ្នាំតែនៅក្នុងទស្សវត្សចុងក្រោយនេះប៉ុណ្ណោះដែលប្រទេសនេះកំពុងទទួលបានជោគជ័យគេតែងតែសួរយើងជាញឹកញាប់ថាហេតុអ្វីបានជាយើងជ្រើសរើសទីតាំងវារីអគ្គិសនីនៅប្រទេសឡាវមិនហើយជាការជាក់ស្ដែងណាស់ថាយើងមានសក្តានុពលវារីអគ្គិសនីដ៏ធំមួយយើងពិចារណាថាវារីអគ្គិសនីមានលក្ខណៈស្អាតគ្មានការបញ្ចេញជាកាបូននិងអាចផលិតសារជាថ្មីបានវីរផុងវីរវងគឺជាអនុរដ្ឋមន្ត្រីក្រសួងរាយនិងធម្មពលរបស់ប្រទេសឡាវគាត់គឺជាវិស្វករដែលកាបណ្ដុះបណ្ដាលមួយរូបហើយសម្រាប់ហេតុផលល្អមួយប្រទេសឡាវមានមហិច្ឆតាចង់ខ្លាយជាប្រភពធម្មពលអគ្គិសនីរបស់តំបន់អាស៊ីអាគ្នេយ៍ធម្មពលវារីអគ្គិសនីរួមចំណាយប្រមាណ 33% នៃមូលធនធម្មជាតិនៃសម្បត្តិរបស់ឡាវហើយប្រសិនបើឡាវចង់ចេញផុតពីឋានៈជាប្រទេសអភិវឌ្ឍន៍តិចបំផុតនៅឆ្នាំ2020នោះនេះគឺជាជម្រើសតែមួយគត់របស់យើងដូច្នេះតាមរយៈវារីអគ្គិសនីប្រទេសឡាវលើកហេតុផលថាខ្លួនអាចភ្ជាប់ប្រជាជនរបស់ខ្លួនទៅនឹងប្រព័ន្ធធម្មពលអគ្គិសនីហើយនឹងអាចរកប្រាក់បានជាច្រើនការនាំចេញធម្មពលអគ្គិសនីទៅបណ្ដាប្រទេសជិតខាងរបស់ខ្លួនទីតាំងទំនប់យ៉ាសាបរីគឺស្ថិតនៅ80គីឡូម៉ែត្រខាងប៉ែកខាងក្រោមខ្សែទឹកពីទីក្រុងលួងប្របាងទីក្រុងបេតិកភណ្ឌពិភពលោករបស់ UNESCO ការអភិវឌ្ឍរបស់ទំនប់នេះអាចបង្ហាញនឹងការភាពចម្រុងចម្រាសប្រសិនជាទំនប់នេះត្រូវបានសាងសង់វានឹងជាទំនប់ខ្សែទឹកមេមួយនៃភាគខាងត្បូងប្រទេសចិនអ្នករិះគន់លើកឡើងថាវាមានសក្តានុពលអាចបង្កការផ្លាស់ប្ដូរយ៉ាងខ្លាំងដល់ប្រព័ន្ធបរិស្ថានរបស់ទន្លេមេគង្គនិងអាចធ្វើឲ្យអន្តរាយដល់ជីវភាពរស់នៅនិងសុខភាពចំណីអាហាររបស់ប្រជាជនរាប់លានអ្នកដែលរស់នៅប៉ែកខាងក្រោមខ្សែទឹកទំនប់យ៉ាសាបរីក៏នឹងជាទំនប់ទី1នៃទំនប់ទាំង6ដែលនឹងត្រូវសាងសង់ដោយប្រទេសឡាវនៅផ្នែកនេះនៃទន្លេផងដែរ
ប៉ុន្តែអ្នកអភិវឌ្ឍន៍បានដឹងយ៉ាងច្បាស់ពីបញ្ហាដែលលើក្នុងការសាងសង់ទំនប់ខ្សែទឹកមេនេះហើយបានរចនាវាជាថ្មីឲ្យคล้ายជាអ្វីដែលពួកគេហៅថាទំនប់ថ្លាមួយជាសំណង់មួយដែលពួកគេអះអាងថានឹងមានផលប៉ះពាល់តិចតួចទៅលើទន្លេនៅពេលអ្នកនិយាយអំពីទំនប់ថ្លានៅក្នុងករណីគម្រោងវារីអគ្គិសនីសាយ៉ាបូរីវាគឺជាការរត់តាមបែបផែនទន្លេគឺវាមានន័យថាលំហូរទឹកចូលគឺដូចគ្នានឹងលំហូរទឹកចេញពោលគឺវាប្រៀបដូចជាគ្មានទំនប់នៅទីនោះដូច្នេះប្រការនេះត្រូវបានចាត់ទុកថាថ្លាយោងតាមការរចនាឡើងវិញនេះទំនប់នេះនឹងបើកបង្ហូរផងដែរនៅកកព្រមទាំងមានផលដែរនៅប្រព័ន្ធសន្ទះផ្លូវទឹកនិងប្រព័ន្ធឲ្យត្រីអាចឆ្លងកាត់បានដើម្បីដោះស្រាយភាពចម្រូងចម្រាសមួយចំនួនយើងកំពុងប្រើបទខានអន្តរជាតិសម្រាប់ការអភិវឌ្ឍគម្រោងធម្មពលវារីអគ្គិសនីសាយ៉ាបូរីយើងបានធ្វើការជាមួយនឹងទីប្រឹក្សាអន្តរជាតិដែលមានបទពិសោធន៍ច្រើនទោះបីជាត្រូវចំណាយថ្លៃបន្តិចក៏ដោយហើយទាំងនេះគឺជាអ្វីដែលគួរជួយសម្រាលបាននៅក្តីបារម្ភរបស់ប្រជាជននិងបណ្ដាប្រទេសជិតខាងដែលយើងកំពុងធ្វើការងារនេះតាមវិធីដែលមានតម្លាភាពបំផុតការងារទំនងជាកំពុងមានដំណើរការល្អទោះបីជារដ្ឋាភិបាលឡាវអះអាងថាពួកគេនឹងមិនបន្តការសាងសង់ឡើយរហូតដល់តែភាគីពាក់ព័ន្ធទាំងអស់ពេញចិត្តថាការងារនេះគឺត្រូវនឹងបទដ្ឋានអន្តរជាតិខាងបរិស្ថាននិងសង្គមទោះបីជាមានការអះអាងថាទំនប់ថ្លាមួយក៏ដោយក៏អ្នករីគុណអះអាងថាទំនប់សៃយ៉ាបូរីនៅតែបន្តប៉ះពាល់ដល់ទន្លេប្រទេសកម្ពុជានិងវៀតណាមបានអំពាវនាវយ៉ាងខ្លាំងក្លាឲ្យមានការផ្អាកបណ្ដោះអាសន្នចំពោះការសាងសង់ទំនប់នេះរហូតដល់តែធ្វើការសិក្សាបន្ថែមនៅក្នុងទីក្រុងបាងកកប្រទេសថៃទិសដៅនៃធម្មពលអគ្គិសនីរបស់ទំនប់សៃយ៉ាបូរីប្រជាជននៅតាមដងទន្លេមេគង្គប្រទេសថៃកំពុងធ្វើបាតុកម្មយើងមកបញ្ឈប់ការឆាងក្នុងការកសាងទំនប់សាយ៉ាបូរីយើងក៏មកប្រាប់ជំនាញគៀដែរឲ្យគិតទៅលើសិលធម៌របស់ខ្លួននិងបញ្ឈប់ការឲ្យប្រាក់ខ្ចីទៅក្រុមហ៊ុនដែលសងសាងទំនប់ការសាងខឿនត្រីគឺជាកੰលឹះសម្រាប់ការរស់រានរយៈពេលវែងរបស់យើងទាំងអស់គ្នាដូច្នេះយើងត្រូវការប្រឆាំងនឹងការកសាងទំនប់នេះដើម្បីជីវិតរស់រានរបស់យើងទាំងអស់គ្នាសហគ្រាសសំណង់របស់ថៃគឺជាម្ចាស់ភាគហ៊ុនមួយផងដែរនៅក្នុងក្រុមហ៊ុនដែលជាម្ចាស់ទំនប់សៃយ៉ាបូរីនេះគឺជាការវិនិយោគឯកជនមួយទំនប់ភាគច្រើននៅក្នុងតំបន់ទន្លេមេគង្គគឺជាការវិនិយោគឯកជនហើយបណ្ដារដ្ឋាភិបាលយល់ឃើញថាគឺវាជាការលំបាកនៅក្នុងការពង្រឹងការអនុវត្តបទបញ្ជានិងគោលនយោបាយព្រោះខ្លាចធ្វើឲ្យអ្នកវិនិយោគភ័យខ្លាចក្តីបារម្ភមួយផ្នែកទៀតគឺថាតើជណ្ដើរត្រីនឹងអាចឲ្យការផ្លាស់ទីនិងដំណើរឆ្លងកាត់របស់ត្រីកើតមាននៅខាងលើនិងខាងក្រោមខ្សែទឹកទន្លេមេគង្គដែរឬទេទន្លេមេគង្គនិងដៃទន្លេមេគង្គគឺជាជម្រករបស់ពពួកត្រីជាច្រើនប្រភេទប៉ុន្តែតាមការពិតគេដឹងតិចតួចណាស់អំពីប្រភេទត្រីទន្លេមេគង្គដែលអាចធ្វើដំណើរបញ្ច្រាសខ្សែទឹកនិងអំពីប្រភេទប្រព័ន្ធជណ្ដើរត្រីគម្លាតចំណេះដឹងធ្ងន់ធ្ងរដែលអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យជាតិរបស់ឡាវខិតខំព្យាយាមដោះស្រាយពួកខ្ញុំមានគម្រោងរបស់យើងត្រូវបានគេហៅថាគម្រោងចណ្ដើរត្រីឬក៏យើងអាចហៅយ៉ាងទៀតបានថាគម្រោងបំលាស់ទីរបស់ត្រីក៏បានដែរការពិសោធន៍នេះនឹងប្រាប់យើងអំពីរបៀបកែតម្រូវកម្រិតនិងមុំរបស់ប្រអប់ដើម្បីកម្រិតកម្ពស់ដែលត្រូវការដើម្បីឲ្យត្រីនឹងគឺវាអាចហែលឡើងដោយខ្លួនវារបស់វាបានការពិសោធន៍នេះត្រូវបានរចនាឡើងដើម្បីយល់ពីរបៀបដែលត្រីធ្វើបំលាស់ទីឡើងពីទន្លេមេគង្គចូលទៅដីសើមហើយនឹងដើម្បីយល់ថាតើជណ្ដើរត្រី
អាចជាជំនួយដល់បំលាស់ទីនេះដែរឬទេសម្រាប់ត្រីគឺជាទូទៅនិយាយអំពីលំហូរទឹកនៅពេលពួកវាដឹងថាទឹកហូរលឿនពួកវានៅទីនោះហើយព្យាយាមហែលឡើងហើយពពួកសត្វជាច្រើនដែលរួមមានទាំងប្រូនផងនោះក៏ចូលរួមក្នុងសកម្មភាពនេះដែរការពិសោធន៍របស់យើងដែលធ្វើលើចន្ទាត្រីមាន3កម្រិតខ្ពស់មធ្យមនិងទាបជាមួយកម្រិតមធ្យមយើងបានរកឃើញថាត្រីអាចហែលឡើងបានដោយងាយស្រួលប៉ុន្តែយើងត្រូវដឹងបន្ថែមហើយនេះគឺជាមូលហេតុដែលយើងបានសង់ចន្ទាត្រីអចិន្ត្រៃយ៍នោះខណ្ឌដីបាទីថាវ៉នការពិសោធន៍រយៈពេល2ឆ្នាំបានផ្ដល់ឲ្យក្រុមសាកលវិទ្យាល័យនៅទំនុកទុកចិត្តនៅក្នុងការកសាងរចនាសម្ព័ន្ធអចិន្ត្រៃយ៍និងជាលក្ខណៈពិសោធន៍នៅក្នុងការរៀនសូត្របន្ថែមអំពីកម្លាំងនៃលំហូរទឹកនិងពីរបៀបដែលត្រីត្រូវការសម្រាកជាញឹកញាប់ដើម្បីហែលឡើងចិន្តាប៉ុន្តែដំណើរឆ្លងរបៀបនេះរបស់ត្រីមានប្រសិទ្ធភាពកាន់តែតិចនៅពេលកម្ពស់កាន់តែខ្ពស់នៅពេលកម្ពស់ហួសពី10ម៉ែត្រដូចជាករណីទំនុកខ្សែទឹកមេដូចជាទំនុកសៃយ៉ាបរីតាងងារនៅក្នុងការធ្វើឲ្យត្រីឆ្លងកាត់មានសភាពកាន់តែស្មុគស្មាញតើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំតាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះជំរាបសួរទូរទស្សនជនជាទីមេត្រីនៅក្នុងឆ្នាំនេះខ្មែរ TV យើងខ្ញុំនឹងជូនទឹកប្រាក់ទៅដល់អ្នកទស្សនាចំនួន200ដុល្លារក្នុងមួយខែគឺ100ដុល្លារនៅថ្ងៃទី15និង100ដុល្លារទៀតនៅពេលដាច់ខែលោកអ្នកគ្រាន់តែទូរស័ព្ទមកលេខ562 372 3789ហើយទុកឈ្មោះលេខទូរស័ព្ទនិងទីក្រុងដែលលោកអ្នករស់នៅយើងខ្ញុំនឹងប្រកាសអ្នកឈ្នះរៀងរាល់ថ្ងៃទី15និងថ្ងៃដាច់ខែសូមអរគុណ Hello everyone This year Khmer TV will give away $200 cash every month to our viewer $100 on the 15th and the other $100 at the end of the month. All you need to do is call 562-372-3789. Leave your name, phone number, and the city where you're calling from. We will announce the winner on the 15th and at the end of the month. Watch Khmer TV, win cash. Thank you. Malima TV, Yung Khyom Min Luk Roku Box.ដែលលោកអ្នកអាចមើលបានទូរទស្សន៍ខ្មែរផ្សាយផ្ទាល់ជាច្រើនប៉ុស្តិ៍មិនតែប៉ុណ្ណោះយើងក៏មានទូរទស្សន៍ថៃនិងលាវព្រមទាំងមានប្រឡោមលោកនិងរឿងកុនជាច្រើនដែលបានតម្កល់ទុកសម្រាប់សមាជិកដែលមានសិទ្ធិចាក់ទៅតាមចំណងចិត្តលោកអ្នកអាចសាកល្បងបាន30ថ្ងៃដោយឥតគិតថ្លៃទូរស័ព្ទមកយើងខ្ញុំឥឡូវនេះ6199405522 Mathema TV នាំមកនូវក្តីសប្បាយជូនលោកអ្នកយោងតាមរដ្ឋាភិបាលឡាវជាង4ទសវត្សរ៍កន្លងទៅនេះប្រទេសឡាវបានអភិវឌ្ឍបទពិសោធន៍យ៉ាងសំខាន់នៅក្នុងប្រតិបត្តិការគម្រោងវារីអគ្គិសនីការពង្រីកទំនប់ធឿនហ៊ីនប៊ុនទៅតែបញ្ចប់នាពេលថ្មីៗនេះត្រូវបានចាត់ទុកថាជារឿងជោគជ័យសំខាន់មួយខាងផ្នែកបរិស្ថាននិងសង្គមទំនប់នេះត្រូវបានសាងសង់នៅលើទន្លេណាំគួងហើយអាងស្តុកទឹកមេរបស់វាមានប្រវែងប្រហែល35គីឡូម៉ែត្រ
Gome គឺជាពាណិជ្ជករមួយរូបដែលបើកហាងលក់គ្រឿងទេសតូចមួយកន្លែងគាត់បានរស់នៅក្នុងភូមិនេះអរិយ្យពេលជាង30ឆ្នាំមកហើយខ្ញុំលក់សុទ្ធបង្អែមនិងសាំងមុខរបរដែលមានសភាពប្រសើរជាងពេលនេះព្រោះឥឡូវនេះកម្មករសំណង់ទំនប់ទាំងអស់គាត់បានត្រឡប់ទៅស្រុកវិញអស់ហើយពេលដែលខ្ញុំលក់ពួកគាត់នៅគឺលក់ដាច់ណាស់ក្រុមហ៊ុនបានផ្លាស់ប្ដូរទីតាំងព្រោះមានការប្តឹងតវ៉ាបំពុលខ្យល់អាកាសដែលបណ្ដាលមកពីទំនប់បន្លែស្អុយរលួយនៅក្នុងអាងស្តុកទឹកថ្មីបញ្ចេញនៅឧស្ម័នអ៊ីត្រូជែនស៊ុលហ្វីតដែលមានក្លិនដូចជាស៊ុបស្អុយភូមិនេះក៏ធ្លាប់ជួបប្រទះនឹងការបាក់ច្រាំងផងដែរហើយផ្ទះជាច្រើនបានធ្លាក់បាក់ទៅក្នុងទឹកពេលដែលទ្វារបង្ហូរទឹកត្រូវបានបើកយើងកំពុងតែត្រូវរើចេញដោយសារក្លិនដែលនៅជិតទំនប់នេះនៅពេលដែលពួកគេបញ្ចេញទឹកពីទំនប់តំបន់នេះត្រូវជន់លិចគឺមានភាពក្លិនស្អុយខ្លាំងណាស់មិនអាចរស់នៅបាននៅក្នុងទីនេះតទៅទៀតទេប្រជាជនប្រហែល 4,000 នាក់ត្រូវបានផ្លាស់ប្ដូរទីតាំងដោយសារគម្រោងនេះយោងតាមក្រុមហ៊ុនពួកគេទាំងអស់មានសិទ្ធិទទួលបានស្តង់ដាររស់នៅប្រសើរជាងមុននិងជីវភាពរស់នៅប្រកបដោយចីរភាពមានការជួយសហគមន៍ដែលនៅខាងក្រោមខ្សែទឹកនៅក្នុងការផ្លាស់ប្ដូរទីលំនៅនិងទទួលបានជំនួយខ្លះៗដើម្បីសាងសង់ផ្ទះថ្មីតែប៉ុណ្ណោះចំណែកឯសហគមន៍ខាងលើទំនប់ទឹកដែលត្រូវបានបាត់បង់អ្វីៗទាំងអស់ដោយសារអាងស្តុកទឹកទទួលបាននូវកញ្ចប់ពិសេសមួយដែលរួមមានផ្ទះថ្មីមួយទឹកអគ្គិសនីនិងដីសម្រាប់ដំណាំអ្នកស្រីស៊ីផុនអាយុ49ឆ្នាំគាត់ជាអ្នកម្ដាយមានកូនចំនួន9នាក់គាត់កំពុងធ្វើការនៅក្នុងវាលស្រែរបស់គាត់ហើយបានយល់ព្រមផ្ដល់លើប័ណ្ណសម្ភារខ្ញុំមកពីភូមិសុកថងនៃទន្លេជីថាងរួចខ្ញុំបានផ្លាស់មកនៅទីនេះខ្ញុំបានរស់នៅទីនេះអរយៈពេល 2-3 ឆ្នាំមកហើយចានិយាយតាមត្រង់ទៅណាខ្ញុំមិនសូវជាជឿចិត្តនៅទីនេះទេខ្ញុំពេញចិត្តព្រោះខ្ញុំមិនពេញចិត្តឡើយព្រោះវាគ្មានអ្វីសម្រាប់ហូបនៅទីនេះទេវាគ្មានកន្លែងសម្រាប់ធ្វើវាលស្រែទៀតសម្រាប់វាលស្រែដែលយើងនៅពេលនេះមិនមានទឹកគ្រប់គ្រាន់នោះទេខ្ញុំមិនពេញចិត្តតទៅសោះនៅភូមិចាស់តាអ្នកស្រីមានប្រកបរបរនេសាទទេអូប៉ិណាស់ពួកយើងសឹងតែមិនចាំបាច់ទិញអ្វីមកពីផ្សារទេយើងគ្រាន់តែទៅទន្លេហើយទម្លាក់សំណាញ់នោះគឺបានហើយនៅទីនេះប្រសិនបើយើងមិនទិញចំណីអាហារទេនោះយើងនឹងគ្មានអ្វីហូបទេអ្នកស្រីស៊ីផុនបានយល់ព្រមនាំទៅមើលផ្ទះថ្មីរបស់គាត់ឲ្យតែយើងជូនគាត់ត្រឡប់មកវាលស្រែវិញដើម្បីឲ្យគាត់មានអាចបន្តការងារដាំដុះរបស់គាត់ក្រុមហ៊ុនផ្ដល់នៅគំរូត្រួសពីផ្ទះមួយចំនួនដើម្បីជ្រើសរើសប៉ុន្តែប្រជាជនជាច្រើនកែប្រែផ្ទះរបស់ខ្លួននៅពេលបន្ទាប់នឹងកែផ្ទះបាយនិងបន្ទប់ផ្សេងផ្សេងទៀតសេវាសុខភាពនិងសាលារៀនក៏ស្ថិតនៅក្នុងទីតាំងលំនៅថ្មីនេះដែរវិញណាផ្ទះថ្មីចាខ្ញុំចូលចិត្តយើងបានផ្ទះថ្មីនឹងប្រាក់ដើម្បីមកទីនេះប៉ុន្តែចំពោះការរកចំណីអាហារវិញណានៅទីនេះមិនដូចជាភូមិចាស់ខ្ញុំទេមែនបញ្ហាមួយសម្រាប់អ្នកទីតាំងលំនៅថ្មីគឺការផ្លាស់ប្ដូរជីវភាពសម្រាប់ចិញ្ចឹមជីវិតនិងសេដ្ឋកិច្ចប្រាក់សាច់ប្រាក់នៅក្នុងករណីភៀសច្រានពួកគេមិនដែលបាច់បង់ថ្លៃសេវាអគ្គិសនីនោះទេឥឡូវនេះពួកគេត្រូវប្រើប្រាក់ផ្សេងៗដើម្បីបន្ថែមទៀតតើអ្នកស្រីចាប់ផ្ដើមបង់ថ្លៃអគ្គិសនីពេលណាអូហាចាប់តាំងពីឆ្នាំដែលខ្ញុំបានផ្លាស់មកទីនេះខ្ញុំក៏មកទីនេះឲ្យពួកគេចង់ឲ្យយើងបង់ជាខែទៅវិញជាធម្មតាតើទាំងអស់ថ្លៃប្រមាណអូជាធម្មតាគឺ 14,000 គីបក្នុងមួយខែហើយថ្លៃទឹកប្រហែលជា 12,000 គីបក្នុងមួយខែចំពោះថ្លៃទឹកផឹកវិញគឺ 2,000 គីបក្នុងមួយខែដែរហើយទឹកដែលផឹកនោះគឺមិនស្រួលទេគឺបង់ដូចពីខែមុនអញ្ចឹងការតាំងទីលំនៅថ្មីមានល្បិចប្រជាជននៅចិត្តទន្លេព្រោះមានដីកសិកម្មល្អប្រសិនបើជាពួកគេត្រូវផ្លាស់ចេញវានឹងកាន់តែលំបាកក្នុងការរកកន្លែងដែលដីមានជីជាតិដូចគ្នាដូច្នេះពួកគេត្រូវការជួយទ្រទ្រង់ទៅតាមពេលវេលាដើម្បីជួយពួកគេសម្របខ្លួន
ការពង្រីកទំនប់ធឿនប៊ុនធុនត្រូវបានចាត់តាំងជាគម្រោងតាំងលំនៅថ្មីដ៏ល្អមួយមានគម្រោងទំនប់ទឹកផ្សេងៗទៀតនៅក្នុងប្រទេសឡាវដែលធ្វើការងារនេះមិនបានល្អដោយសារមិនបានប្រាក់គ្រប់គ្រាន់ឬមិនមានការយកចិត្តទុកដាក់គ្រប់គ្រាន់ចំពោះការងារទាំងនេះមេងសុកលេងគឺជាកូនប្រុសរបស់អ្នកនេសាទខ្មែរម្នាក់យុវជនរូបនេះបដិញ្ញាមិនដើរតាមលំអានជីវភាពរស់នៅរបស់ឪពុកខ្លួនឡើយគាត់គឺជាសិស្សរបាំមួយរូបនៅវិទ្យាល័យវិចិត្រសិល្បៈនៅភ្នំពេញគឺជាវិទ្យាល័យមួយសម្រាប់សិល្បៈទស្សនីយភាពសាលានេះយកសិល្បករដែលចំណានចំណានអាយុក្មេងបំផុត7ឆ្នាំកម្មសនោខ្ញុំទៅកាន់ទៅខ្ញុំធ្លាប់ឃើញបងគាត់នាំដើរលេងអញ្ចឹងនៅវត្តស្វាយអណ្ដែតណាខ្ញុំឆ្លាញ់សិល្បៈលកោនខោនដោយសារខ្ញុំធ្លាប់ឃើញនៅវត្តស្វាយអណ្ដែតគេមានរោងមហោស្រពមួយសម្ដែងលកោនអញ្ចឹងខ្ញុំមកសាទៅមើលរាល់ឆ្នាំមួយឆ្នាំគេសម្ដែងទៅថ្ងៃសុកលេងកំពុងសិក្សាទម្រង់ចំណាស់បំផុតមួយនៃរបាំបុរាណរបាំនេះគឺប្រកាយវិការនិងចលនាដើម្បីសម្ដែងអត្តន័យនិងប្រាប់ពីសាច់រឿងទម្រង់សិល្បៈនេះស្ទើរតែត្រូវបាត់បង់ដោយសាររបបប៉ុលពតនៅក្នុងទសវត្សរ៍ទី70ដែលសិល្បករជាច្រើនរបស់ប្រទេសនេះត្រូវបានសម្លាប់នៅចុងសប្តាហ៍នឹងថ្ងៃឈប់សម្រាកសុកលេងតែងតែត្រឡប់ទៅផ្ទះរបស់ខ្លួនដែលស្ថិតនៅចម្ងាយប្រហែល20គីឡូម៉ែត្រពីទីក្រុងភ្នំពេញឪពុករបស់គាត់អាចចិញ្ចឹមគ្រួសារដោយការដាំស្រូវជួយជុលម៉ាស៊ីនកាណូតនិងភៀកច្រានដោយសារការនេសាទការខ្ញុំចេញទៅនេសាទជាមួយឪពុកលើកទី1គឺអាយុ14ឆ្នាំគាត់ឲ្យជួយយកឲ្យជួយរែកមងរបស់រែកមងហ្នឹងគឺច្បាអំហើយស្នាច់បាច់ទឹកសាំងម៉ៃក៏ដាំពីយកងើបហើយជាខ្ទង់ម៉ោង4គាត់ងើបដាំអេវ៉ាន់នឹងសម្រាប់យកទៅហូបពេលថ្ងៃសុកលេងរកប្រាក់បានពីការនេសាទដើម្បីជួយបង់ថ្លៃសាលានិងថ្លៃចំណាយរស់នៅប្រចាំឆ្នាំសម្រាប់សុកលេងនិងគ្រួសាររបស់គាត់ពួកគេមានការពាក់ព័ន្ធយ៉ាងជិតស្និទ្ធជាមួយវត្តធម្មជាតិរបស់ទន្លេមេគង្គសម្រាប់ការរៀនមានជីវិតរបស់ខ្លួនប៉ុន្តែដោយសារប្រទេសកម្ពុជាមានការអភិវឌ្ឍបែបបត់នៃជីវិតកំពុងផ្លាស់ប្ដូរយ៉ាងឆាប់រហ័សម្ដាយរបស់សុកលេងសប្បាយចិត្តដែលសុកលេងបានរកផ្លូវចេញឃើញពេលនងដែលមុនបញ្ជូនឲ្យទៅរៀននោះខ្ញុំជាគិតថាកូនទាំងអស់មានណាបានចេះដឹងទេនៅរៀនបានថ្នាក់តូចតូចក៏ឈប់លោកវល់ការរស់ស៊ីអញ្ចឹងណាខ្ញុំសង្ហើយសบายចិត្តដែលឃើញកូនទៅរៀនហ្នឹងបានហាត់រំហើយមានលុយកាក់ជាចំណូលហ្នឹងគឺខ្ញុំសบายមែនតែនក្នុងចិត្តហ្នឹងសบายត្រេកអរដែលកូនបានចេះដឹងហើយបានប្រាក់ចំណូលចូលគឺសบายមែនតែនខ្ញុំបាទឈ្មោះភិរកុងជាអេជិនរបស់ក្រុមហ៊ុន State Farm State Farm ជាក្រុមហ៊ុនធានារ៉ាប់រងដ៏ធំនៅសហរដ្ឋអាមេរិកខ្ញុំនិងបុគ្គលិកមានបទពិសោធន៍បម្រើសហគមន៍ខ្មែរយើងអស់រយៈជាង15ឆ្នាំហើយ
ផ្នែកធានារ៉ាប់រងរថយន្តផ្ទះជីវិតសុខភាពនិងពាណិជ្ជកម្មយើងខ្ញុំនឹងជួយពិនិត្យ policy របស់លោកអ្នកដើម្បីឲ្យបាន coverage ត្រឹមត្រូវហើយមានតម្លៃទាបដោយឥតគិតថ្លៃសូមទូរស័ព្ទមកយើងខ្ញុំឥឡូវនេះ562 438 8188ឬទៅ website www.peterscong.com Chinese fast food នៅ Hawthorne ត្រូវការអ្នកធ្វើការនៅខាងមុខ Dubai រួមហូបនិងគិតលុយ2អ្នកហើយក៏ត្រូវការអ្នកឆាបាយនិងឆាមីផងដែរព័ត៌មានបន្ថែមសូមទូរស័ព្ទមកលេខ562 275 5567ឬ310 644 4862 Chinese fast food in Hawthorne need the server and cashier and fry rice and chow mein cook. For more information, please contact 562-275-5567or 310-644-4862. Group Soul, Kim Chua, Brittany Ear. The Nahni Kuchi, a half of one, Roba, Krumhum Shakli. Away that Kim Chua Chit Bumpo, Ku Lai Strip. Bisato, Toy Eye Bong On, Roof Bong Yu, Soklopit La, Sites at. Pinchet, Someta, Dap Tong, Nyin Kim, Brittany Ear.ព័ត៌មានបន្ថែមសូមតាតតងញៀងខ្ញុំទូរស័ព្ទលេខ9501 265 5950សូមអរគុណប្រតិសាសប្រទេសកម្ពុជានឹងការគ្រប់គ្រងទឹកគឺមានការពាក់ព័ន្ធយ៉ាងជិតស្និទ្ធជាអរិយធម៌ដែលបានកសាងសំណង់ប្រាសាទអង្គរដែលល្អពិសេសខាងការនេសាទនិងការគ្រប់គ្រងទឹកនិងសាងសង់ទំនប់ទឹកប្រឡាយទឹកនិងអាងស្តុកទឹកហៅថាបារាយដែលត្រូវបានប្រើប្រាស់និងស្រោចស្រង់វាលស្រែរបស់ពួកគេប្រាសាទជាច្រើនត្រូវបានកសាងពីសតវត្សរ៍ទី9ដល់សតវត្សរ៍ទី13នៅតំបន់ជាប់ទន្លេសាបដែលជាបឹងទឹកសាបធំជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទន្លេសាបគឺជាបឹងមួយដ៏ធំណាប្រៀបបីដូចជាសមុទ្រអញ្ចឹងដែលថាសមុទ្រទឹកសាបនៅក្នុងប្រទេសកម្ពុជាយើងហើយបឹងនេះវាជាប់ទៅនៅទន្លេសាបហើយជាប់ទៅទន្លេមេគង្គច័ន្ទសុខហេងគឺជាអ្នកជំនាញចលផលមួយរូបដែលបម្រើការងារឲ្យរដ្ឋាភិបាលកម្ពុជាគាត់បានចំណាយពេលជាច្រើនឆ្នាំធ្វើការនៅទន្លេសាបនិងទន្លេមេគង្គក្នុងអំឡុងពេលរដូវវស្សាទឹកទន្លេមេគង្គឡើងនិងជន់លិចទន្លេសាបវាបានធ្វើឲ្យផ្ទៃនិងជម្រៅរបស់បឹងកើនឡើងយ៉ាងខ្លាំងហើយបង្កើតបានជាដែនដីបង្កាត់ពូជត្រីដ៏អស្ចារ្យចា៎និយាយថាទន្លេសាបប្រៀបបីដូចជាភោជនីយដ្ឋានមួយអញ្ចឹងដែលយើងទៅបរិភោគហើយចេញមកវិញចេះត្រីវាអញ្ចឹងដែរគឺវានៅក្នុងរដូវវស្សាណាពេលទឹកដែលហូរចេញពីបឹងពីទន្លេមេគង្គទៅបឹងទន្លេសាបត្រីវាហូរចូលទៅវាទៅធំធាត់នៅកន្លែងបឹងទន្លេសាបហើយវាក៏ចេញទៅកន្លែងមេគង្គវិញនេះជាលក្ខណៈពិសេសមួយរបស់ទន្លេសាបទន្លេសាបកំពុងប្រឈមមុខនឹងសម្ពាធបរិស្ថានធ្ងន់ធ្ងរជាពិសេសជាមួយនឹងបណ្ដាទំនប់មេគង្គនិងដៃទន្លេមេគង្គដែលកំពុងត្រូវបានស្នើឡើងដើម្បីឆ្លើយតបតម្រូវការធម្មពលអគិសនីក្នុងតំបន់ប្រទេសកម្ពុជាមានកង្វះខាតធម្មពលអគិសនីយ៉ាងខ្លាំងដែលភាគច្រើនត្រូវបានផលិតដោយប្រើប្រេងម៉ាស៊ូតដែលបង្កើតបានអគិសនីខ្លះដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោកវាជាធម្មពលអគិសនីដែលមានតម្លៃខ្ពស់រាំងស្ទះជាខ្លាំងដល់កំណើនសេដ្ឋកិច្ចរបស់ប្រទេសនេះរដ្ឋាភិបាលមានផែនការធំក្នុងការបំបត្តិគម្លាតតម្លៃនេះដោយប្រើទំនប់ជាង20ដែលទំនប់ទីក្នុងចំណោមនោះត្រូវបានគ្រោងសម្រាប់ចរន្តទឹកមេរបស់ទន្លេមេគង្គអញ្ចឹងយើងចង់និយាយថាត្រីវាមានសារៈសំខាន់ណាស់
ណាបើយើងការសង់សង់ទំនប់វារីអគ្គិសនីសង់ទំនប់ទៅវាធ្វើឲ្យប៉ះពាល់ដល់ធ្វើការចរាចរត្រីឧទាហរណ៍ដូចជាខ្ញុំលើឧទាហរណ៍មួយដូចជាផ្លូវដែលយើងធ្លាប់ធ្វើដំណើរអញ្ចឹងហើយបើយើងកាត់ទៅអញ្ចឹងយើងពិបាកធ្វើដំណើរណាស់ត្រីដូចគេយ៉ាងណាសប្តាហ៍នេះត្រីទន្លេមេគង្គផ្ដល់សារជាតិប្រូតេអ៊ីន 70% នៅក្នុងរបបអាហាររបស់ប្រទេសកម្ពុជាប្រជាជនជាង1លានអ្នកក៏ទទួលរកបានប្រាក់ចំណូលផងដែរពីអាជីវកម្មចាប់កែច្នៃនិងលក់ត្រីឥឡូវយើងនឹងជួបសុំមកជួអញ្ចឹងមកខ្សែអញ្ចឹងនោះហើយខាងទីគឺជួបអ្នកនេសាទដែលគាត់រមុខបរនេសាទហ្នឹងបាទបន្តិចគេយើងទៅសម្ភាសគាត់តែម្ដងបាទអរគុណចាប់បានតាមសុខទេហើយតែបានចាប់បានតែតិចហ៎ពីមុនហ្នឹងសបោឥឡូវគាត់តែចាប់ខ្សែហ៎មូលហេតុទេមនុស្សរោរងាយធ្វើអូអស់ព្រោះមនុស្សយើងវាចេះតែមានវាចេះតែមានកាលធំឡើងធំឡើងទៅវាចេះតែរោច្រើននេះបាទបើចាំមើលតែគេបិទលោបិទអុយចេះទៅរយៈពេលប្រហែលឆ្នាំទៅខែមានសបោឡើងវិញជាលទ្ធផលអ្នកនេសាទមិនបានដឹងអ្វីទាំងអស់អំពីទំនប់ដែលកំពុងក្រងសាងសង់នៅផ្នែកខាងលើខ្សែទឹកគាត់និយាយថាគាត់មានការបារម្ភពេលយើងបានពន្យល់អំពីទំនប់ទៅលើទន្លេមេគង្គគាត់ព្រួយបារម្ភអំពីត្រីនៅពេលខាងមុខដោយសារគាត់ពឹងផ្អែកលើរបបនេសាទប្រសិនបើមិនមានត្រីទីនោះគាត់នឹងបាត់បង់នៅមុខរបររបស់គាត់ចាំបាក់ឲ្យធ្វើតែចោលបើពីយូរណាស់មកត្រីនេសាទត្រីវារស់បានប្រជាជននៅជុំវិញនេះរស់បាននេសាទត្រីមកពីនោះឯងបាទបងយាយយកល្អកុំធ្វើវិញទៅឲ្យត្រីចេញចូលបានបាទបាទប៉ុន្តែទំនប់ធម្មពលនឹងការអភិវឌ្ឍសេដ្ឋកិច្ចគឺជាបញ្ហាស្មុគស្មាញហើយប្រជាជនជាច្រើនមានមតិយោបល់ម្យ៉ាងម្នាក់អំពីទំនប់ទាំងនេះនេះគឺជាអន្លង់ផ្សោតខេត្តក្រចេះដែលមានចម្ងាយ200គីឡូម៉ែត្រខាងជើងទីក្រុងភ្នំពេញភាពស្ងប់ស្ងៀមពិតជាមានតម្លៃប្រសិនបើអ្នកចង់ស្ដាប់ឬសំឡេងត្រីផ្សោតទន្លេលោតចេញពីផ្ទៃអន្លង់ដ៏ជ្រៅមិនអនុញ្ញាតឲ្យប្រើកាណូតនិងជជែកគ្នាឡើយត្រីផ្សោតទន្លេគឺជាប្រភេទសត្វដែលកំពុងជួបគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរហើយស្ទើរតែផុតពូជនៅក្នុងទន្លេមេគង្គដែលបច្ចុប្បន្ននេះពួកវានៅសេសសល់តែប្រមាណជាង100ក្បាលតែប៉ុណ្ណោះនេះគឺជាសម្បត្តិធម្មជាតិរបស់ប្រទេសកម្ពុជាដែលមានតែមួយដូចជាប្រាសាទអង្គរវត្តដែររាជរដ្ឋាភិបាលរបស់យើងចង់ថែរក្សាហើយព្យាយាមអភិរក្សត្រីផ្សោតនៅក្នុងទន្លេមេគង្គនេះប៉ុន្តែនៅខាងជើងអន្លង់ទឹកជ្រៅនេះបន្តិចគឺទីតាំងដែលស្នើឡើងសម្រាប់ការសាងសង់ទំនប់ខ្សែទឹកមេចំនួន2របស់កម្ពុជាទំនប់សម្បូរនិងទំនប់ស្ទឹងត្រែងត្រីផ្សោតមានចាប់ពីអន្លង់ផ្សោតក្រចេះខាងជើងទល់នឹងព្រំដែនប្រទេសឡាវទំនប់ទាំងនេះគឺបំផ្លាញជំរករបស់ត្រីផ្សោតប៊ុនម៉ាគឺជាអ្នកបើកបោះកណូតគាត់ជាអ្នកនាំភ្ញៀវទេសចរទៅទស្សនាត្រីផ្សោតគាត់ដឹងអំពីរឿងរ៉ាវទំនប់ទាំងនេះហើយគាត់ដឹងថាទំនប់ទាំងនេះអាចត្រូវសាងសង់ឬមិនអាចត្រូវសាងសង់ប៊ុនម៉ាមានគំនិតគិតដល់លទ្ធផលចំពោះអត្តន័យនៃទំនប់ទាំងនេះចំពោះខ្លួនគាត់ផ្ទាល់និងត្រីផ្សោតនឹងទៅរឿងម្យ៉ាងម្នាក់ដែលខ្ញុំមិនទៅចិត្តដឹងដល់ស្លាច់គេខាងពីអ្នកថ្នាក់ដឹកនាំដែលគេចង់ធ្វើមិនហើយគេខ្ញុំជាបរិបទមិនហ៊ានថាមិនហ៊ានថាល្អមិនល្អមិនហ៊ានណាយើងមានភ្លើងកលោប្រើក៏វាល្អម្យ៉ាងដែរគណៈបើយើងមានអាហ្នឹងក៏កម្ដៅយើងក៏បាត់មួយចំនួនធំដែរគណៈប៉ះពាល់សັບសោនេះតំបន់ទេសចរយើងក៏បាត់មួយហ្នឹងវាអាចថាថាវិការយើងក៏បាត់ទៅចូលរត់ទៅជួបជីវរត់តាមនេះដែរម្យ៉ាងម្នាក់កម្រងវេរីអកិសនីនៅលើដៃទន្លេគឺជាបញ្ហាដូចគ្នានឹងការធ្វើទំនប់នៅលើខ្សែទឹកទន្លេមេគង្គផងដែរ
ដោយជាទំនប់វារីអគ្គិសនីរួមរបស់ប្រទេសកម្ពុជាវៀតណាមដែលមានធមពល400មេហ្គាវ៉ាត់ដែលស្ថិតនៅចំណុចប្រសព្វរវាងទន្លេសេសាននិងទន្លេព្រែកពកនៅភាគឦសានរបស់ប្រទេសកម្ពុជាគម្រោងទំនប់ទន្លេសេសានក្រោម2នឹងធ្វើឲ្យជន់លិចផ្ទៃព្រៃនិងដីខ្សែចំការយ៉ាងហោចណាស់ចំនួន 30,000 ហិកតាអាងស្តុកទឹករបស់វានឹងកើនឡើងកម្ពស់ជិតដល់ស្ពានមួយនេះទំនប់នេះនឹងធ្វើឲ្យអ្នកភូមិប្រមាណជា 5,000 នាក់ត្រូវផ្លាស់ទីលំនៅដែលភាគតើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនឹងការឈឺចាប់ជាប្រចាំតាក់ទងនឹងហេតុការដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះទូរទស្សនិកជនជាទីមេត្រីប៉ែធីវីយើងខ្ញុំនឹងជូនរង្វាន់ធំពីរក្នុងឆ្នាំនេះរង្វាន់ទី1គឺទឹកប្រាក់ចំនួន $1,000នៅខែ9គឺខែកញ្ញាហើយ1,000ទៀតនឹងជូននៅខែ12គឺខែធ្នូហើយដូច្នេះសូមកុំភ្លេចទូរស័ព្ទមកឲ្យបានរួសរាន់លេខទូរស័ព្ទ562 372 3789ហើយសូមមេត្តាទុកឈ្មោះនិងលេខទូរស័ព្ទហើយបើបានទូរស័ព្ទមកហើយសូមរងចាំស្ដាប់ដំណឹងល្អពីខ្ញុំសូមអរគុណ Royal Capital Seafood ជាភោជនីយដ្ឋានដែលមានឈ្មោះល្បីខាងគ្រឿងសមុទ្រជាង15ឆ្នាំមកហើយមានម្ហូបគ្រួសារគ្រឿងសមុទ្រស្រស់ស្រស់ម្ហូបខ្មែរចិនវៀតណាមឆ្ងាញ់ពិសាអាចហៅបានទៅតាមបំណងរបស់លោកអ្នកបង្កងនឹងក្តាមស្រស់ឆាបើត្រីស្រស់បំពងបង្គាមរេចទាបេកាំងសម្លំជូរសម្លតំយ៉ាំនិងម្ហូបជាច្រើនមុខទៀតមិនតែប៉ុណ្ណោះ Royal Capital Seafood មានទទួលពិធីមង្គលការឬពិធីជប់លៀងផ្សេងៗតម្លៃថោកសមរម្យម្ហូបមានរសជាតិឆ្ងាញ់ពិសាកន្លែងចតឡានធំទូលាយមានតែមួយគត់ភោជនីយដ្ឋានយើងខ្ញុំស្ថិតនៅកាច់ជ្រុងផ្លូវ Euclid និង Westminster ទល់មុខផ្សារ Song Hee អញ្ជើញមកពិសាអាហារនៅ Royal Capital Seafoodរួចទៅទិញម្ហូបអាហារនៅផ្សារសុងភី ច្រើនគឺជាជនជាតិដើមភាគតិចក្នុងចិត្តខ្ញុំសប្បាយថ្ងៃមានទុកកង្វល់ថាជាធ្វើទៅនុកនៅខាច់នេះផ្ទះសំបែងក្រុមសម្បត្តិនាំអ្វីអ្វីទាំងអស់រណតាខ្មោចដូនជីតាកូនខ្ញុំអស់បីហើយនៅនោះចោលខ្មោចនៅនេះខ្ញុំអារម្មណ៍ខ្ញុំអូនកូនខ្ញុំកូនខ្ញុំនៅនេះមិនបានចោលឆ្អឹងឪពុកម្ដាយមេមីងនេះចិត្តនឹងបានទេចិត្តនៅនេះឆ្លាក់នៅនេះហើយដល់ពេលហើយអីហើយមិនឲ្យចង់ទៅណាទេចង់នៅកន្លែងងាប់ព្រមក្នុងនេះហើយកាលគំអបតនោះវាកាត់វិចាក់ក៏ខំនៅនេះហើយអ្នកភូមិទាំងនេះភាគច្រើនមានទម្លាប់គោរពថ្វាយបង្គំវិញ្ញាណវាគឺជាផ្នែកយ៉ាងសំខាន់មួយនៃជីវិតប្រចាំថ្ងៃរបស់ពួកគេបាទហើយយើងទៅកន្លែងថ្មីមិនដូចកន្លែងចាស់ទេអើទៅកន្លែងថ្មីហើយដំណាំដាំដុះក៏អត់មានព្រះសម្ដេចតែងអត់មានកលែងព្រៃអរណេតាក៏អត់មានកលែងតែតែមិនហើយអីក៏អត់មានពជាពរដ្ឋអត់ចង់ឲ្យធ្វើទេតនប៉ុន្តែរាជរដ្ឋាភិបាលគេចង់អភិវឌ្ឍក៏មិនចំទាស់ដែរឥឡូវតែឲ្យទៅជាពរដ្ឋរស់ឲ្យសុខសាន្តក៏យកដែរឥឡូវនេះអត់មានចំទាស់ទេប៉ុន្តែឲ្យពជាពរដ្ឋរស់កុំឲ្យវេទនីបានហើយ
បីតនីធ្វើការពេញម៉ោងជាអ្នកនេសាទនៅក្នុងភូមិនិងជាអ្នកនាំពាក្យក្រៅម៉ោងម្នាក់បាទរឿងការងារនេសាទជាពិសេសជាមុខរបរចម្បងសម្រាប់ជាប្រវត្តិក្នុងភូមិបាឡាមាសគាត់ត្រូវបានភូមិជ្រើសរើសដើម្បីតាំងនាមឲ្យពួកគាត់ដើរតាក់ទងជាមួយរដ្ឋាភិបាលនិងក្រុមហ៊ុនធ្វើទំនប់បាទបាទបើសិនជានេះមិនវាមិនចូលចិត្តទេបាទប៉ុន្តែជៀសវាងវាមិនរួចជារដ្ឋរាជរដ្ឋាភិបាលដល់រាជរដ្ឋាភិបាលគេសាងសង់ហើយប៉ុន្តែប៊ីតនីកំពុងយល់ឃើញថាការប្រស្រ័យតាក់ទងកំពុងជួបការលំបាកព្រោះទាំងរដ្ឋាភិបាលទាំងអ្នកសាងសង់ទំនប់ដូចជាមិនចង់និយាយជាមួយគាត់ទេតាមព័ត៌មានមកដូចថាអ្នកខ្លះគេថាគេដាក់តែប្រយោលទេហើយខាងរាជរដ្ឋរាជរដ្ឋាភិបាលដូចថាសប្តាហ៍ថ្ងៃនេះក៏អត់មានមកបញ្ជាក់គាត់នឹងលើថាសំណងដឹងសំណងអាមិចដូចជាសំណងផ្ទះឬក្តីស្រែឬក៏សំណងដបដូងដងស្វាយយើងដឹងគេសំណងក្នុងម្ដំឬឲ្យប្រមាណជាពិតប្រាកដនឹងវាចេះតែមានបើមិនយើងបន្តវាថ្មិចនឹងយើងដឹងចេះតែមានគម្រោងដូចថាតើយើងជុំគ្នាពិភាក្សាគ្នាជាមួយភ្នាក់ងារឬក៏ជាមួយមេភូមិអីពិភាក្សាយើងអាចនឹងមានតវ៉ាទៅមុខទៀតការសង់សង់ទំនប់គឺជាមុខជំនាញមួយស្មុគស្មាញប្រជាជនដែលរស់នៅទីតាំងគម្រោងជាច្រើនដងគឺជាអ្នកចុងក្រោយដែលដឹងអំពីព័ត៌មានលម្អិតនៃផលប៉ះពាល់របស់គម្រោងដែលនឹងអាចមានទៅលើពួកគេប្រសិនជាទំនប់ទន្លេសេសានខាងក្រោម2ចាប់ផ្ដើមសង់សង់នោះទំនប់នេះតែមួយនឹងទទួលខុសត្រូវចំពោះការធ្លាក់ចុះជលផលប្រមាណ 9% ដែលបានព្យាករណ៍ទុកដោយសារការសង់សង់ទំនប់នៅក្នុងតំបន់ទន្លេមេគង្គអ្នកវិទ្យាសាស្ត្រនិយាយថាកត្តានេះអាចមានផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើសុខភាពចំណីអាហារសម្រាប់តំបន់សម្រាប់ប៊ីតនីនិងសហគមន៍របស់គាត់ការខ្វះខាតព័ត៌មានគ្រាន់តែបន្ថែមភាពពិតប្រាកដប្រជាទៅលើជីវិតរបស់ពួកគេដែលរស់នៅដោយមិនមានភាពប្រាកដប្រជាជារួចទៅហើយនោះពេលត្រឡប់នៅទីក្រុងភ្នំពេញវិញសុកលេងបានជោគជ័យនៅក្នុងការរកបានការងារសម្ដែងសិល្បៈចុងសប្តាហ៍ដែលអាចទទួលជួយបង់ថ្លៃចំណាយសាលាដោយមិនចាំបាច់មានទូកនិងសំណាញ់នេសាទឡើយគាត់និងអ្នករបាំមិត្តរបស់គាត់មានការណាត់ជួបគ្នាមួយជាក្លឹបពួកគេរំភើបក្នុងក្បាច់រាំថ្មីដែលជាការរួមផ្សំគ្នារវាងរបាំខ្មែរបុរាណនិងរបាំសេរីទំនើបនៅពេលពីណូបរានឬសូចង្វាក់ភ្លេងទំនើបពួកវាក៏ជាប់ចិត្តនឹងសម្លេងទំនើបនោះហើយទទួលយកសម្លេងនោះដោយអស់ពីដួងចិត្តចុងក្រោយបំផុតជីវិតនៅលើតំបន់មេគង្គទាំងអស់នេះគឺនិយាយអំពីការផ្លាស់ប្ដូរហើយនិយាយឲ្យអស់ទៅអំពីការរស់រានថៃមានប្រវត្តិសាស្ត្រយូរអង្វែងមួយអំពីការយល់ដឹងអំពីបរិស្ថានហើយពីមួយឆ្នាំទៅមួយឆ្នាំប្រជាពលរដ្ឋថៃបានខ្លាចជាអ្នកមានការយល់ដឹងល្អក្នុងការប្រយុទ្ធប្រឆាំងដើម្បីបរិស្ថានល្អជាពិសេសនៅពេលនិយាយពីធ្វើការសាងសង់ទំនប់ប៉ុន្តែការប្រយុទ្ធប្រឆាំងនេះមានភាពយ៉ាប់យ៉ឺនដែលច្រើនតែបង្កនៅលទ្ធផលចម្រុះគ្នានាំឲ្យមានគ្រោះថ្នាក់ជាច្រើនចំពោះភាគីទាំងសងខាងសំផុងវៀនច័ន្ទបានចាប់ផ្ដើមជីវិតជាអ្នកនេសាទហើយរួចមកដោយគាត់បានគិតថាគាត់គ្មានជំនឿផ្សេងទៀតគាត់បានខ្លាចជាសកម្មជនមួយរូបទៅគាត់ដឹងថាជាងពីទូសវត្ថិទៀតគាត់នឹងនៅតែប្រយុទ្ធប្រឆាំងដើម្បីបែបផែនជីវិតរបស់គាត់
ចាប់តាំងពីខ្ញុំកាត់មកខ្ញុំគឺជាអ្នកនេសាទម្នាក់ខ្ញុំបាននេសាទត្រីនៅទន្លេនេះតាំងពីយូរណាស់មកហើយនៅពេលខ្ញុំបានអាយុ7ឆ្នាំខ្ញុំបានរៀននេសាទពីឪពុកម្ដាយរបស់ខ្ញុំនៅពេលមិនទាន់មានទំនុកផឹកមុនទន្លេនេះគឺជាប្រភពត្រីដ៏សំខាន់ខ្ញុំអាចនិយាយបានថាគ្រួសាររបស់ខ្ញុំត្រូវបានបំផ្លាញដោយសារទំនុកនេះគ្រួសាររបស់ខ្ញុំស្ទើរតែគ្មានអ្វីសេសសល់នៅឡើយនោះទេព្រោះមុនពេលសាងសង់ទំនុកនេះតំបន់នេះគឺជាប្រភពត្រីដ៏ធំបំផុតខ្ញុំចង់រស់នៅទីនេះណាស់ព្រោះវាមានភាពងាយស្រួលទន្លេមុនមានទីតាំងស្ថិតនៅភាគឦសាននៃប្រទេសថៃទំនុកផាក់មុនត្រូវបានសាងសង់5គីឡូម៉ែត្រកន្លះខាងលើខ្សែទឹកទីចំណុចប្រសពរបស់វាជាមួយទន្លេមេគង្គវាបានចំណាយពេល3ឆ្នាំដើម្បីសាងសង់ហើយបានចាប់ផ្ដើមដំណើរការនៅក្នុងឆ្នាំ1994ត້ອງกลับไปที่แผนพัฒนารีกรัฐภิบาลបានមានបំណងអភិវឌ្ឍសេដ្ឋកិច្ចភាគឦសានប្រទេសថៃរយៈពេលពី30ឆ្នាំទៅ40ឆ្នាំកន្លងទៅនេះដើម្បីដោះស្រាយបញ្ហាភាពក្រីក្ររដ្ឋភិបាលជាជាថាការអភិវឌ្ឍទំនប់គឺជាឧបករណ៍ដ៏ល្អមួយគឺដើម្បីសម្រាប់ការលើកកម្ពស់សេដ្ឋកិច្ចនៃភាគឦសានទំនប់ផាក់មុនត្រូវបានដំណើរការជាទំនប់វារីអគ្គិសនីលំហូរទន្លេវាត្រូវបានរចនាឡើងដើម្បីផ្តល់ថាមពលអគ្គិសនីពី3ម៉ោងក្នុងមួយថ្ងៃដើម្បីបម្រើតម្រូវការថាមពលអគ្គិសនីខ្ពស់បំផុតនៅក្នុងតំបន់នៅពេលយើងបានលើកដំបូងអំពីការសាងសង់ទំនប់ផាក់មុនមានពាក្យចចាមអារ៉ាមថានឹងមានការទូទាត់សំណងឡើយតែពុំមានការទូទាត់សំណងអ្នកជិតខាងរបស់ខ្ញុំបានរើចេញមុនខ្ញុំនឹងបងប្អូនប្រុសរបស់ខ្ញុំបន្តនៅទីនោះហើយយើងបានពិភាក្សាគ្នាអំពីបញ្ហានេះយើងបានសម្រេចចិត្តថាប្រយុទ្ធប្រឆាំងដើម្បីទទួលការទូទាត់ដែលយ៉ាងហោចណាស់ក៏យើងបានតាំងលំនៅឋានថ្មីដែរនៅដើមទសវត្សរ៍ទី90គឺនៅពេលចាប់ផ្ដើមការសាងសង់ទំនប់នេះដែលសំភុងនិងអ្នកដតីទៀតជាច្រើនទៀតនៅក្នុងសហគមន៍របស់គាត់បានសម្រេចចិត្តប្រយុទ្ធប្រឆាំងពួកគេបានសរសេរលិខិតពួកគេបានប្រជុំគ្នាពួកគេបានដង្ហែក្បួនទៅរដ្ឋសភាក្នុងទីក្រុងបាងកកអរិយៈពេល2ទសវត្សរ៍មកហើយបញ្ហាបរិស្ថាននិងសង្គមជាច្រើនរបស់ទំនប់នៅមិនទាន់ត្រូវបានដោះស្រាយនៅឡើយនៅទីខ្ញុំមានដេកាខាត់ខ្លួនចំនួន4ដងដេកាមួយចុងក្រោយបំផុតនៅមានប្រសិទ្ធភាពតាមផ្លូវច្បាប់នៅឡើយពួកគេបានចោទប្រកាន់ខ្ញុំថាជាអ្នកបង្កអសន្តិសុខខ្ញុំត្រូវតែគេស្ដីបន្ទោសថាដឹកនាំអក្រិតជនយោងតាមគណៈកម្មការទំនប់ពិភពលោកអ្វីៗបានចាប់ផ្ដើមដាក់ខុសផ្លូវនៅក្នុងទសវត្សរ៍ទី80មុនពេលដែលការសាងសង់ទំនប់បានចាប់ផ្ដើមម្ល៉េះកន្លែងដែលមានទឹកហូរលឿនតណ្ណារបស់ទន្លេមុនគឺជាទីតាំងត្រីពងដ៏សំខាន់បំផុតគឺការទទួលស្គាល់នៅក្នុងការវិដំឡៃដំបងពីផលប៉ះពាល់បរិស្ថាននេះហើយដែលបានឆ្លោះបញ្ចាំងនិងបញ្ចុះបញ្ចូលរដ្ឋាភិបាលឲ្យផ្លាស់ប្ដូរទីតាំងទៅកាន់ផ្នែកខាងលើខ្សែទឹកឆ្ងាយទៅទៀតទំនប់នេះត្រូវបានរចនាឡើងវិញផងដែរដើម្បីកាត់បន្ថយចំនួនគ្រួសារដែលត្រូវផ្លាស់ប្តូរលំនៅនៅទីនេះប្រមាណជា 4,000 គ្រួសារមកត្រឹមតែ 248 គ្រួសារបើយោងតាមគណៈកម្មការទំនប់ពិភពលោកនេះគឺជាទង្វើមួយគួរឲ្យសរសើរចំពោះខាងផ្នែកសាងសង់ទំនប់ទំនប់ផាក់មុនត្រូវបានក្រុងនឹងសាងសង់ដោយគ្មានការចូលរួមរបស់ប្រជាជនឡើយការវាយតម្លៃផលប៉ះពាល់បរិស្ថានមិនមានលក្ខណៈពេញលេញទេហើយការវិតម្លៃពីផលប៉ះពាល់សង្គមមិនមានអ្វីនោះឡើយនោះទេអ្វីដែលចម្លែកគឺការផ្លាស់ប្ដូរទីតាំងនិងការរចនាឡើងវិញបានមកដោយការកាត់នៅផលចំណេញជាច្រើនពីធម្មពលអគ្គិសនីលើសពីនេះនោះទីតាំងថ្មីត្រូវបានផ្ដល់នៅការវិតម្លៃទី2អំពីផលប៉ះពាល់បរិស្ថានឡើយការសិក្សារបស់យើងបានរកឃើញថាយ៉ាងហោចណាស់មាន 3,000 គ្រួសារដែលរងផលប៉ះពាល់ពីទំនប់នេះ 3,000 ហើយមុនពេលទំនប់នេះត្រូវបានសាងសង់អ្នកភូមិមានប្រាក់ចំណូលខ្ពស់ជាង 20,000 បាតក្នុងមួយឆ្នាំប៉ុន្តែបន្ទាប់ពីការសាងសង់ទំនប់នេះប្រាក់ចំណូលគឺបានថយចុះទៅហើយគឺរកបានប្រហែលជាតែ 3,000 បាតប៉ុណ្ណោះក្នុងមួយឆ្នាំចិនដាត្រីត្រូវបានសាងសង់បន្ទាប់ពីអ្នកភូមិបានធ្វើការតវ៉ាដែលថាគ្មានត្រីហើយគេសន្និដ្ឋានបានថាត្រីអាចលោតពីម្ខាងទំនប់ទៅម្ខាងទៀតនៃទំនប់ប៉ុន្តែពួកវាមិនអាចលោតរួចឡើយ
ចិនដាត្រីត្រូវបានដំឡើងតាមការកិតឃើញតាមក្រោយស្ទើរតែគ្មានការសិក្សាស្រាវជ្រាវណាមួយត្រូវបានធ្វើការពិចារណាថាតើចំពោះត្រីប្រភេទណាដែលអាចនឹងប្រើប្រាស់វាបានយើងបានប្រាប់ពួកគេថាវានឹងមិនអាចដំណើរការបានឡើយត្រីទន្លេផាក់មុនមានទំហំធំហើយពួកវាមិនអាចហែលចូលប្រឡាយទំហំ2ម៉ែត្រកន្លះនេះបានទេព្រោះពួកវាច្រើនតែមានពងជាប់ជាមួយការសិក្សាស្រាវជ្រាវបានរកឃើញថាប្រភេទសត្វជាច្រើនបានបាត់បង់បន្ទាប់ពីសង់ទំនប់ផាក់មុនតើការនេសាទនៅទីនេះយ៉ាងណាដែរមិនជាឲ្យផលទេមែនទេត្រីធំប៉ុណ្ណាតែ6សង់ទីម៉ែត្រទេមែនទេ6សិនអូ6សង់ទីម៉ែត្រហ៎យ៉ាងណាក៏ដោយការធ្លាក់ចុះនៃចំនួនត្រីមិនអាចបន្តតែទៅលើទំនប់តែមួយមុខនោះទេបញ្ហាអភិវឌ្ឍន៍ផ្សេងផ្សេងទៀតដូចជាការកាប់បំផ្លាញព្រៃឈើនិងកំណើនកសិកម្មនិងការបំពុលពីឧស្សាហកម្មកំពុងតែទំងន់លើបញ្ហានេះឥឡូវនេះការផ្លាស់ប្តូរអាកាសធាតុកំពុងដាក់សម្ពាធផងដែរទៅលើប្រព័ន្ធបរិស្ថានបាទជំរាបសួរទូរទស្សន៍ជនជាទីមេត្រីបាទថ្ងៃនេះខ្ញុំបានជ្រើសរើសអ្នកឈ្នះរង្វាន់$100ដុល្លារទៀតហើយបាទហើយដូច្នេះសូមបាយអរំមកជួបជាមួយនឹងអ្នកដែលឈ្នះអ្នកដែលមានសម្ដែងល្អក្នុងថ្ងៃនេះបាទជំរាបសួរសុខសប្បាយមិញបាទចាសុខសប្បាយបាទមានឈ្មោះអីដែរចាខ្ញុំឈ្មោះសេងឃឹមភូបាទអត់មានជាប់សាច់ញាតិមួយខ្ញុំទេជាប់ដែរអត់ដែរស្គាល់ទេអត់ដែរស្គាល់ឃើញតែតាម TV មើលតាម TV មើលតែឃើញថាអូសូនីសូនីបាទឈ្មោះដឹងតែសម្លេងហ្នឹងតែអត់ឯឃើញរូបទេមិនឃើញថ្ងៃហ្នឹងច្បាស់ទេឃើញថ្ងៃហ្នឹងច្បាស់មែនតើមកផ្ទាល់មកឃើញផ្ទាល់ចាឃើញផ្ទាល់បាទចាំមានបានមើលទូទស្សន៍តាំងពីកាលណាមកដែរចាខ្ញុំមើលតាំងពីខ្មែរ TV ទៅកើតហើយជា5ឆ្នាំមានហើយចាបាទហើយសប្ដាហ៍នេះមាននៅទីក្រុងណាខ្ញុំនៅទីក្រុងកូរ៉ូណាទូទីក្រុងកូរ៉ូណាដើរមកបើកមកឃើញ 6.3 ចា 6.3 ចឹងមកអូខ្ញុំមកដឹងថាទូទស្សន៍ខ្ញុំមើលទៅដល់ហ្នឹងឯណាចឹងបានថាបើសិនជាទូរទស្សន៍ជាជននៅកន្លែងណាក៏ដោយបើបានទស្សនាហើយសូមទូរស័ព្ទមកបាទកុំភ្លេចអសោះបាទហើយចូលចិត្តមើលកម្មវិធីមួយណាដែរចូលចិត្តមើល My Homeland My Homeland My Homeland បាទមានទេសភាពល្អចាមានទេសភាពល្អមានខ្ទមស្រែហើយមានក្មេងរោគក្តាមរោគខ្យងហើយគួរឲ្យកំសត់ណាស់ឃើញក្មេងៗហើយនឹងចាស់ចាស់អូយគួរកំសត់មែនទែនចាបាទអាណិតអាសូរគ្នាមិនដឹងធ្វើម៉េចទេបាទធ្វើម៉េចទេបាទចាមិនដឹងធ្វើម៉េចទេចាអូភ្លេចចង់ភ្លេចឲ្យលុយ100ដុល្លារគឺ100ដុល្លារមែនទេណាចាខ្ញុំអរគុណមែនទេបាទអរគុណច្រើនដែលបានទស្សនាបាទហើយបើសិនជាទូរទស្សន៍យន្តពុំទាន់បានទូរស័ព្ទមកសូមមេត្តាទូរស័ព្ទមកបាទសូមកុំភ្លេចថាក្នុងទូរស័ព្ទ1លេខទូរស័ព្ទ1បានស្លឹកឆ្នោត1ហើយបើសិនជានៅក្នុងផ្ទះហ្នឹងមានអ្នកមូលអ្នកទស្សនា5នាក់ទូរស័ព្ទមក5ដងបានតែទូរស័ព្ទ1អាចទូរស័ព្ទបានតែម្ដងទេយកតែលេខតែម្ដងទេកុំឲ្យយកទូរស័ព្ទ1ទេ5ដងអត់កើតទេតលតែមានទូរស័ព្ទ5มันអាចទេបាន5ដងបាទហើយជ្រះបើថាពុំទាន់បានទូរស័ព្ទមកទេសូមមេត្តាទូរស័ព្ទមកអ្នកចំពោះអ្នកនៅក្នុង Southern California only បាទន័យថាអ្នកនៅខាង California ខាងត្បូងបាទមើលតាមអ៊ីនធឺណិតក៏ដោយមើលតាមរលកធាតុអាកាសក៏ដោយឲ្យតែឃើញអាចទូរស័ព្ទមកបានទាំងអស់បាទបាទខ្ញុំអរគុណច្រើនមែនទែនបាទទស្សនាបាទបាទសូមអរគុណដល់ទូរទស្សន៍ជួយដែលបានតាមទស្សនាបាទបាទបាទសួស្ដីអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះចានីមកពីក្រុមហ៊ុនលក់ផ្ទះទិញផ្ទះនាងខ្ញុំមានមុខរបរជាអ្នកលក់ផ្ទះទិញផ្ទះនេះ71ឆ្នាំហើយហើយនាងខ្ញុំមានការរៀបចំខ្លួនឯងនៅស្ថិតនៅក្នុងទីក្រុងឡុងបិចនៅម្ដុំកាម៉ូរីឆានយើងនេះចាជាមួយគ្នានេះដែររាល់ពេលដែលនាងខ្ញុំជួបជាមួយនឹងអតិថិជនជាពិសេសបងប្អូនខ្មែរយើងគាត់តែងតែមានសំណួរទាក់ទងក្នុងការលក់ផ្ទះទិញផ្ទះឬមួយក្នុងការរៀបចំការស្នាមឆ្លៃលុយសម្រាប់នាងខ្ញុំគឺនាងខ្ញុំតែងតែឲ្យយោបល់អ្នកទាំងអស់គ្នាទៅទូរស័ព្ទមកនាងខ្ញុំឬមួយក៏អាចណាត់ appointment ជួបនាងខ្ញុំនៅកន្លែងធ្វើការដើម្បីនាងខ្ញុំឆ្លើយសំណួរដែលទាក់ទងក្នុងការរៀបចំការស្នាមលក់ផ្ទះទិញផ្ទះរបស់អ្នកទាំងអស់គ្នាមិនថាលោកអ្នកធ្លាប់ទិញផ្ទះឬមួយលក់ផ្ទះពីមុនមកលោកអ្នកនឹងអត់មានចម្ងល់តែគ្រាន់តែលោកអ្នកទេតតល់មកក្រុមការងារយើងខ្ញុំហើយបើសិនជាលោកអ្នកមានសំណួរតេតិនបន្ថែមនៅក្នុងការរៀបចំការស្នាមទិញផ្ទះលោកផ្ទះលោកអ្នកអាចតតល់មកនឹងខ្ញុំបានតាមរយៈទូរស័ព្ទដៃ213-608-6403ចឹងអរគុណច្រើននាងខ្ញុំនឹងទទួលស្វាគមន៍រាល់សំណួរដែលលោកអ្នកមានក
្រៅពីការប្រាប្រាស់ទំនប់ដើម្បីបង្កើតធម្មពលអគ្គិសនីរដ្ឋាភិបាលក៏ស្ថាបនាផងដែរនៅប្រព័ន្ធស្រោចស្រពដើម្បីជួយអ្នកនេសាទដែលរងផលប៉ះពាល់ឲ្យមានលទ្ធភាពដាំដំណាំស្រូវការសាងសង់ប្រព័ន្ធស្រោចស្រពដើម្បីជួយអ្នកភូមិដែលបានរងនៅផលប៉ះពាល់ដោយសារតែការសាងសង់នៅទំនប់ផាមួននេះគឺជាការសម្រេចរបស់ថ្នាក់រដ្ឋមន្ត្រីយើងបានបង្កើតនៅប្រព័ន្ធមួយដើម្បីឲ្យប្រជាជនរបស់យើងនៅក្នុងមូលដ្ឋានហ្នឹងឲ្យបានចូលរួមពីមុនក្នុងពេលនឹងបន្តពីការសាងសង់យើងមានកិច្ចប្រជុំដើម្បីប្រាប់ពួកគេឲ្យបានដឹងអំពីផ្លូវទឹកដើម្បីធ្វើយ៉ាងណាឲ្យពួកគេនឹងទាំងអស់បានយល់អំពីការផ្លាស់ប្ដូរទាំងអស់នេះប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែពេញចិត្តនឹងគម្រោងស្រោចស្រពនេះឡើយអ្នកដាំស្រូវត្រូវបង់ថ្លៃធម្មពលអគ្គិសនីដើម្បីបូមទឹកឲ្យពួកគេភាកច្រើនគិតថាវាមានតម្លៃថ្លៃហួសហេតុនៅពេលយើងចង់ដាំដំណាំយើងត្រូវការប្រើទឹកពេញមួយថ្ងៃហើយយើងត្រូវបង់ប្រាក់ដល់ទៅ85បាតក្នុងមួយម៉ោងហើយចំពោះថ្ងៃបន្ទាប់មកយើងត្រូវប្រើទឹកពេញមួយថ្ងៃម្ដងទៀតសម្រាប់វាលស្រែគឺមានទំហំ3ไร่ខ្ញុំមិនទទួលទិន្នផលបានច្រើននោះទេខ្ញុំអាចទទួលផលបានតែពី9ឬ10បាវប៉ុណ្ណោះនេះមិនសមស្របនឹងការចំណាយឡើយប៉ុន្តែខ្ញុំធ្វើអីបានទៅក្រៅពីនេះកូនទាំងពីររបស់ខ្ញុំទៅទីក្រុងបាងកកដើម្បីធ្វើការនឹងរកប្រាក់ឥឡូវនេះមានតែមនុស្សចាស់ពីរនាក់ប៉ុណ្ណោះដែលនៅធ្វើស្រែទឹកមានសារៈសំខាន់ចំពោះជីវិតហើយយើងក៏បានពិចារណាកត្តានេះផងដែរមិនមែនផ្ដោតតែទៅលើការផលិតធម៌ពលអគិសនីតែមួយមុខតែប៉ុណ្ណោះទេនៅពេលទំនប់ផាកមុនចាប់ផ្ដើមផលិតធម្មពលអគ្គិសនីលំហូរទឹកកាន់ឡើងយ៉ាងខ្លាំងធ្វើឲ្យផ្លាស់ប្ដូរបរិស្ថាននៅផ្នែកខាងក្រោមខ្សែទឹកនៅកន្លែងមានទឹកហូរលឿនរបស់ទន្លេតាណាយើងអាចរកឃើញត្រីហើយកន្លែងដែលមានត្រីគឺមានអ្នកនេសាទនៅពេលឮសំឡេងសីរ៉ែនរបស់ទំនប់ទឹកផាកមុនអ្នកនេសាទត្រូវចាក់ចេញពីទន្លេជាបន្ទាន់នៅពេលពួកគេចាប់ផ្ដើមផលិតធម្មពលអគ្គិសនីពួកគេបើកសិរ៉ែនប្រមានប្រជាជនដែលរស់នៅទីនោះពេលខ្លះទឹកមកមុនពេលខ្លះសិរ៉ែនមកក្រោយប្រជាជនគឺត្រូវតែមានការប្រុងប្រយ័ត្នជានិច្ចនេះគឺជាអ្វីដែលយើងចង់បង្ហាញឲ្យទាំងអស់គ្នាបានដឹងពួកគេបានចាប់ផ្ដើមផលិតហើយទឹកមកហើយទំនប់ក៏បើកឡើងដែរក្នុងរយៈពេលដ៏ខ្លីជួរទឹកហូរបានជន់លិចហើយមានគ្រោះថ្នាក់បំផុតសម្រាប់ការនេសាទនិងការហែលទឹកការផ្លាស់ប្តូរជួរទឹកហូរអាចផ្លាស់ប្តូរប្រព័ន្ធបរិស្ថានរបស់ទន្លេនិងជះឥទ្ធិពលដល់ត្រីនិងរុក្ខជាតិនិងបង្កការហូរច្រោះនៅផ្នែកខាងក្រោមខ្សែទឹកយើងអាចមើលឃើញផលប៉ះពាល់ខ្លះកម្ពស់ទឹកប្រែប្រួលប្រហែលជា1ម៉ែត្រដោយសារតែទំនប់ប្រព័ន្ធបរិស្ថានបានផ្លាស់ប្ដូរហើយកម្ពស់ទឹកប្រែប្រួលគឺមានលក្ខណៈអំណោយផលសម្រាប់ត្រីពងនៅក្នុងទន្លេផាមុនឬក៏ដៃទន្លេផ្សេងទៀតនោះឡើយប៉ុន្តែនៅពេលជប់ម្នាក់ចង់បានអគ្គិសនីប្រើប្រាស់យើងចង់មើលឃើញក្នុងភាពងងឹតយើងចង់បានការងារយើងចង់ទិញអីវ៉ាន់គ្មានអ្វីខុសឡើយជាមួយនឹងរឿងទាំងនេះនោះប៉ុន្តែសំណួរនៅតែមានគឺដើម្បីបើកភ្លើងបំភ្លឺទីក្រុងធំដោយប្រើវារីអគ្គិសនីតើថ្លៃដើមពិតគឺប៉ុណ្ណាជាពិសេសពេលដែលអ្នកដាក់ផលប៉ះពាល់ជាកត្តាចំពោះអ្នករស់នៅជិតទំនប់នៅក្នុងប្រទេស
ខ្ញុំពិតជាមិនចង់ថាយើងត្រូវជ្រើសរើសរវាងការប្រើប្រាស់អគ្គិសនីនិងការអភិវឌ្ឍសេដ្ឋកិច្ចឡើយអ្វីដែលខ្ញុំកំពុងតែចង់និយាយគឺថាការប្រើប្រាស់ធម្មពលអគ្គិសនីនៅពេលបច្ចុប្បន្ននិងស្ថានីយ៍ធម្មពលអគ្គិសនីដែលមានគ្មានប្រសិទ្ធភាពទេទំនប់នៅទន្លេផាមុតបានបង្កបញ្ហាជាច្រើនចំពោះប្រជាជនដែលរស់នៅទីនោះទំនប់ផាមុនអាចបង្កើធម្មពលអគ្គិសនីបាន160លីត្រឯកតាក្នុងឆ្នាំផ្សារទំនើបធំធំចំនួន3នៅក្នុងទីក្រុងបាកកដែលរួមមាន Paragon, Mahbun Krot និង Central World គឺថាប្រើប្រាស់អស់ប្រហែលជា270លីត្រឯកតាធម្មពលទំនប់ផាមុនតែមួយមិនអាចផលិតធម្មពលអគ្គិសនីគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ផ្សារទំនើបទាំង3នេះបាននោះទេសារទំនើបទាំងនេះអាចធ្វើឲ្យប្រសិទ្ធភាពរបស់ខ្លួនកាន់តែប្រសើរដោយមិនចាំបាច់ខាតបង់អ្វីទាំងអស នៅពេលពួកគេចាប់ផ្ដើមផលិតធម្មពលអគ្គិសនីពួកគេបើកស៊ីរ៉ែនប្រមានប្រជាជននៅទីនេះពេលខ្លះទឹកមកមុនពេលខ្លះស៊ីរ៉ែនមកក្រោយប្រជាជនត្រូវមានការប្រុងប្រយ័ត្នណាស់ពួកគេបានចាប់ផ្ដើមផលិតហើយទឹកមកហើយទំនប់ក៏បើកសូមកុំយល់ច្រឡំនឹងខ្ញុំថាយើងនឹងអភិវឌ្ឍតែគម្រោងវារីអគ្គិសនីធំធំនោះអ្នកអាចមើលឃើញអំពីយុទ្ធសាស្ត្ររបស់យើងអំពីធនធានប្រើជាថ្មីបានថាយើងនឹងធ្វើអ្វីទាំងអស់ដើម្បីស្រួលការអភិវឌ្ឍធនធានដែលអាចប្រើជាថ្មីបានទាំងនេះដែលរួមមានទាំងមីក្រូវារីអគ្គិសនីនិងគម្រោងធម្មពលផ្សេងៗទៀតយើងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងទន្លេមេគង្គនៅឆ្នាំ1995យើងបានចេញក្រិតស្តីអំពីបរិស្ថាននិងផលប៉ះពាល់បរិស្ថាននិងសង្គមយើងធ្វើការងារទាំងនេះស្ទើរតែទាំងអស់ដើម្បីបង្ហាញអំពីឆន្ទៈរបស់យើងនៅក្នុងការរៀនពីរបៀបអភិវឌ្ឍធម្មពលវារីអគ្គិសនីប្រកបដោយលក្ខណៈទទួលខុសត្រូវខ្ពស់នៅក្នុងឆ្នាំ2011អាជ្ញាធរធម្មពលអគ្គិសនីថៃបានយល់ព្រមបើកផ្លូវបង្ហូរទឹកទន្លេផាកមុនរយៈពេល4ខែជារៀងរាល់ឆ្នាំដើម្បីឲ្យប្រជាជនក្នុងសហគមន៍អាចធ្វើការនេសាទបាននៅពេលទ្វារទឹកត្រូវបានបើកត្រីចាប់ផ្ដើមមាននៅក្នុងអាងស្តុកទឹកខាងលើទំនប់ក្នុងរយៈពេល24ម៉ោងវាគឺជាការសម្រាលខ្លះសម្រាប់អ្នកនេសាទក្នុងមូលដ្ឋានប៉ុន្តែមិនគ្រប់គ្រាន់ឡើយប្រជាជនជាច្រើននៅក្នុងសហគមន៍គ្រាន់តែប្រាថ្នាថាទំនប់អាចត្រូវបានបញ្ឈប់ហើយត្រឡប់តំបន់នេះទៅសភាពធម្មជាតិរបស់វាវិញហើយរួចមកគ្រប់គ្នាអាចបន្តជីវិតរបស់ខ្លួនបានវិញតើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំទាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹង
យើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះបាទជំរាបសួរទូតយុនសូមកុំភ្លេចថានៅខែ1ថ្ងៃទី9ខែក្រោយនេះគឺប៉ុស្តិ៍ខ្មែរ TV យើងនឹងបដូរទៅប៉ុស្តិ៍ 6.6 បាទហើយយើងគ្រាន់តែចុច Channel Up ប្រហែលជា3ដងពី 6.3.4.5.6 បាទចុចទៅដល់ឃើញប៉ុស្តិ៍ខ្មែរ TV ហើយបាទយើងត្រូវតែបដូរព្រោះអីមានការបដូរផ្លាស់នៅក្នុងសង្គមរដ្ឋរបស់ប្រទេសអាមេរិកផងហើយនឹងសង្គមការអ្នកដែលត្រូវការប៉ុស្តិ៍នឹងវាច្រើនដល់ចឹងទៅយើងត្រូវតែបដូរទៅប៉ុស្តិ៍ផ្សេងបាទហើយដូច្នេះសូមកុំភ្លេចបាទដល់ថ្ងៃទី1ខែ9នេះគឺខែក្រោយនេះយើងត្រូវបដូរទៅប៉ុស្តិ៍ 6.6 បាទសូមកុំភ្លេចបាទសូមអរគុណសូមជម្រាបលាហាងមេភ្នំពេញយើងខ្ញុំមានលក់គ្រឿងអលង្ការគ្រប់ម៉ូដថ្មីថ្មីទាន់សម័យដូចជាខ្សែកខ្សែដៃក្រវិលចិញ្ចៀននិងបន្តោងជាពិសេសខ្សែកមាសមកពីអ៊ីតាលីនិងសិង្ហបុរីហាងមាសភ្នំពេញយើងខ្ញុំមានទទួលទិញចូលមាស 14K 18K 24K មានទទួលធ្វើនិងជួសជុលនៅគ្រឿងអលង្ការគ្រប់មុខបានរហ័សទាន់ចិត្តហាងមាសភ្នំពេញយើងខ្ញុំបានបើកបម្រើអស់លោកជាច្រើនឆ្នាំមកហើយធានាគុណភាពល្អនិងស្វាគមន៍អស់លោកជាប់ជានិច្ចហាងមាសយើងខ្ញុំស្ថិតនៅលើផ្លូវ9200 Boza Avenue បន្ទប់លេខ212នៅ Westminster California ទូរស័ព្ទលេខ714-891-0500ហាងមាសយើងខ្ញុំនៅក្នុង Agent Garden Mall ជាន់ទី2ហាងមាសយើងខ្ញុំសម្រាប់នៅថ្ងៃពុទ្ធហាងមាសភ្នំពេញយើងខ្ញុំសូមថ្លែងអំណរគុណអស់លោកទុកជាមុនសូមអរគុណមិនឃើញគេមិនលុយអញ្ចឹងហើយចាត់តែចង់ស្រវាលើខ្ញុំឲ្យតែគេបើសិនជាគេស្លាញ់ខ្ញុំស្មោះគេមិនមែនមកអូបន្លាយពេលរាប់ឆ្នាំអញ្ចឹងទេនេះលោកប្រធានបន្តិចទៀតគាត់មកដល់ហើយចាជួបជុំមែនចាពិតជាចៃបងមែនមិននឹកស្មានថាពួកយើងបានជួបគ្នាសោះចាលោកប្រធានខ្ញុំក៏មិននឹកស្មានដូចគ្នាដែរ
ពិតជាឈាមស្រីស្បែកហើមមែនណូកំប៉ុងនិយាយពីអីនឹងខ្ញុំអត់យល់ទេមិនយល់ទេនេះមកលើកទ្រព្យសម្បត្តិខ្ញុំទៅបានហើយនៅធ្វើមិនយល់ទៀតខ្ញុំនឹងឯងលើកទ្រព្យសម្បត្តិលោកមានរូរីសានបាត់ពីតែចិត្តចោលចោលតែម៉ែតកូនតែខ្ញុំយកនាងមកធ្វើការយ៉ាងម៉េចកាន់នេះលោកប្រធាននេះលោកជន់និយាយច្បាប់បន្តិចទៅមើលខ្ញុំលើកទ្រព្យសម្បត្តិលោកតាំងពីពេលណាមកមកសិលមិញនាងបានទៅផ្ទះរបស់ខ្ញុំហើយក៏យកទ្រព្យសម្បត្តិខ្ញុំទៅនៅលើសាឡុងពេលដែលនាងទៅបានទ្រព្យសម្បត្តិខ្ញុំក៏បាននេះមិនឯថ្មីខ្ញុំមិនអាចលើកទ្រព្យសម្បត្តិលោកទេលោកកុំចាប់ប្រកាន់ខ្ញុំអីនឹងណាចោលមិនដែលសារភាពថាខ្លួនឯងជាចោលទេក្នុងផ្ទះខ្ញុំមានគ្នាតែ2នាក់ទេខ្ញុំមិនដែលបានរបស់អ្វីទេប៉ុន្តែពេលនាងចូលមកដល់ហើយក៏បានរបស់ព្រៀមតើមានចោលមកប្រាណទៀតនេះឆ្លើយមកណាមិនអាចចាប់ប្រកាន់ខ្ញុំនឹងគ្មានផលតាំងបាននេះបានទេចោលរបស់តាំងបានបានមានសារភាពទេខ្ញុំនឹងជប់ការងារនេះហើយនឹងប្រកាសនៅទីនេះថានាងជាចោលស្រីវិញក្មុំហើយនឹងផ្សាយនៅលើទំព័រកសែតទៀតចាំមើលដល់ពេលនោះនាងអាចទៅរកការងារណាបានធ្វើទៀតណាឡងហើយលោកចង់ចាំអីឡើយយកទូរស័ព្ទសំខ្ញុំវិញខ្ញុំគ្មានទូរស័ព្ទឲ្យលោកទេបានចឹងមកជួបបានមានតែមួយគត់ពេលនេះម្ដាយរបស់នាងទៅបាត់ជាមួយនឹងប្រាក់200ដុល្លាររបស់ខ្ញុំបូករួមទាំងថ្លៃទូរស័ព្ទមួយទៀតជាង1000ដុល្លារនាងឯងកាត់កងទៅធ្វើជាអ្នកបម្រើនៅផ្ទះរបស់ខ្ញុំរយៈពេល1ឆ្នាំចាំមិនដែរនេះឡងនាងមិនព្រមទេខ្ញុំមិនបខំនាងទេប៉ុន្តែបើនាងទៅបម្រើដើម្បីកាត់កងដើម្បីលុយនោះខ្ញុំនឹងទទួលនាងធ្វើជាលេខាបាននាងគិតសិនទៅចឹងគេនឹងសាត់ខ្សែដំណឹងថាខ្ញុំជាចៅមួយត្រង់សម្បត្តិរបស់គេហើយដល់ពេលនោះខ្ញុំមិនអាចទៅរកការងារនៅកន្លែងផ្សេងបានធ្វើទៀតនោះទេបើខ្ញុំទៅបម្រើគេខ្ញុំគ្មានឱកាសបានទៅមើលថែតាខ្ញុំនៅផ្ទះទេទោះបីជាយ៉ាងណាពេលនេះខ្ញុំក៏ត្រូវការការងារដើម្បីប្រាក់ខែដែរខ្ញុំមិនអាចឈប់ពីការងារនេះបានទេហើយក៏មិនអាចឲ្យគេចាប់ខ្សែថាខ្ញុំជាចៅដែរអញ្ចឹងខ្ញុំប្រញាប់ទៅរកគាត់មុនណាអ្នកចាំសួរដំណឹងមានសិនទេចាំមិនចាំមកក៏ស្នាយធ្វើការទីនេះដែរខ្ញុំទៅរកម៉ែមុនណាណាសានីគឺអញបានលុយទូរស័ព្ទគេទៅអញកំពុងធ្វើបងរងការចាប់ប្រកាន់ជំនួសអញហើយមិនក៏អាចធ្វើបានបងយ៉ាងនេះអាឡូបងផកានអាឡូសាណាអូនទំនេរដែរទេថ្ងៃនេះខ្ញុំចង់ធ្វើការហើយអូអូនអីបានការងារធ្វើហើយអឺអញ្ចឹងមកញ៉ាំបាយជាមួយបងមកបងប៉ាអូនឯងដើម្បីជប់លៀងពេលដែលអូនបានការងារធ្វើដំបូងញ៉ាំបាយដើម្បីជប់លៀងខ្ញុំទេប្រហែលជាអត់បានទេបងព្រោះតែតែធ្វើការថ្ងៃដំបូងអញ្ចឹងមកមានញឹកបន្តិចហើយចាំដល់ក្រោយចុះណាប៉ណ្ណឹងចុះហេសាណាអូនពិតជាមិនផ្ដល់ឱកាសដល់បងមែនបងខំជួយអូនឯងជប់លៀងកម្មវិធីដើម្បីអបអរដែលអូនបានចូលធ្វើការងារថ្ងៃដំបូងតើអូនបាយជាបដិសេធរបស់ទៅវិញហេហេមិនដឹងថាត្រូវដោះស្រាយជាមួយពុកម៉េចទេបាក់ខ្ញុំត្រូវធ្វើការបម្រើផ្ទះគេអញ្ចឹងតើគូក៏ហាក់ពុកថាម៉េចដែរម៉េសាណារាល់ថ្ងៃលោកប្រធានគាត់ជល់ចិត្តឯងទេអត់អីទេគាត់ដូចជាជួយចាក់ខ្ញុំដែរប៉ុន្តែយ៉ាងម៉េចទៅលោកប្រធានគឺជាមនុស្សដែលមឹងម៉ាត់ខ្លាំងណាស់គាត់ណាមិនត្រឹមតែមឹងម៉ាត់ទេគាត់គឺជាមនុស្សរឹងរូសទៀតចឹងណាចឹងណាធ្វើការជាមួយគាត់កុំលួចស្រឡាញ់គាត់ឲ្យសោះលោកប្រធានណាមិនងាយស្រឡាញ់ស្រីណាក្រៅពីអតីតសង្សារគាត់ទេដែលស្រឡាញ់គ្នាជាង10ឆ្នាំមកនោះហើយបានទៅនៅក្រៅប្រទេសជាង1ឆ្នាំគាត់ក៏មិនបានចាប់ចិត្តទៅលើស្រីណាទៀតដែរ
សាននេះគេមានមកផ្ទះទេអត់មានឃើញវាអត់ក្បាលមកផ្ទះនោះទេតាំងពីម្សិលមិញមកដែរណ៎ហើយមិនចាំបាច់នឹងនាងដល់វានោះទេឲ្យវាទៅតាមចិត្តវាចុះពួកនិយាយមិនស្ដាប់មានតែបដាវាតាមយថាកម្មចុះសូមបីតែម្ដាយវាក៏មិនឃើញមកផ្ទះទៀតបងខ្ញុំផ្លេចប្រាប់បងការងារខ្ញុំធ្វើនឹងត្រូវចុះទៅតាមខេត្តថាម៉េចការងាររបស់កូនត្រូវចុះតាមខេត្តប្រហែលជាកន្លះខែទៅមួយខែតែខ្ញុំអាចមកផ្ទះម្ដងខ្ញុំក៏អត់ចង់ទៅដែរបងហើយយើងគ្មានជម្រើសទេណាកូនមួយយ៉ាងទៀតបើកូនបាត់បង់ការងារទៅគ្រួសារយើងចាប់ហើយកូនបងមកថែខ្លួនផងណាកូនក៏មិនរំអីកូនត្រូវចេះថែរក្សាខ្លួនឯងផងណាកិត្តិយសគឺជាតម្លៃមហិមាមិនអាចកាត់ថ្លៃបានរបស់ស្ត្រីទេណាកូនថែរក្សាខ្លួនឲ្យបានល្អណាចាសាប់ថ្មីហើយប៉ុន្តែបងកំប្រាប់ទៅបងថាកូនឲ្យដឹងណាព្រោះខ្ញុំមិនចង់ឲ្យគាត់មករវល់ជាមួយខ្ញុំទៀតទេគ្រួសារយើងមិនអាចចាំតែគេឧបត្ថម្ភរហូតយ៉ាងនេះបានទេយើងចេះធ្វើឲ្យដល់ខ្លួនឯងតែវាមានតម្លៃតុកតុកចិត្តចាស់ខ្ញុំមិនមិនអាចឲ្យគ្រួសារយើងត្រូវអត់បាយដាច់ពោះសាប់នោះទេល្អហើយកូនកូនត្រូវចេះមើលថែខ្លួនឯងណាចាស់បងខ្ញុំនឹងមើលថែខ្លួនឯងឲ្យបានល្អបាទអញ្ចឹងញ៉ាំបាយទៅជំរាបសួរទូរទស្សនជនជាទីមេត្រីនៅក្នុងឆ្នាំនេះ Smart TV យើងខ្ញុំនឹងជូនទឹកប្រាក់ទៅដល់អ្នកទស្សនាចំនួន200ដុល្លារក្នុងមួយខែគឺ100ដុល្លារនៅថ្ងៃទី15និង100ដុល្លារទៀតនៅពេលដាច់ខែលោកអ្នកគ្រាន់តែទូរស័ព្ទមកលេខ562 372 3789ហើយទុកឈ្មោះលេខទូរស័ព្ទនឹងទីក្រុងដែលលោកអ្នករស់នៅយើងខ្ញុំនឹងប្រកាសអ្នកឈ្នះរៀងរាល់ថ្ងៃទី15និងថ្ងៃដាច់ខែសូមអរគុណ Hello everyone This year Khmer TV will give away $200 cash every month to our viewer $100 on the 15th and the other $100 at the end of the month All you need to do is call 562-372-3789 Leave your name phone number and the city where you're calling fromWe will announce the winner on the 15th and at the end of the month. Watch Khmer TV win cash. Thank you. Okay, ឥឡូវនេះខ្ញុំKhmer TV យើងខ្ញុំបានចូលរួមជាចូលរួម partner បានចូលរួមដៃគូជាមួយនឹងក្រុមហ៊ុនមួយឈ្មោះហៅថា Local BTV. បាទ Local BTV គឺជាក្រុមហ៊ុនមួយដែលគេធ្វើជា platform ឬក៏ជាធ្វើជាទីប្រជុំមួយសម្រាប់យើងយកទូរទស្សន៍យើងយកទៅដាក់ហើយនឹងមានទូរទស្សន៍សាសផ្សេងផ្សេងទៀតយកទៅដាក់ផងដែរ app នេះយើងអាច download មកនៅក្នុង iPhone ឬក៏ Android ឬក៏ tablet ហើយអាច download មកទស្សនាដោយឥតគិតថ្លៃ download ក៏អត់គិតថ្លៃ download ក៏ free ហើយទស្សនាក៏អត់គិតលុយដែរបាទហើយដូច្នេះសូមទូរទស្សនិកជនមើលថាតើខ្ញុំ download វាយ៉ាងម៉េចបាទមុនដំបូងយើងទៅ app store យើងចុចឲ្យ app store របស់ផាត់យើងនឹងទៅពេលយើងចុច app store ហើយយើងត្រូវ search for local btv បាទន័យថាថា l o c a l b t v យើង search ទៅយើងឃើញចេញមកហើយ local btv យើងចុចអាហ្នឹងទៅបាទយើងចុចហ្នឹងសូម complete ថាមើល logo នេះ logo ខ្មៅនេះគឺជា logo របស់ btv មាន spin san francisco នៅហ្នឹងផងដែរបាទហើយចុចអាព្រួយមួយនេះទៅចុចនេះទៅដើម្បី download ជួនកាលវាឲ្យយើងដាក់លេខ code ជួនកាលវាឲ្យយើងចុចអាគៀននេះថែមដើម្បីយើង download app ហ្នឹងបាទព្រោះអាលេខ code ហ្នឹងយើងត្រូវសាញទៅ iCloud បាទឥឡូវនេះយើង download ហើយវាចេញពាក្យមកថា open ហើយយើងអាចបើកបានហើយដល់ពេលយើងបើកហ្នឹងទៅយើងត្រូវដាក់ zip code បាទន័យថាយើងនៅទីក្រុង Long Beach យើងដាក់ zip code Long Beach យើងនៅ Alhambra LA ដាក់ zip code ហ្នឹងទៅដូចខ្ញុំនៅទីក្រុង Bellflower ខ្ញុំដាក់ zip code Bellflower zip code ហើយដាក់ email address
email address tới hay dương đặt password password đó dương dương rước khuôn anh à dương chưa khuôn anh đặt tại dương ở chấm password đó dương có mọi click tất cả say hay say tục khuôn anh tới và dương chưa rước password đấy đặt khuôn anh tới đó về dương đặt đặt password hay tạm đo nâng tế dương thử chấm đó về ngày khối dương ở bên chấm bạc thừa nâng tiền tế ngày khối dương dương còn là cho thà dương sign in tới dương đặt rồi chấm sign up hay chấm tới chấm đặt tại email chấm tới chúng ta email chúng ta ở đăng chúng ai mở bàn hỏi tony@compnow.com vừa thấy dương ai click watching hay dương trở ta click allow và bên bán biên cầm hôn trên bao bên được vốn sạc xin đó hay dương phổ vò là nếch cho mưa biên bia đặt khám ái 6.3 và dương tờ cho rô lại ná vì dương phổ vò vì ta khơi đã khám ái 6.3 đứa cơ dương rôn rôn nhà rụp nâng có bán này dương rôn tờ chuyên cho tấu hay rôn cho tấu à toàn chênh khám ái tới rôn mà đoàn tiết tấu hay chênh màu phụ xênh tiết hay dương rôn thêm tiết tấu chênh khám ái màu à dương rôn phì bạch đoàn tới khơi chênh khám ái màu nè khám ái TV và khơi khám ái TV tấu hay vì dương chọc mưa khơi thông dương nạn chê tấu dương khơi thông à dương còn là yên vì chê tấu khơi thông à hay quay đây là o chấm phù hợp đi cứ bà dương chọn viên thị tao dương ai thoi khỏi bàn dương ai thoi khỏi chứ dương mưa tôi chạy dương mưa mới nhặt toàn khơi dương nhặt toàn bàn chấm dương ai thoi khỏi báo dương mưa bình bàn và hay telephone đi dương ai vô tàu tam park tàu tam na tàu bọn sầm bọn tàu na phê dương chọn mưa khai tv cứ khai tv nơi trong cặp bao dương tầm đòn dương chăm bạn nơi chăm là mưa trong tè thì bà hay được chứ và xem chia miền trung ngon làm pi download biểu dạng mà dạng máy tu sạc màu dương khiom máu dương khiom lần ạ chui prap tam telephone bạn xong ở côn bạn hay xong chơi cầm sáng chơi mua đường khai tv tam tablet rồi có iphone và xong ở côn Điên chẳng. Nếu mà thôi ca cả lời, đại niên lôi từ sáng chấm tới. Hãy nằm lôi mà đại niên đại bàn chơi chấm tới. Hãy mừng từ lòng mà thôi ca với nhau. Chấm ai niên bà rằm tí. Chấm nằm bà cô bình tốt mùi anh niên. Rùm tiền sao rồi bỏng tiền phong đá. Hãy niên nâng ai chân cho bàn cổ bình. Mình khăn chấm bà mô trọc xa mà rạp bà lọc tạo tí. Nên nên chấm ạ. Bà vọt rùi bỏ niên nâng chấm. Chúng kết thả niếng mình hiện thua bệnh bà tế rút phát nông sĩ vi rồi bà niếng nâng bà nơi lưu thông bọc xa thái Nẹ bro ông thay nẹ bro thua hình chấn cư mình lò tì bà niếng do cửa báo ai niếng xong rồi bọc vinh ba chùm bẹ lưới cư xong để lùi vinh mình à ông rưỡng nếch chứ mang sắp rạch hai mình anh kai bà bàn tế Nẹ bro nhập đăng thay nẹ bro mưa rồi dạ ní à rõ mình lò tì đôi chân nè pro mình trai thua với sát để chặt nụ tê, rứa cả tam chặt cả đàng nụ tê nè pro. Ông, chấm làm lái xe làm sao đây ông nè? Hỏi chấm chặt tục ông đôi chân mình làm cái mà chấm chứ? Tại bên nè, chấm xong chấm nè ông mình tay hả? Mình ấy tê ba nè pro cần chân hai tam chặt cho, phần tai ông có xong tới sọc bên đáy.
អូមអូមិនអាចទៅណាចោលខ្ញុំបាននេះបានអ្នកប្រុសលែងទុកចិត្តខ្ញុំទៅហើយខ្ញុំក៏មិនដឹងនៅធ្វើអីទៀតម្យ៉ាងទៀតអូមក៏មិនចង់ឃើញអ្នកប្រុសលែងលបែងលេងសើចអញ្ចឹងដែរអូមនេះមិនមែនជាលបែងលេងសើចទេខ្ញុំបានបងត្រូវសម្បត្តិអកកូដូច្នេះខ្ញុំត្រូវឲ្យគេប៉ះប៉ះសមអ្វីបានអ្នកប្រុសសម្រេចចិត្តបែបនេះទៅហើយតាមចិត្តអ្នកប្រុសចោះអូមសុំទៅរៀបចំអីវ៉ាន់ហើយ ខ្ញុំមិនអាចដាក់ផ្ទះតែមួយពេលអ្នកជាមួយលោកបានទេស្ដាប់សម្ដីមនុស្សចាស់ខ្លះផងតែស្ដាប់សម្ដីចាស់ទុំហ៎បាទស្ដាប់សម្ដីអំដុនអញ្ចឹងមានន័យថាខ្ញុំមានន័យទៅវិញខ្ញុំមិនយល់ហិនតាអ្វីដែលខ្ញុំស្រឡាញ់ហ្នឹងគឺមិនអាចកែប្រែវិញបានទេបញ្ចឹងផ្ទះមួយនេះមិនអាចដាក់ខ្ញុំពេលអ្នកលោកទៅឲ្យទេ ប្រកបហើយយ៉ាមិញនេះខ្លាចខ្ញុំហ៎នាងបាយប្រមទេខ្ញុំប្រមនាងទៅចុះគ្មានអ្នករីណាអាចជំនួសរចនាសង្សារខ្ញុំបានទេសូមឯតនេះក៏មិនអាចប្រៀបធៀបបានដែរអំចាំមិនទេខ្ញុំទៅយកលុយបាយប្រខែអូន ស្រីអ៊ំសុំសួរក្មួយតាមត្រង់ចាស់តែក្មួយមានបានយកទូរស័ព្ទអ្នកប្រុសវត្តនាដែរទេខ្ញុំអត់បានយកទេអ៊ំតែប្អូនប្រុសខ្ញុំច្នៃចឹងបើមិនចឹងមិនក៏មិនហៅប្អូនប្រុសឲ្យមកទទួលខុសត្រូវនៅក្នុងរឿងនេះតាំងពីថ្ងៃគេយកទូរស័ព្ទនោះទៅគេបាត់ទៅផ្ទះអត់ជាប់ផ្ទះទេហើយណាមួយមីងបានខ្ចីប្រាក់ពីគេហើយអត់មកធ្វើការសងគេវិញទេ អ៊ំនេះប្រខែរបស់អ៊ំបើពេលណាអ៊ំគិតថាចាំមិនដូចជាមួយខ្ញុំវិញនោះអ៊ំមកចុះហើយប៉ុន្តែក្នុងនាមខ្ញុំជាចាស់ទុំនៅក្នុងរឿងនេះអ៊ំសូមដាស់តឿនអ្នកប្រុសថាអ្នកប្រុសមិនត្រូវធ្វើអ្វីតាមចិត្តក្តៅនោះទេបើមិនអញ្ចឹងទេអ្នកប្រុសអាចមានវិបដិសារីទៅមុខទៀតណាអ្នកប្រុសអរគុណអ៊ំដែលបានទូមានប្រាប់ខ្ញុំខ្ញុំប្រកាសចិត្តទុកក្នុងចិត្តគ្រាន់តែទុកក្នុងចិត្តទេឯងអ៊ំតាអ៊ំអាចផ
ាច់អ្នកប្រុងមិនធ្វើអ្វីឯងនោះទេអ៊ំទៅហើយណាសុខសប្បាយអ៊ំទៅចុះសុខសប្បាយតាមផ្លូវអ៊ំទៅហើយណាមកតាមខ្ញុំមកខ្ញុំជួយនឹងទៅបន្ទប់ថាម៉េចនេះអញឲ្យកូនទៅធ្វើការតាមខេត្តទេហ៎ហើយនេះបានអ្នកណាមើលថែអញទៅព្រោះយើងគ្មានជំរឿផ្សេងនឹងហើយណាម៉ៃវាយ៉ាងណាយ៉ាងណាសាណាក៏សម្រេចចិត្តធ្វើការតាមខេត្តដើម្បីរកប្រាក់ចិញ្ចឹមជីវិតខ្ញុំដឹងតែទៅអញ្ចឹងបានអ្នកណានេះជួយមើលថែឯងហ៎ខ្លួនឯងក៏ពុំមានជំរឿផងម៉េចបំរុងឲ្យខ្ញុំនឹងនៅមើលថែឯងទាំងយប់ទាំងថ្ងៃអញ្ចឹងហ៎មិនដេញមិនពួនស្អីទេហ៎ការដំាយវាឯងមិនឲ្យសាណាធ្វើការតាមខេតមិនមែនបារម្ភពីសុខភាពរបស់គេទេគឺបារម្ភពីគ្មានអ្នកថែជំងឺខ្ញុំអញ្ចឹងខ្ញុំដឹងដឹងឯងរត់ថ្ងៃមានដឹងខ្លួនខ្លះទីតាំងពីធ្លាក់ខ្លួនឈឺមកលុយកាក់ប្រពសម្បត្តិក្នុងផ្ទះអស់ប្រមាណហើយអាលីអលត់អស់ហើយតាំងពីផ្ទះថ្មធំទៅនំខ្ពស់ធ្លាក់ខ្លួនមកនៅផ្ទះឈើបែបនេះហាហើយដៃដៃគេទៀតដៃនៅតែថ្ងៃគេដឹងក្បាលចេញទីអ្នកទីតាចាំតែមើលទៅរកកន្លែងជ្រកគ្មាននេះធុញញ៉ាឈឺឈឺមិនឈប សណាខ្ញុំរៀងចិននិយាយជាមួយនេះដាក់លើទៅថ្ងៃនេះខ្លាំងខ្ញុំហ៎បើខ្ញុំចង់ធ្វើបាបនេះនឹងងាយស្រួលខ្លាំងណាស់ព្រោះផ្ទះនេះជាផ្ទះរបស់ខ្ញុំហើយខ្ញុំមានកូនសាវខ្ញុំចង់ជិះចូលពេលណាក៏បានអ
អ្នកបម្រើនៅក្នុងបន្ទប់នេះគឺស៊ីលីបទេនេះដោយសារតែនាងជាបុគ្គលិករបស់ខ្ញុំបានជួយខ្ញុំឲ្យនៅបន្ទប់នេះនេះគ្មានអីនិយាយទេនេះហេតុតែនេះលោកណែតម្នាក់អញទេចុះគ្រួសារលោកអត់មានទេនេះគ្មានសិទ្ធិសួរនាំពីជីវិតរបស់ខ្ញុំទេខ្ញុំត្រូវតែដឹងបើសិនជាលោកអត់ប្រាប់ខ្ញុំឲ្យច្បាស់ចុះបើសិនមានអ្នកណាម្នាក់មករកលោកហើយខ្ញុំមិនដឹងថាអ្នកណាគេជាគ្រួសារលោកនេះដឹងត្រឹមថាខ្ញុំមានអគ្គីមិត្តសម្លាញ់របស់ខ្ញុំទៅបានហើយចុះអ្នកមានប្រពន្ធណាខ្ញុំប្រាប់នាងហើយថានេះគ្មានសិទ្ធិមកសួរពីជីវិតឯងខ្ញុំទេឬប្រពន្ធកូនគឺខ្ញុំត្រូវរកអាគីសិនដើម្បីអគ្គីបង្កើតកូនចៅបានច្រើនកុំឲ្យពួកយើងអបសុខអញ្ចឹងតែថ្ងៃក្រោយលោកមិនខ្លាចទៅជាសមាជិកគ្រួសារឆ្កែតឲ្យទេនេះនាងម៉េចខ្ញុំនិយាយខុសហើយសំដីក្រំបានណាប៉ុន្តែនៅត្រូវចាំថានាងមិននៅផ្ទះនេះគឺជាអ្នកបម្រើរបស់ខ្ញុំហើយនៅក្រុមហ៊ុននាងជាលេខារបស់ខ្ញុំមុននឹងនិយាយស្ដីអីត្រូវចេះគិតខ្លះផងនាងញ៉ាំបាយហើយនៅហើយអត់ចេះគាត់ធ្វើទេខ្ញុំទិញចេញទៅមិញហ្នឹងចាំឲ្យគាត់ធ្វើដែរខ្ញុំគ្រាន់តែសួរនាងថាញ៉ាំបាយហើយនៅញ៉ាំរួចហើយធួអញ្ចឹងមិនបាច់ខាត់បាយខ្ញុំមកពេលតើលោកដែលដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនឹងការជឿចាប់ជាប្រចាំតាក់ទងនឹងហេតុការដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការជឿចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះសួស្ដីអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះចានីមកពីក្រុមហ៊ុនលក់ផ្ទះទីងផ្ទះនាងខ្ញុំមានមុខរបរជាអ្នកលក់ផ្ទះទីងផ្ទះនេះជិត11ឆ្នាំហើយហើយនាងខ្ញុំមានការរៀបរៃខ្លួនឯងដែលស្ថិតនៅក្នុងទីក្រុងឡុងបិចនៅម្ដុំកម្ពុជាឆានយើងនេះចា៎ជាមួយគ្នានេះដែររាល់ពេលដែលនាងខ្ញុំជួបជាមួយនឹងអតិថិជនជាពិសេសបងប្អូនខ្មែរយើងគាត់តែងតែមានសំណួរតាក់ទងក្នុងការលក់ផ្ទះទីងផ្ទះឬមួយក្នុងការរៀបចំកន្លែងស្នាក់ខ្ចីលុយសម្រាប់នាងខ្ញុំគឺនាងខ្ញុំតែងតែឲ្យយោបល់អ្នកទាំងអស់គ្នាទៅទូរស័ព្ទមកនាងខ្ញុំឬមួយក៏អាចណាត់ appointment ជួបនាងខ្ញុំនៅកន្លែងធ្វើការដើម្បីនាងខ្ញុំឆ្លើយសំណួរដែលតាក់ទងក្នុងការរៀបចំកន្លែងស្នាក់លក់ផ្ទះទីងផ្ទះរបស់អ្នកទាំងអស់គ្នាមិនថាលោកអ្នកធ្លាប់ទីងផ្ទះឬមួយលក់ផ្ទះពីមុនមកលោកអ្នកនឹងអស់មានចម្ងល់តែគ្រាន់តែលោកអ្នកទេតតមកក្រុមការងារយើងខ្ញុំហើយបើសិនជាលោកអ្នកមានសំណួរតាក់ទងបន្ថែមនៅក្នុងការរៀបចំក្រាសស្នាមទីងផ្ទះលោកផ្ទះលោកអ្នកអាចតតមកនឹងខ្ញុំបានតាមរយៈទូរស័ព្ទដៃ213 608 6403ចឹងអរគុណច្រើននឹងខ្ញុំនឹងទទួលស្វាគមន៍រាល់សំណួរដែលលោកអ្នកមានហាងដូណាត់ត្រូវការលក់ហាងដូណាត់នៅស៊ីរីឡុនដែលតំបន់ល្អសន្តិសុខល្អជិត Hollywood Park Casino ហើយនឹង Costco រ៉ែន900ដុល្លារក្នុងមួយខែម្ចាស់មានធុរៈដែលពុំអាចធ្វើបានព័ត៌មានបន្ថែមសូមទាក់ទង Cathy 626-710-0602 ឬ Henry 323-528-6450 Donut store for sale. Donut store in the city of Lawndale has a good neighborhood close to Hollywood Park Casino and Costco. Monthly rent only $900 per month. For more information, please call Kathy
626-710-0602 ឬ Henry 323-528-6450. គ្រាន់តែតកែសោះស្រីឡើងផ្លោះស្លេងពិតជាចាំមែនកូនឯងទៅមកពីណាហ្នឹងបាទពុកប្រហែលថ្ងៃហ្នឹងគឺខ្ញុំទៅរកការងារធ្វើរកការងារធ្វើរកការងារធ្វើបានហើយនៅនៅឯពុកប្រហែលថ្ងៃទៀតទៅមាត់ភ័ក្រខ្ញុំវាឲ្យដំណឹងណែកូនពុកគិតថាទៅធ្វើការងារសំណង់ទៅណាព្រោះកន្លែងណាក៏គេជ្រើសរើសដែរការងារសំណង់ងាយស្រួលរកការងារធ្វើខ្លាំងណាស់កូនពុកពួកឯងមើលសាច់ឈាមខ្ញុំមើលឲ្យខ្ញុំទៅធ្វើការងារសំណង់ខ្ញុំធ្វើជប់សិនចេញទៅធ្វើការវិញនាងឆាប់ស្រមមកផ្ទះវិញដើម្បីដើម្បីធ្វើម្ហូបកុំឲ្យរារាំងនៅទីនោះបើមិនចឹងទេខ្ញុំខាត់ប្រខែរបស់នាងនាងមិនលើកខ្ញុំនិយាយទេចាណែហាន់ច្បាយទៅជាខ្ញុំមិនខ្លងឯណាតែខ្ញុំមិនលើកនាងឆ្លើយបានហើយទៅបាត់ទៀតទេសាមញ្ញហើយមកតាដូចជាមួយឆ្នាំហើយគាត់ថានឹកព្រះនឹងបានត្រឡប់មកវិញមិនគួរព្រោះតែមនុស្សប្រុសគំរូវឌ្ឍនៈនឹងធ្វើឲ្យបងរចនាឈឺចាប់រហូតដល់គាត់និរទេសខ្លួនទៅនៅបរទេសជាមួយប៉ាអីសោះគាត់ត្រឡប់មកវិញនឹកនេះដើម្បីមកកាត់ភាគហ៊ុនចេញពីក្រុមហ៊ុនហើយដើម្បីឲ្យវាដាច់ឆ្លាស់ចេញពីអាលោកវឌ្ឍនៈស្អីគេនឹងណាពីគាត់តែអញ្ចឹងហើយចឹងណាក៏មិនអាចនឹងត្រាំត្រៃជាមួយនឹងមនុស្សប្រុសព្រៀនដូចជាគេដែរសាច់នេះគ្នាតលេងបងរចនាហើយសណាមកទៅក្រៅជាមួយខ្ញុំចេញទៅធ្វើអីនេះមកធ្វើការនេះគឺឋានៈខ្ញុំនាំញាតិដាលេងមកមនុស្សអីសំដែងមិនចេះតន់ភ្លន់សោះThank you.
កំពុងហៅបានបិទទូរស័ព្ទមកទូរស័ព្ទសាណាខលមិនចូលអញ្ចឹងឬមួយក៏នាងមានបញ្ហាអីខ្ញុំហានីម៉ូអជួយរកទិញសម្ភារៈមួយចំនួនដើម្បីរៀបចំដឹកកក្រុមហ៊ុនរបស់យើងឡើងវិញព្រោះជិតដល់ឆ្លងឆ្នាំសកលហើយហើយធ្វើយ៉ាងណាតុបតែងក្រុមហ៊ុនរបស់យើងដើម្បីអតិថិជនមើលទៅចាប់អារម្មណ៍តានាងគ្មានចំណល់នេះទេគ្មានទេលងងុនទីកូនអញ្ចឹងគ្មានគំនិតឆ្នៃប្រឌិតអីទេសោះខ្ញុំមិនបានឆ្នៃប្រឌិតដល់លោកទេមនុស្សអីធ្វើការតាមចិត្តតាមអារម្មណ៍ខ្លួនឯងមិនយល់ដល់អារម្មណ៍អ្នកដទៃនេះចាំមាននេះថាម៉េចទៅទៅចូលធ្វើការសោះចង់ថាខ្ញុំអាចស្មានយំតែពេលណាដែរដែលខ្ញុំមិនយល់ពីអារម្មណ៍អ្នកដទៃចាំមិននេះចាំមិនដែរមិននិយាយហាត់ផងថាត្រូវចាញ់តាណាមានការអីអញតែខ្លួនអញជាច្បាស់ទេនេះសំដីមិនអន់សោះនេះមានដឹងអត់ថាបុគ្គលិកប្រមាណនេះហើយតែខ្ញុំជុំព្រោះតែប្រកែកតមកដូចព្រៀងអញ្ចឹងនេះបើកុំតែជាប់ទៅរឿងផ្សេងលះប្រហែលជាត្រូវដេញចាំងហើយមែនទេប្រហែលដែរលពូសាណាត្រូវទៅធ្វើការនៅតាមខេត្តទេតោះលពូជួយព្រមឲ្យគេទៅដែរគ្មានជម្រើសទីក្មួយបានជាពូឲ្យសាណាទៅតាមខេត្តនាងទៅធ្វើការនេះដើម្បីរកប្រាក់ចិញ្ចឹមជីវិតណានាងនៅឆ្ងាយអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយមិនអាចថានាងមិនទទួលខលបាននោះទេពូហើយនាងបានបដូរលេខទូរស័ព្ទទៀតលពូយល់ថាចម្លែកដែរទេពូគិតថាមិនចម្លែកទេក្មួយព្រោះពូទុកចិត្តសាណានាងអាចថារសាខ្លួនឯងបានខ្ញុំយល់ថានាងដូរលេខទូរស័ព្ទព្រោះខ្លាចខ្ញុំខកទៅរំខាននាងតែមិនដែរទេក្មួយកុំគិតអញ្ចឹងអីសាណាបានប្រាប់ពូថាអ្នកនៅទូសាប្រាក់ក្មួយតែពេលនេះនាងចររវល់ការងារច្រើនណាស់ហើយនាងនៅទូសាប្រាក់ក្មួយនៅពេលក្រោយសង្ឃឹមថាអញ្ចឹងចុះលពូក្មួយគឺសំរិទ្ធសិនហើយអើអញ្ចឹងចុះបាទអរគុណលពូប៉ុនកូនបានដល់លេខទូរស័ព្ទហើយសំលោកប៉ុនកុំប្រាប់លេខទូរស័ព្ទរបស់កូនតែអ្នកណាអស់សោះណាជាពិសេសគឺបងផាក់កូនមួយផកោពូសុំទូពូមិនអាចប្រាប់លេខទូរស័ព្ទរបស់សាណាទៅក្មួយបាននោះទេក៏មកផ្ទះយើងហ៎ត្រូវហើយគេមានឲ្យលុយអញហ៎អត់ទេកុំកុហកណាប្តីប្រពន្ធបាត់កុហកគ្នារស់នៅជាមួយគ្នាអត់បានទេវើយញ៉ាំណាឲ្យតែគេមកសួររកតែរឿងលុយចំជាល្ងីល្ងើមែនម៉េចចាញ់វាទៀតហើយណែមិនប្រកាសថាតលីងចាញ់រាល់ថ្ងៃទីមិនក៏មានថ្ងៃហែងថ្ងៃឈ្នះដែរនេះនេះនេះថ្ងៃនេះឈ្នះហ៎ឈ្នះថ្ងៃណាមួយប្រយ័ត្នជិះឡានបែកខ្នងដាក់គ្នាទៅបាត់ជិះឡានមិនលុយថាថាម៉េចមិញថាម៉េចឡានស្អីជិះឡានស្អីបែកខ្នងដាក់គ្នាម៉េចគឺជិះឡាននគរបាលនោះអីយេតប៉ិនេះចង់ដាក់បដាសាអញតានេះប្រយ័ត្នប្រយ័ត្នកុំឈួតណាអេពិតជាឈួតមែនមាត់ស្អុយតើលោកអ្នកដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំទាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុត
ជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះជំរាបសួរទូរទស្សនិកជនជាទីមេត្រីខ្ញុំបាទសូមជម្រាបថាចាប់ពីខែ9ថ្ងៃទី1ឆ្នាំ2018ត្រូវនឹងខែកញ្ញាទី1ឆ្នាំ2018ខ្មែរ TV យើងខ្ញុំនឹងបដូរទៅប៉ុស 6.6លោកអ្នកគ្រាន់តែចុចទៅ Channel Up 3ដងលោកអ្នកនឹងឃើញខ្មែរ TV ដូចពីមុនបើលោកអ្នកប្រើតាមអ៊ីនធឺណិតគឺគេហទំព័រនៅដដែលហើយលោកអ្នកក៏អាច Download App មកពី Apple App Store ឬក៏ Google Play ដោយគ្រាន់តែ Search for Local BTV ហើយបើសិនជាមានចម្ងល់ពីប្រការណាមួយសូមទូរស័ព្ទមកខ្ញុំបាទតាមរយៈលេខ562 372 3788សូមអរគុណជំរាបសួរនាងខ្ញុំឈ្មោះដក្តរគ្រីស្ទីណាលីនាងខ្ញុំជាវេជ្ជបណ្ឌិតខ្មែរមួយរូបដែលមានការដកពិសោធន៍ក្នុងការព្យាបាលជំងឺទូទៅប្រចាំគ្រួសារអស់រយៈពេលជាង20ឆ្នាំមកហើយចា៎ឥឡូវនេះខ្ញុំបានមកបើក clinic នៅទីក្រុង Long Beachការស្ទាត់ជំនាញរបស់ខ្ញុំគឺព្យាបាលជំងឺគ្រប់វ័យពីកូនងាដល់មនុស្សចាស់ទាំងប្រុសទាំងស្រីកន្លែងយើងខ្ញុំស្អាតមានប្រដាប់ប្រដាទំនើបព្រមទាំងមានកន្លែងក្មេងលេងផងយើងខ្ញុំទទួលយក insurance គ្រប់មុខដូចជា medical medicare និង hmos នាងខ្ញុំសូមស្វាគមន៍និងរងចាំទទួលលោកនិងលោកស្រីនិងបងប្អូនទាំងអស់គ្នាគ្រប់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង5សូមតាក់ទងនឹងលេខទូរស័ព្ទ562 591 6890ហើយអាសយដ្ឋានរបស់យើងខ្ញុំគឺ817 Atlantic Avenue នៅទីក្រុង Long Beach យើងខ្ញុំសូមអរគុណហើយសូមជម្រាបលាខ្ញុំ actually កំពុងរៀបចំក្រដាសស្នាមនិងចង់ផ្សព្វផ្សាយឲ្យអ្នកទាំងអស់គ្នាដឹងនៅហាងសាំងវិចដែលពួកយើងខ្ញុំកំពុងតែរៀបចំដាក់លក់ហ្នឹងចាសាំងវិចនេះគឺយើងស្ថិតនៅលើផ្លូវអាហារនៅម្ដងថ្មយើងតែម្ដងហ្មងចាជុំវិញហ្នឹងគឺមានតាំងពីហាងមនោរម្យមានកន្លែងលក់សពតយន្តហោះមានមកកត់ពេជ្រគឺភាគច្រើនបងប្អូនខ្មែរយើងដែលគាត់រស់នៅឡុងពេជ្រគាត់ពិតជាស្គាល់ហើយជាពិសេសគឺហាងនឹងតែម្ដងព្រោះហាងហ្នឹងគឺចាប់ផ្ដើមបើកយូរហើយហើយគ្រាន់ថាឥឡូវហ្នឹងគឺតកែថ្មីគាត់បានជួសជុលខាងក្នុងទាំងអស់តែម្ដងហ្មងតែនិយាយពីរសជាតិនិយាយពីរបស់គឺនៅតែតែទាំងអស់ចាអញ្ចឹងឥឡូវហ្នឹងគាត់ចង់ដាក់លក់សាំងវិញហ្នឹងចាធីតាអាចនិយាយពីតិចតួចហាងហ្នឹងមានស្អីគេមកដែរឬមួយបើកតែដែរហាងនេះគាត់បើកពីម៉ោង7ភ្លឺទៅដល់ម៉ោង6ល្ងាចនំប៉័ងហើយកាហ្វេគឺជាចំណុចសំខាន់ជាងគេនៅក្នុងហាងនេះចាហើយតម្លៃគាត់ដាក់លក់នោះគឺ23,000ហើយ rent 2,800 2,800គឺរួមបញ្ចូលទាំងអស់ហ្មងតាំងពី common area ចាហើយបច្ចុប្បន្នទៀតថាបើកពីម៉ោង7ដល់ម៉ោង6ថ្ងៃមាន6យប់គឺនិយាយទៅគឺនៅម្ដងជើងតែម្ដងហ្មងចាហើយគឺបើកមកតិចប៉ុណ្ណាចាចាហើយអញ្ចឹងនៅក្នុងនឹងដែរគឺហាងនេះគឺគាត់ធ្វើនំប៉័ងដោយខ្លួនឯងប
កាហ្វេក៏ធ្វើដោយខ្លួនឯងគឺ recipe គឺខ្លួនឯងតែម្ដងហើយមាននិយាយទៅមានខ្ញុំភ្លក់ហើយឆ្ងាញ់មែនតើបើយើងទៅទិញនៅកាហ្វេកន្លែងខ្លះពួកជាតិរៀងផ្អែមហាក់អត់សូវខ្លាំងទេប៉ុន្តែកន្លែងនេះគឺខ្ញុំភ្លក់ហើយគឺឆ្ងាញ់ហើយមានបងប្អូនខ្មែរយើងក៏ចូលចិត្តច្រើនមែនតើទាំងនំប៉័ងទាំងសាំងវិចនិយាយទៅគឺមានទាំងកាហ្វេហ្នឹងហើយបើខ្ញុំវិញគឺកាហ្វេឆ្ងាញ់ជាងស្តាមបាក់ទៀតជួយផ្សព្វផ្សាយលឿនឥឡូវទៅប្រអប់ស្តាមបាក់វិញហើយអ្នកទាំងអស់គ្នាម្យ៉ាងទៀតក៏បើយើងចង់ដឹងសាមគ្គីគាត់យ៉ាងម៉េចឬក៏កាហ្វេគាត់យ៉ាងម៉េចឬក៏ rating គាត់យ៉ាងម៉េចដែរព្រោះ business របស់ you ហើយអាច check នៅលើ Yelp ឬក៏ Instagram បានចា៎ព្រោះរសជាតិនិយាយទៅគឺអ្វីដែល copy សាំងវិចផ្សេងផ្សេងគឺគាត់មានរូបមន្តធ្វើសាំងវិចខ្លួនឯងហើយនឹងធ្វើលំបាក់ខ្លួនឯងចា៎អញ្ចឹងមានគេសួរថានៅកន្លែងណានៅលើផ្លូវអណាហែមនៅចិត្តហាក់ហៀងហើយនៅចិត្តកទៀកកំពង់ត្រាំចា៎ហើយនៅកណ្ដាលនៅក្នុងផ្លាសាជាមួយមនោរមមកគាត់ពេកអីនឹងដែរចា៎business នឹងគឺគាត់ចង់ដាក់លក់ព្រោះដោយសារគាត់មានបញ្ហាគ្រួសារអត់មានបងប្អូនអត់មានអ្នកណាមកជួយគាត់អញ្ចឹងណាចា៎និយាយពី business វិញគឺនៅតែដើរធម្មតាអញ្ចឹងចំណូលវិញក៏ចំណូលអាចទទួលយកបានចា៎ពីព្រោះអីរាល់ថ្ងៃនេះគាត់ធ្វើតែគាត់ជាមួយនឹងប្រៃគាត់ហើយនឹងគាត់ជួលអ្នកធ្វើការម្នាក់ហើយគាត់ចំណាយលុយតាមទៅជួលស្តនឹងម្ដងមួយឆ្នាំផងចា៎អញ្ចឹងនិយាយពីរបស់របរនិយាយពីការតុបតែងអីគឺ style អីគឺសម្រាប់ជំនាន់ថ្មីថ្មីចា៎មិនមែនជំនាន់ចាស់រួមទាំងរសជាតិរួមអីគឺដដែលទាំងអស់ចា៎អញ្ចឹងចាំទៀតបង I want to say that ឥឡូវនេះមហោគាត់មានលក់នឹងគឺមានតែ sandwich ហើយកាហ្វេឯងដែលច្រើនដែលជាកត្តាចំណុចសំខាន់ដើម្បីឲ្យចំណូល income ណាស់អញ្ចឹងបើសិនជាបងប្អូនខ្មែរយើងគាត់ចាប់អារម្មណ៍ចង់ទិញហាងហ្នឹងថ្ងៃក្រោយគាត់អាចធ្វើជាដូចជា delivery ព្រោះរាល់ថ្ងៃហ្នឹងលំប៉ាំងជូនកាន់តែខ្លះគាត់ត្រូវទៅទិញផ្ទាល់តែបើសិនជាខ្លួនឯងយើងមានកន្លែងអ្នកធ្វើការច្រើនបងប្អូនខ្មែរយើងបើកមុខរបរច្រើនអញ្ចឹងយើងអាចធ្វើទៅជាកន្លែង delivery មួយទី1ទី2គឺអ្នកទាំងអស់គ្នាអាចធ្វើជាម្ហូបខ្មែរយើងto go ចា៎អាហ្នឹងក៏ជាចំណុចសំខាន់មួយដែលអាចតេទៀងចំណូល income ឲ្យឡើងកាន់តែខ្ពស់ដែរចា៎ហ្នឹងហើយហើយហាងហ្នឹងចំណូល income មិនដែរទីដែរចំណូល income បើថាទីជាងគេ20000ច្រើនជាងគេប្រហែល25000ឬ26000ចា៎ហើយពីពួកអីខ្ញុំជឿថាហាងនេះធម្មតាចំណាយវាពីអត់ច្រើនទៅយើងបើហាងរណាប់ទៅយើងបើឆៃហ្វូទេអញ្ចឹងចំណាយគឺវាមានតិចតែចា៎ហើយអ្វីដែលល្អនៅចំណុចនេះពេលដែលយើងទិញហាងហ្នឹងទៅយើងក៏មានចាប់រែកកវៃក្នុងជុំឡានពោះហាងនេះម៉ោង7គេបើកអញ្ចឹងម៉ោង6កន្លះអ្នកទាំងអស់គ្នាអាចមកបានពេលដែលយើងបើកម៉ាស៊ីនដើម្បីដុតរំប៉ាំងហ្នឹងវាត្រូវការរយៈពេលកន្លះម៉ោងទៅ40នាទីដើម្បីកម្ដៅម៉ាស៊ីនហ្នឹងអញ្ចឹងយ៉ាងណាមិញបើសិនជាបងប្អូនខ្មែរយើងគាត់ចាប់អារម្មណ៍ចង់ទិញហាង business ទូចហ្នឹងគឺមិនទាមទារឲ្យយើងធ្វើម៉ោងឆ្ងាយពីព្រោះឯងមានតែ2ម៉ោងបើកពីម៉ោង7ដល់ម៉ោង6នាទីចា៎ហើយនិយាយពីការងារនិយាយទៅក៏អត់មានការងារធ្ងន់អីដូចរបៀបថាយើងត្រូវទិញម្បានទិញអីច្រើនដូចពពួកហាងដល់បានតែឆែកទូដែរចាអញ្ចឹងកុំឲ្យខាត់ពេលយូរនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅឃើញកាត់ក្នុងនៃការរៀបចំនិងរបបរបររបស់គេណាចាmenu ទៀតប៉ុន្តែគាត់ថាអត់តាន់បានដាក់អញ្ចឹងសម្រាប់បងប្អូនខ្មែរយើងដែលគាត់ទិញតពីនេះគាត់អាចបន្ថែម menu គាត់អាចដាក់របស់បានច្រើនជាងនេះទៀតគាត់ថា business នេះគឺសំខាន់គឺលុយចំណូលយើងគឺមកពីការសាំងវិញលក់កាហ្វេចា៎ហើយនៅក្នុងដែរគាត់មានលក់នំប៉ាវសដៃដៃស្ងោចា៎ហើយក្នុងដែរគឺលក់កសាំងឯបានកប៉ិចកប៉ុកដែលរួមបញ្ចូលនឹងដែរចាអូហើយម្យ៉ាងទៀតមានលក់នំខូចក្តៅតន់ឆ្ងាញ់ចាហើយនឹងឈីប
chia chung nó từ người đại trả. Chàng chẳng cứ miên tài bản năng tế khăn khéo, khăn khói em bạn hiện là scan tình chẳng chúng nói xâm khác cứ dân trong trong ai này tặng học hiện khơi vì tập hiệp về để hiệp đàn châu màu tặng ca design, tặng ca hiệp trăm, tặng ca tập tục nhiều hay nâng nôm hay nâng sang với cứ quạt miền phương trai mình tàn bởi này tặng học hiện trong đăng ta sang với quạt miền ấy khác này tặng học hiện an châu tư quả anh chú quát cứ Paris Baguette Paris Baguette nơi trong nâng cứ miền dạp miền ấy nâng cứ quạt phong bì sang với bên là bò đại quạt lụa tăng bị đào màu trà chân vậy ha những cái cứ chúng nó xuống khác cứ bàn màu bị cà phơi nấm băng xóa nấm băng thay trà ngay chừng ngày hay nấm băng phơi thay thay xuôi cứ miền thông đường miền tôi chân tầm lại cả phố xong hay đang ở sang với trà chân ở vậy để chi dương trong phong cách sản phẩm bóng bóng mai dương đại quạt chạm làm trong tình hàng đấy cứ nâng miền chụp lại trang mình tên này tặng học kia ad thưa IBC đang càng làm việc tại quán đặc sản khác là lấy nước từ IBC bóc kẹt đang hai quả thang quạt lụa nước đặc sản miền phải hè của xã trang giang nam bánh phan ca ập phan đại phước ca thợ ca côn tờ riêng trang giang nam bánh viên chủng loại quạt thợ ca lụa hai mình tận tay và dân chỉ IBC quạt đa phong đa sò chủng loại ấy cứ chàng ăn được nhiều bạn trang cứ thay rén cứ tầm lại tìm quan tầm bài đói cứ bộ sòng tầng common area trà hay IBC cứ quạt lụa tầm lại bọc hay bay mới hay đang chúng nó cứ dương dưới tục bài chẳng bị mất từ bị mình phạm chả chẳng dạng nào mấy lôi nơi xong và to bị cắt con vì dương chẳng này nói cứ nơi xong mà dương ăn tui cho bạn chẳng mà xin chị này tặng học trong tầng thần tham ông Pi vay đã tạo tên nên ông hàng sang bên đi nên tặng học viên ăn kẻ tông chung mùi dương khiếm to tạm rồi Facebook thì mùi tạm rồi dạ tui để sắp lại chả chẳng nên ông nay mình dùng nâng miền phong rung chi mà to tiết nâng trời cả áp rách nên tặng học viên ăn kẻ tông chung mùi dương khiếm bàn bị quản lý tập hai lần chẳng miền tập bằng tế ông cân tra này tặng học viên chẳng chẳng tự tư xoay phong đời rồi xin lỗi để tặng học viên miền chả ok bye. លោកដេដឹងទេថាប្រជាជនខ្មែរដែលរស់នៅក្នុងប្រទេសអាមេរិកធ្លាប់ឆ្លងកាត់ការលំបាកអំពីបញ្ហាសុខភាពផ្លូវចិត្តដូចជាការទុកព្រួយការព្រួយបារម្ភការភ័យខ្លាចនិងការឈឺចាប់ជាប្រចាំតាក់ទងនឹងហេតុការណ៍ដែលភ័យតក់ស្លុតជារឿយៗអ្នកទាំងនោះមានអារម្មណ៍ឯកោខ្មាស់អៀននិងអស់សង្ឃឹមហើយទទួលការឈឺចាប់ដែលលាក់ទុកក្នុងចិត្តដោយពុំមានអ្នកណាដឹងយើងចង់ឲ្យអ្នកដឹងថាក្តីសង្ឃឹមគឺមានសេវាកម្មសុខភាពផ្លូវចិត្តភាគច្រើនអាចទប់ស្កាត់និងព្យាបាលឲ្យបានល្អប្រសើរឡើងវិញប្រសិនបើអ្នកឬក៏មនុស្សជាទីស្រឡាញ់របស់អ្នកត្រូវការជំនួយឬមានសំណួរបន្ថែមសូមទូរស័ព្ទមកលេខ800 854 77 71ពេលឮគេនិយាយសូមចុចលេខ3ហើយចុចលេខ3ទៀតដើម្បីស្ដាប់ភាសាខ្មែរលោកអ្នកអាចទូរស័ព្ទមកបានរាល់ថ្ងៃនិងរាល់ពេលវេលាការផ្សាយនេះឧបត្ថម្ភដោយ MHSA សេវាកម្មនេះជូនចំពោះតែអ្នករស់នៅក្នុងតំបន់ LA តែប៉ុណ្ណោះជំរាបសួរទូរទស្សនជនជាទីមេត្រីនៅក្នុងឆ្នាំនេះ My TV យើងខ្ញុំនឹងជូនទឹកប្រាក់ទៅដល់អ្នកទស្សនាចំនួន$200ក្នុងមួយខែគឺ$100នៅថ្ងៃទី15និង$100ទៀតនៅពេលដាច់ខែលោកអ្នកគ្រាន់តែទូរស័ព្ទមកលេខ562 372 3789ហើយទុកឈ្មោះលេខទូរស័ព្ទនិងទីក្រុងដែលលោកអ្នករស់នៅយើងខ្ញុំនឹងប្រកាសអ្នកឈ្នះរៀងរាល់ថ្ងៃទី15និងថ្ងៃដាច់ខែសូមអរគុណ Hello everyone, this year Khmer TV will give away $200 cash every month to our viewer, $100 on the 15th and the other $100 at the end of the monthAll you need to do is call 562-372-3789. Leave your name, phone number, and the city where you're calling from.
We will announce the winner on the 15th and at the end of the month. Watch Khmer TV, win cash. Thank you. ថ្នាំជំនួយសម្រាប់អ្នកលើឈាមក្រុមអ្នកសាវជ្រាវគ្រឹះវិទ្យាសាស្ត្រជាតិអាមេរិកកាំងបានធ្វើរូបមន្តដែលមានឱសថនិងវីតាមីនជាច្រើនដើម្បីជួយឲ្យឈាមយើងរត់ល្អបានពិសាថ្នាំជំនួយព្រមទាំងធ្វើការហាត់ប្រាណបន្តិចបន្តួចនិងធ្វើឲ្យឈាមយើងរត់បានល្អនៅក្នុងខ្លួនធ្វើនៅប្រទេសអាមេរិកផ្សំឡើងពីរុក្ខជាតិពិតពិតមានការពិនិត្យត្រឹមត្រូវតម្លៃ1ដប $25ហើយបើលោកអ្នកថាលឺមកពីខ្មែរ TV ពេលទិញ2ដបនឹងបានទទួល1ដបដោយឥតគិតថ្លៃព័ត៌មានបន្ថែមសូមតាក់ទងតាមរយៈនៅសានតែអាណា CC Market នៅ First Street នៅ Long Beach Mary Video 562-591-1856 នៅ Los Angeles Linda លោកក្រែមសៅ213-446-0944បាទសូមអញ្ជើញលោកតាលាយពិសានំបញ្ចប់ឲ្យបានឆ្ងាញ់ទាំងអស់គ្នាឲ្យកំភ្លេចមានទាំងទឹកក្រូចមានទាំងទឹកបច្ចៈនៅខាងកន្លែងចិត្តឆ្នាំងសឡនំបញ្ចប់នឹងក៏មានហើយនៅខាងកន្លែងយាយនេះចង់ភាសាចេញសារបងអីគេត្រូវកាន់ទៅបែរនេះទៅបាច់ជួនទេណាញោមទៅជួបជុំគ្នាឡើយដល់កំពតនោះចាំរៀបជួបមនុស្សដើរម្នាក់វិញអញ្ចឹងពេលជាងបាច់ទៅទៅសុំលោកឆាន់ចាំមកវិញលោកឆាន់អញ្ចឹងទៅសុំញោមឡើងទៅបើសោះក៏និមន្តទៅដែរទៅជួបជុំគ្នាណាឡើយរោងកណ្ដាលញោមដើរកំពតនោះមួយបងអញ្ចឹងហើយបាត់ខាងទៅហើយចាំដល់នេះយើងរៀបជួបក្នុងហើយបន្តមកនេះវិញពេលនេះទៅបាច់ជួយឲ្យញោមទៅគុណក្រោយទៅតាមទឹកចិត្តរបស់ញោមមកញោមទៅណាប្រមុខទៀតនោះចាប់ដើមនេះនោះមកប្រមុខទៀតចូលដំណើរហើយពីដើមពោធិ៍ខាងមកនេះមិនទាន់ហើយទេលេងបាល់លេងណាចាប់កម្មវិធីចាប់កម្មវិធី
សូមបកគោលការណ៍វិធីជូនអង្គគណៈសូមអនុមោទនាโอเคไอ้มีกระทังให้ด้วยนะครับนะไอ้ชื่อตามเนี่ยก็ตามกันนะครับนะครับนะครับมีไม้ลอกออกนะครับบางๆไหนๆตกไหนตกงาโอ้ยโคตรตัวมาอะไรเจอโอเคอะไรการนั้นการนี้ยิ้มไว้อย่าสมอนุโมทนาខ្ញុំប្រកាសណាយើងខ្ញុំនឹងសូត្របទលើកទង់ព្រះពុទ្ធសាសនាសូមបងប្អូនទាំងអស់បើសិនជាមិនមានកដាទេសូមមេត្តាតាមគ្នាទៅបាទថាតាមពួកយើងចាអាចថាតាមគ្នាទៅអូខេអញ្ជើញសូមមើលទុំទេចាทางเราฟังตามกัน
โอเคมาเราคู่เว้งมายืนเราคู่ยังเว้งไทยต่อตะเทียนជាបន្តទៅទៀតនេះតាមសំណុំពរហើយគូនៅតោវិញព្រះអង្គប្រចាំវត្តខ្មែរប្រទេសស្ទូយើងលោកបាននិពន្ធកំណាបមួយដែលមានចំណងជើងថាទឹកដីឧត្តមចាទឹកដីឧត្តមនេះនាងខ្ញុំក៏បានស្រស់ស្រួលគ្នាធ្វើជាបាត់ដូចជាបាត់ទុំទៀវចាដូច្នេះសូមបងប្អូនអ្នកបានសូមចែកក្រដាសគ្រប់គ្រប់គ្នាផងនេះឥឡូវទៅទៅឯងចាអមសូមថាតែប្រៃតោបុកជំនួនដែរបើសិនជានាងខ្ញុំបានសូទៅមិនត្រឹមត្រូវក្នុងអក្ការវិរុទ្ធយ៉ាងណាយ៉ាងណានោះសូមមេត្តាព្រះអង្គគ្រប់អង្គមេត្តាខន្តីអភ័យទោសដល់ខ្ញុំប្រកាសណានេះខ្ញុំផងចាសូមអរគុណមកចំចូលនេះហើយចាណាចំទូលព្រះរាជាព្រះត្រៃរតនៈជើងចាសូមជើងព្រោះអីគាត់អមនៅខាងនេះចាចំទូលទូលនេះទូលទូលបាត់នេះចាំចាប់តាមចាឥឡូវនេះខ្ញុំចាប់តាមណាមកមើលដែរសោកខ្ញុំសែនជ្រះខ្លាបានឃើញសាឡាចាំដល់កំស្កៃបាក់ដូចមានមានមានសួរពីអីក៏កាន់តាព្រៃវាស្រែចំតាមានក្បាច់ចំខ្លាំងណាដៃពីចិត្តនៃជាតិខែមរាធ្វើឲ្យរូបខ្ញុំព្រឺព្រួចចិន្តាគួយគុនសាឡាមិនចិនណៃបាញ់ឡោបាំងខ្លោកខ្លួនជើងចាញ់ចិត្តនៅរីស្រែកាសើអល់ហើយមិនចង់ឃ្លាតាយសោភណភាពមកដល់លោឆាតឆាយជាចិនទាំងកាយចង់ទស្សនាខ្ញុំច្រៀងថ្លានឹងវត្តមកដែរស្ទើរទាំងដីដែលបដូរនៅសាញ់ចេតនាអារាមដ៏ល្អនៅអាមេរិកាសម្រាប់ខែមរាបុរមបូជាបាទបណារៀបចំវត្តដ៏សោភាសូមឲ្យយើងខ្ញុំបានសុខគ្រប់គ្នាឆ្លងផុតវេរាដល់បរលោកនេះសូមអនុមោទនាសូមអនុមោទនាកុសលគ្រប់គ្រប់គ្នាបងប្អូនសូមអនុមោទនាបុណ្យសូមអរគុណអង្គដែលបានផ្សព្វផ្សាយបទនឹងសង្ឃពុទ្ធសាសនាបាត់បាញ់បាញ់ឲ្យសូមបន្តសង្ឃាយបន្តទៅទៀតជុំវិញព្រះជុំវិញតាមពោធិព្រឹកអញ្ចឹងទៀតព្រះអង្គយើងសូមទៅអង្គណាបងចា៎ឥឡូវនិមន្តព្រះអង្គសូមរតនានិមន្តព្រះសង្ឃគ្រប់អង្គបន្តខាងក្រោយព្រះសារីរិទ្ធិហើយលោកតាលោកយាយចាំបន្តខាងក្រោយព្រះសង្ឃបាទបន្តអាចចេញទៅទៅដល់ទៅសូមចាំទៅសិនបាទចាំទៅសិនដែលថាសូមលោកតាលោកយាយដែលចាំតាមព្រះសារីរិទ្ធិសូមចាំទៅសិនគណៈមកចាំសូមសូមរតនាអូនូតែពីនេះទៅចូលទៅណាមកណាចូលយកតាមនោះលោកតាតាជើងចាំតែអត់មានអីអត់មានអីអត់មានអីអូឡូព្រះស្រីជាម៉ាយអើយបានកើតឡើងហើយគ្រប់អង្គីជាលាបឧត្តមធម្មហេមីចូលដល់គ្នាសាងដើមទុនសំអើយលងលក់វងវែងភ្លេចចោះកាន់កលបិចនៃកម្មគុណចិត្តចាំសំអើយចាញ់ជាតិមុនក្រែងសុនដល់សយនំស្បាយក្រោយនេះបានយកសាងអក្រមណាដល់ច្រាស់ទឹក
្រឹងៀប្រឹងព្រឹកអូយទៅទៀតទៅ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 ចូលលុបអង្គែងច្បាស់វីដេអូអូតាអូនសម្បត្តិថ្មីអូនណាពេកអូមើលអូតាតាអូនមើលបាត់មុខចានមីតាអូនតាមផងណៅសោបច្ចវិហិតិទិមេខំនិបរមន្តបរមីតាមផងណៅសោបច្ចវិហិតិទិបញ្ញាអូគុណអូយើងមិនទូចកបសម្ដេចខេត្តឆ្នាំសម្ដេចយើងសោបញ្ញាឧបបារមីតាមផងណៅសោបច្ចវិហិតិទិបញ្ញាបរមន្តបរមីតាមបានបានដៅកាចៅវិរិយយបារមីតាមបានដៅសោកាចៅវិរិយនិវិរិយឧបបារមីតាមបានដៅសោតេតេវិរិយបរមន្តបរមតិបានអោសោយសាមៀនអោសោចតវិញឯតិមេនតាបរមន្តបរមីសំបានអោសោភជ្ជវិញឯតិពិឧបេថាបរមីសំបានអោសោភជ្ជវិញឯតិពិឧបេថាឧបបារមីសំបានអោសោភជ្ជវិញឯតិពិឧបេថាបរមន្តបរមីសំបានអោសោភជ្ជវិញឯតិពិសំបានអោសោភជ្ជវិញសូមអនុមោទនាពិធីដង្ហែព្រះបំប្រៃរាជគុំវិញដើមពោធិព្រឹកនៅមានវត្តស្មារតីស្ទួយបានគ្រប់គ្រប់គ្នាសូមអនុមោទនាញាតិអើយសូមអនុមោទនាធម្មតោពិបាកបំជាមិចេតយានតាទាំងសព្ទថានេសបតិហេតំសារីរកធៀនបន្តកាលង្សាសៀខ្ញុំសូមថ្វាយបំគំព្រះធម្មចារដៃព្រមទាំងព្រះសារីរកធៀននៃព្រះពុទ្ធនិងមហាពុទ្ធិព្រមដែលជួននំដៃលំអំលំអំចិត្តបរិសុទ្ធដែលកំពងអញ្ចឹងវិញនិងព្រះទូទូតាមទៅតាទូតាមទូទូតាមទូទូតាមព្រះមានបំប្រសាទក្នុងដែលតែងតែរំលងក្នុងដំណើរខ័យអន្តរាយសូមអើយនឹងបានត្រង់អិលិត្រាតងផងទាំងឡាយហើយសូមឲ្យថ្លែងមកជាមិនសូមផងព្រះហើយយកមេត្តាហើយវិសន្តសូមបានសូមឲ្យចិត្តប្រាថ្នាហោមក្នុងយើងបានហើយព្រះអរុញនៃទីតាមតែ2ខាងមុខជុំហើយបាទកម្លាំងជុំវិញផាត់ទៀតផាត់សន្លឹកទៀតថានៅមានរោងបងនេះជុំសូមប្រតិនិមន្តគណៈគណៈព្រះអង្គជុំជួបនៃយ៉ាបកានទីតាមទ្រង់សូមប្រងជើងលោកតាលោកយាយពុទ្ធបរិស័ទចិត្តស្មានអរជុំលោកគ្រូបអីមកអង្គុយតលនសម្រាប់ក្រុមខាងមុខនេះបានហើយច្រើនទៀតតាមតាមព្រមតាមគ្នាបានបាទ
Thank you.
ียบเชียบโยกรถมาไงโอ้ยจะรู้เลยจะรู้ไม่ต้องมาแล้วนะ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 ไม่ต้องมาแล้ว
ពីទីរាប់បាទប្រសងលោកអើយសូមអនុមោទនីក្នុងពិធីរាប់បាទប្រសងលោកអើយសូមអនុមោទនីភូតោទេវសង្ឃេយោបពុទ្ធពុទ្ធទេបនិកោអមកនៅអមរទាំងឡាយដែលថេរសា
នៅជ្រោមជ្រោជ្រោដងស្ទឹងបឹងបួរសមុទ្រទាំងទេពកោសីសហនៃអន្ត្រាធិរាជដែលមានអំណាចត្រួតត្រានៅចតុមហារាជិកានិងទេវតាទាំងឡាយដែលថែរក្សានៅជ្រោមជ្រោជ្រោដងស្ទឹងថ្ងៃនេះគឺជាថ្ងៃមួយដ៏វិសេសវិសាលពុទ្ធបរិស័ទនៅចំណោះជើងវត្តខ្មែរមុស្តោបានប្រកធ្វើបន្ទួយឲ្យមហាថាបន្ទងសមិទ្ធផលនានាដូចនេះហើយក៏មានពិធីរាប់បាតប្រសង14ព្រះអង្គព្រមទាំងនឹងវាយប្រាសសូមឲ្យលោកអ្នកពុទ្ធបរិស័ទកិច្ចជនដែលមានសទ្ធាជានិច្ចដាស់ទឿនចិត្តឲ្យរីកិតក្នុងកសលមានតែបន្ទនេះហើយដែលអាចអសូរកសលផលបានចែកទៅដល់ពុទ្ធការីជនរបស់អស់លោកអ្នកដែលបានបដិចែកឋានតកម្មប្រលោកទាំងឡាយនោះហើយក៏បានអញ្ជើញមកក្នុងទីនេះដើម្បីនឹងអនុមោទនាបុណ្យកុសលដែលកូនចៅបានដាក់ដល់ក្នុងពេលនេះដូចនៃក្នុងនិតិនៃកបោថាបាតុបុរាណភាវេណាប្រហេតនោះហើយបានជាមេដានិងបិតារបស់អស់លោកណាជើងមនុស្សជាទីតថោកទៀតដោយអនុភាពបាយដែលពេញក្នុងបាទសូមអនុមោទនាសូមអនុមោទនាអស់បាទហើយនឹងអានប្រែទៅតែព្រៃប្រែទៅនឹងអានតែមកប្រាក់ខាងស្រុកហើយនឹងប្រាក់អបរៃហើយនឹងប្រាក់មកបាយអរលោកតាអានប្រែមកសូមអនុមោទនាកេតមេចរុពេជ្រិសិក្ខរតនេចន្ទលេកេវិលនេទីបេរតេចជាមេសរវណកហនេកេហវតមេចេតេរុមៀចាយន្តោបេញាតលបលវិសមេយចេកោតបរិយជាតិធម្មបាសន្តិទេយានុមីបរវចនាសាសរោមេសមន្តកម្មសវណកាឡោអញ្ញំបតន្តាធម្មសវណកាឡោអញ្ញំបតន្តាសម្មសវណកាឡោអញ្ញំបតន្តាសោណារមោតានីសោមាណមោតានីបំហើយញាតិយោពុទ្ធបរិស័ទដែលបានដាក់បាត់ប្រចាំលើខែសិមជើងចូលទៅក្នុងរោងមកដល់ចូលទៅចូលក្នុងរោងដើម្បីស្ដាប់នៅប្រផងទេសនាថាថាបច្ចុប្បន្នមានព្រះបីចូលមកអនុមោទនីបាទបានបំសាឲ្យស្ដាប់បទពិសនាបូជាបទពិសនាបានបំសាធៀបចូលខតាមសមិទ្ធផលមាននេះបានបំសាធៀបនឹងគ្រប់ឱកាសមួយតែយកក្រុមយើងមកដែលបានធ្វើទេតែនេះបានធ្វើបន្តត្រើនតែថាមានបទតាមជាលក្ខណៈធៀបសមិទ្ធផលមាននេះគឺដែលហើយសូមយកមានទឹកដៃសក្តិកម្មទៅសាមមកទៅណាហើយក្នុងមេមោទិថាក្រុមបន្តបន្តទៅយើងអស់ទៅជូនណាព្រឹកណាហើយថាការធ្វើទឹកដល់ប្រសំពូជដល់ខាងបាននេះបានព្រឹកព្រលឹមមិនទឹកយ៉ាងបីនឹងបានសម្ដែងនៅប្រផទេសនាហើយយើងក្នុងតែបានដាក់បាត់ប្រសំរួចហើយគឺថាចូលទៅក្នុងមុននឹងចាំការស្ដាប់នៅប្រផទេសនាហើយចូលទៅដល់ពុទ្ធទេវតាតាទូដាទូដានៅថេរសានៅដល់ពុទ្ធព្រឹកនេះនេះហើយគឺជាវត្ថុតាងដែលព្រះសម្មាសម្ពុទ្ធប្រាប់ព្រមគ្រូនៃយើងលោកចំផងថាមានវត្ថុ5យ៉ាងប្រពុតបនិមាក1កំពីបត្រៃបីដក1បឋមអភថទាំង84000បឋមខណ្ឌ1ហើយនឹងបាក់អាដើមពោធិព្រឹកនេះ1ដើម្បីឲ្យពុទ្ធបរិស័ទជើងគោរពបូជាគឺថាអស់ដំណើរពីតាតថាគាត់ទៅគឺថាមានប្រាស់នឹងច្រើនណាស់គ្រូបង្រៀននឹងដល់84000បឋមខណ្ឌឯណោះលោកអើយសូមអនុមោទនាសូមអនុមោទនាបំសូមអនុមោទនាបំរោបាទចប់ហើយចឹងពុទ្ធបរិស័ទកម្មវិធីដូចតែសូមញាតិញោមទាំងអស់គ្នាតាំងចិត្តឲ្យបានស្អាតកាយបីវិជ័យ4និងមโน3សូមអនុមោទនាពុទ្ធោទេវសង្ឃាយោបពុទ្ធពពុះទេបនិកោអមបោកអមោទាំងឡាយដែលថែរក្សានៅជ្រុងជ្រោះជ្រោះដល់ស្ទឹងបឹងពួរថ្ងៃនេះពុទ្ធបរិស័ទព្រមទាំងគណៈកម្មការចាញោមវត្តនៅខាងក្រវត្តខ្មែរមូរីស្តូបានប្រົບធ្វើបិណ្ឌមួយឲ្យឆ្លោះហៅថាបិណ្ឌឆ្លងសមិទ្ធផលនានាដូចនេះឲ្យសូមអញ្ជើញស្ដេចទេវតាទេវតារូបទេវតាចេញមកក្នុងទីនេះដើម្បីនឹងធ្វើនៅពិធីនមស្ការជាមួយនឹងយើងខ្ញុំតូចតទៅសូមអនុមោទនីនៈមោទៈវេតាអរិយតោសម្មា
สามปอนตาสันเนโมเวตองาเรงาตอสัมมาสัมพุทธัสสะเนโมตังสัพเพกะเวตองสัมมาสัมพุทธัสสะเตเปสังเพกะวิงอรหังสัมมาสัมพุทธโตเจจานะสัมปันนะสกตโลกะวิตังอนันตราปะริสัทธัมมะสารเตสันตะเตวะมโนสานังปุญโตปะกะวิติตังอรหังติคุณนะสังยนตังปุญตังสิริสานะมิยมิตังยะปุญทังเอสักการะอาภิปุญญาญาณิสุขาภิปุญญาญมิสุปฏิปันนังเตกะเวตสาวกะสังฆะจุปฏิปันนังเตกะเวตสเวกาสังคอยเนียยะปะดิปันโนเปกะเวตาสาวเวกาสังคอสามัยจิปะดิปันโนเปกะเวตาสาวเวกาสังคอยะติเตงกันตาริปุริสโยเกนิอันตะปุริสะปังกาเลียเอสะเปกะเวตาสาวเวกาสังคออาหุนายยาปาหุนายยาเตกินายยาอันเจเลกะระนายยาอนันตรังปัญญาเกตาโลกาสัสตังโสปะเปปันนาติคุณะสังโยนตังสังฆังนะเมอเมตัญจะสังฆังอิเมสังฆาเรอาภิปอยจะเยมิยมสุนมาสกังเลกาตาออนเซราไซปองกุมคนเตียงใบผัวเลยล้มไตรโลกาสมบัญกังกอสาลอยบันดาลยังยมนาเป็นโปสมาธิอาเรียโดยจลสาตุมตุเลยสมเอาคงจัดบองอาแปมแมงคนเตียงลายอ้อยเกียจังจาชื่อหายใครอันรายกำใบเมียนดอยกำลังอนุเพียปัญญาเลือกเจียบรอเทียงกางบันเรียใสเมียนสมบังสังก็เมียนมัวดอยกนนามาสกาไตรรัตนาพระสักปูสมหานิสังโนดักดาสานเนื้อเปลี่ยนนองสมอนุโมตนีโอกาสมะยังปอนเตวิสุงวิสุงระกันตายะเกสารเนนสังหะปัญจะสิลานิยจามะตุเตยัมเปมะยังปอนเตวิสุงวิสุงระกันตายะเตสารเนนสังหะปัญจะสิลานิยจามะตักเตยัมเปมะยังพันเตวิสุงวิสุงคันธายะเตสารเนนะสหปัญจะสีลานิยะจามะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
Buddhang saranang gacchami. Thang saranang gacchami. Dhammang saranang gacchami. Dhammang saranang gacchami. Sanghang saranang gacchami. Sanghang saranang gacchami. Dityampi buddhang saranang gacchami. Dutayampi buddhang saranang gacchami. Dutayampi dhammang saranang gacchami. Dutayampi dhammang saranang gacchami. Dutayampi sanghang saranang gacchami. Dutayampi sanghang saranang gacchami. Tatiyampi buddhang saranang gacchami. Tatiyampi buddhang saranang gacchami. Tatiyampi dhammang saranang gacchami. Tatiyampi dhammang saranang gacchami. Tatiyampi sanghang saranang gacchami. Tatiyampi sanghang saranang gacchami. Sarana gamanang sampunnang. Amme ponte. Panatipata viramani sikkhapadam samadhiyami. Panatipata viramani sikkhapadam samadhiyami. Adinnadana viramani sikkhapadam samadhiyami. Kamisumicchacara viramani sikkhapadam samadhiyami. Dhammesumicchacara viramani sikkhapadam samadhiyami. Musavada viramani sikkhapadam samadhiyami. Musavetiyam viramani sikkhapadam samadhiyami. Suramiraya majjhapama dattana viramani sikkhapadam samadhiyami. Suramiraya majjhapama dattana viramani sikkhapadam samadhiyami. Tisarana saddhim pancha silam dhammam sadukam surakkhitam katva appamadena sampade tabbam. Amma ponde. Silena sugatin yanti silena bhoga sampada silena nibbutin yanti tasma silam visudhai. Sadhu sadhu sadhu. Sam chamriya tha thai lai che thai apila kita samai da ruang ruang krai leng doi wat modisto jeung ban thue bon muay pisah kue bon chlong apisai preaput pa ne ma ning sarai rakathiet prom ning chlong samithi seng seng phong dai phieu da enjeung mau ka chra nei prasong ne tesna ka phrai dai dechnai sam bang han chan prong khang daem ke ni khom thlok hau ta phan te de ning pniem ai de nimon mok vi prate srei lanka som hai ban nei oi luk oi sel oi luk luk te sna chi phasa angle prahel che 10 ru 15 niti mot tuap pi no ma phang pi ong phang tiet che chao arika wat no ruat vechnya no no ki sel
ហើយបន្តមកទៀតបងយើងនេះឲ្យលោកធ្លាប់ស្គាល់ខ្លាំងស្គាល់ណាស់គឺជាប្រងជាសួងដែលជាមេកំណាតកាតឃ្លងកំពាន់មកហេហេហេក៏គង់ទេកំពាន់មកស្លាប់សិនណែដូច្នេះសូមលោកយាយលោកតាស្ដាប់ឲ្យច្បាស់ថាទេសនាថ្ងៃនេះក៏ប្លែកដែរជាអង់គ្លេសផងជាខ្មែរផងសូមលោកយាយលោកតាស្ដាប់យកអានិសងជួនកាលស្ដាប់អង់គ្លេសមិនបានទេចឹងស្ដាប់បានតែឃើញលើលោកប្រធានសមាគមខ្មែរអាមេរិកមកដែរមកខាងមុខនេះមកសល់កៅអីណាអុយសូមអរលោកផ្សព្វចង់ឲ្យតទៅសូមធ្វើព្រមដោយខ្លីប្រវិញ្ញាប់មកអត់ចាំយើងសោះខំក្រែងតែខ្លួនខ្ញុំតែទៅតាមសុខៈក៏សូមឲ្យសុខកាយសប្បាយនៅក្នុងសន្តានបលៈក៏សូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាដុះដាលក្នុងព្រះពុទ្ធសាសនាពុទ្ធពរទាំងឡាយ4ប្រការនេះសរីវត្តផន្តកហោជោកើតមានទៅដល់ប្រគុណម្ចាស់និងអស់លោកអ្នកពុទ្ធបរិស័ទទាំងឡាយត្បិតក្នុងពេលវេលាឱកាសនេះតម្រូវទៅលើនិរូបខ្ញុំបុគ្គលណាអាត្មាភាពទាំង3ព្រះអង្គដែលចាត់ចែងសម្ដែងនៅប្រធមទេសនាទៅដល់ក្រែ3បសិនណាជាសម្ដែងទៅហើយមានការលះលោះបត់បាតអក្ការៈបញ្ញាញ្ញៈសេចក្ដីអត្ថាធិប្បាយប្រែស្រាយជាភាសាខ្មែរត្រង់កន្លែងណាមួយដែលមិនសមរម្យទៅតាមទឹកចិត្តទឹកបន្ទីរបស់ប្រគិនម្ចាស់ក៏ដូចជាអស់លោកអ្នកជាពុទ្ធបរិស័ទគណៈកម្មការចានៅក្នុងទីវត្តខ្មែរមនេស្តូនេះក៏សូមសំណាក់ខន្តីអភ័យទោសសានុទោសដល់ខ្ញុំគុណាអាត្មាភាពទាំង3ព្រះអង្គផងសូមចម្រើនពរនមោទស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវៈតោរហតោសម្មា
សម្ពុទ្ធសៈខ្ញុំបកករណាអម្ចាស់ក៏សូមលើកកំបងអញ្ជលីក្រាបសំពះប្រជុំ3នៃបត្រៃរតពលគឺពុទ្ធរត1ធម្មរត1សង្ឃរត1ដោយសេចក្តីគោរពច្រាស់ថ្លាអំពីខ្ញុំគុណាតែប៉ុនេះឯងតតនន្តរង្គធម្មង្គទេសេសាមីលំដាប់លំដោយអំពីបទនមស្ការអព្យាបញ្ញៈនេះទៅតម្រូវទៅលើរូបខ្ញុំគុណាអត្មាភាពដើម្បីព្រះអង្គដើម្បីលើកយកនៅប្រធមមកសម្ដែងនៅក្នុងវេលាឱកាសពេលនេះអញ្ចឹងការសម្ដែងយត្តញោមពុទ្ធបរិស័ទទាំងឡាយមានដល់13អង្គហើយមានមួយអង្គនិមន្តមកពីស្រីលង្កាមិនចេះទេទៀតភាសាលង្កាញោមយត្តញោមចេះស្ដាប់ភាសាលង្កាអត់អើប្រអត់ទេស្ដាប់ភាសាអង់គ្លេសយល់ណាយត្តញោមនមោតស្សបាគវតុអរហតុសម្មាសម្ពុទ្ធស្សបតមង போதி ផលង្ខំទុតិយញ្ចអនិមិសំតតិយញ្ចំកមនំសិទ្ធំចតុត្តំរតនាករំបញ្ចមង្ជបាលញ្ចមជ្ឈលិន្ទេនចត្រមង្សត្តមង្រាជាយតនំវន្ទេតំមុនិសេវិតំmost venerable mahasangha devotees friends of the I am very happy to give you a dhammadok in this occasion I thanks all the people who invite me to give this dhammadok in this temple modesto